មិត្តប្រាប្រាំប្រសិនបារដ្ឋាភិបាលសៀមបញ្ជូនបេសកជនរបស់ប្រជាសៀមទៅកម្ពុជាទោះតាមជើងទឹកឬជើងគោក្តីអញ្ញាធិការកម្ពុជានឹងមិនរារាំងផ្លូវជនទាំងនោះឡើយផ្ទុយទៅវិញកម្ពុជាត្រូវតែផ្តល់ការគោរពសពបែបយ៉ាងព្រមទាំងផ្តល់នូវទីកន្លែងនិងការកំសាន្តសប្បាយផ្សេងៗដល់ជននោះផង ប្រសិនបើមានជនជាតិសៀមណាចូលទៅកម្ពុជាជាលក្ខណៈឯកជនដែលជាសួរសុខទុក្ខញាតិមិត្តជាដើមកម្ពុជាមិនត្រូវរៀបចំទទួលទេតែត្រូវអនុញ្ញាតឲ្យគេធ្វើដំណើរតាមចិត្តចង់ប្រសិនបើមានមន្ត្រីសៀមណាបានប្រព្រឹត្តទោសកំហុសនៅកម្ពុជាឬក៏តាំងខ្លួនថាជាបេសកជនរបស់ប្រជាសៀមឬធ្វើការក្លែងបន្លំឬដាក់បញ្ជាណាមួយមានលក្ខណៈតឹងតែងជ្រុលហួស អញ្ញាធិការកម្ពុជានឹងខកខ្លួនជននោះហើយបញ្ជូនដំណឹងទៅក្រុងបាងកកប្រសិនបើអញ្ញាធិការកម្ពុជានឹងបេសកជនខ្មែរដទៃទៀតធ្វើដំណើរទៅក្រុងបាងកកជាលក្ខណៈផ្លូវការអញ្ញាធិការសៀមនឹងរកទីកន្លែងសមគួរឲ្យស្នាក់អាស្រ័យនៅនិងរៀបចំទទួលពួកគេដោយដែលភាគីកម្ពុជាធ្វើដែរប្រសិនបើបេសកជនខ្មែរនោះត្រូវគេបញ្ជូនឲ្យទៅទិញទំនិញឬក៏ធ្វើដំណើរជាលក្ខណៈឯកជន អញ្ញាធិការសៀមនឹងមិនរៀបចំទទួលទេតែអាចអនុញ្ញាតឲ្យធ្វើដំណើរក្នុងប្រទេសសៀមតាមចិត្តចង់មេត្រា 6ក្នុងករណីដែលអ្នកដឹកនាំខ្មែរទទួលមរណភាពហើយគ្មាននរណាម្នាក់ក្នុងចំណោមញាតិសន្តានរបស់អ្នកដឹកនាំនោះអាចមានសមត្ថភាពឡើងដឹកនាំជំនួសបានរដ្ឋាភិបាលសៀមនឹងពិភាក្សាជាមួយញាតិសន្តាននិងមន្ត្រីខ្មែរហើយប្រសិនបើទាំងអស់គ្នា ព្រមព្រៀងជាឯកច្ឆន្ទជ្រើសរើសនរណាម្នាក់ជននោះនឹងត្រូវតែងតាំងឲ្យធ្វើជាអ្នកដឹកនាំខ្មែរតាមទម្លាប់ដែលបានធ្វើកន្លងមកប៉ុន្តែប្រជាសៀមទ្រង់នឹងមិនតែងតាំងនរណាម្នាក់ដោយការជ្រើសរើសរបស់ព្រះអង្គតែម្នាក់នោះឡើយមាត្រា 7អ្នកដឹកនាំខ្មែរធ្លាប់តែទទួលការតែងតាំងពីក្រុងបាងកកក្នុងករណីដែលអ្នកដឹកនាំនេះទទួលមរណភាព ជនជាតិខ្មែរមិនអាចជ្រើសតាំងអ្នកដឹកនាំថ្មីដោយខ្លួនឯងបានឡើយពួកគេចាំបាច់ត្រូវបញ្ជូនដំណឹងទៅបាងកកជាមុនសិនហើយប្រសិនបើអាចរើសបេក្ខជនថ្មីបានប្រសិនបើជននោះបានទទួលការស៊ើបអង្កេតហើយឃើញថាស្មោះត្រង់និងមានសមត្ថភាពអាចដឹកនាំកម្ពុជាបានជននោះនឹងទទួលការតែងតាំងនិងទទួលគ្រឿងអិសរិយយសពីព្រះករុណាជាអម្ចាស់ព្រះចៅសៀម ទៅតាមទម្លាប់ដែលបានធ្វើពីមុនមកប្រសិនបើជនដែលជ្រើសរើសឲ្យធ្វើជាមេដឹកនាំថ្មីនោះមិនបានជាទីពេញចិត្តរបស់ប្រជារាស្ត្រទេតែគួរជាទីពេញចិត្តតែរបស់មន្ត្រីជាន់ខ្ពស់ជននោះក៏នឹងមិនត្រូវបានតែងតាំងជាមេដឹកនាំទេមេត្រា 8ខេត្ត 1ចំនួនរបស់សៀមមានខេត្ត បាត់ដំបងនិងទឹកដីទាំងឡាយក្រោមការគ្រប់គ្រងរបស់ខេត្តនេះ នឹងខេត្តសៀមរាបអង្គរដែលអ្នកអមចាស់នរាយរាមាធិបតីបានប្រគល់ឲ្យសៀមបែកមុខហើយនោះនឹងផ្ដាច់ចេញពីកម្ពុជាហើយត្រូវបានចាត់ទុកថាជាសម្បត្តិរបស់ប្រទេសសៀមចាប់តាំងពីគ.ស.1795 មកម្ល៉េះទឹកដីទាំងនោះរបស់កម្ពុជារួមទាំងតំបន់ព្រៃភ្នំដែលកាលពីដើមជាកម្មសិទ្ធិរបស់សៀមតែធ្លាប់មានចៅហ្វាយខេត្តខ្មែរនិងប្រជារាស្ត្រខ្មែររស់នៅ ពីដំបងមកព្រមទាំងខេត្តមួយចំនួនរបស់លាវនិងខាដែលមានព្រំប្រទល់ជាប់ប្រទេសកម្ពុជាហើយដែលធ្លាប់ជាកម្មសិទ្ធិរបស់ប្រទេសសៀមរាប់ចាប់ពីខេត្តស្ទឹងត្រែងនិងអត្តាបូទៅភាគខាងជើងតទៅអាញាធិការកម្ពុជានឹងមិនទាមទារឬធ្វើសេចក្តីប្រកាសណាមួយថាជាទឹកដីរបស់កម្ពុជាទេប្រសិនបើមានរឿងរ៉ាវអ្វីកើតឡើងទាក់ទងទៅនឹងទឹកដីទាំងនោះ ដែលតម្រូវឲ្យមានការចាត់ចែងសារជាថ្មីអញ្ញាធិការកម្ពុជានឹងខិតខំខ្នះខ្នែងដោះស្រាយដោយផ្ទាល់ជាមួយនឹងរដ្ឋទាំងនោះប៉ុន្តែបើរឿងរ៉ាវទាំងនោះមិនអាចចាត់ចែងបានទេត្រូវបញ្ជូនដំណឹងនោះទៅក្រុងបាងកកដើម្បីធ្វើការសម្រេចមួយដោយយុត្តិធម៌អញ្ញាធិការកម្ពុជានឹងមិនត្រូវធ្វើការបង្ខិតបង្ខំឬគំរាមកំហែងអញ្ញាធិការខេត្តទាំងនោះដោយប្រើអំណាចរបស់ខ្លួនឡើយប្រសិនបើខេត្តណាមួយរបស់សៀម ឬក៏ខេត្តដែលជាសម្បត្តិរបស់សៀមណាដែលមានព្រំប្រទល់នឹងកម្ពុជាងើបបះបោប្រឆាំងនឹងសៀមអញ្ញាធិការកម្ពុជានឹងបញ្ជូនដំណឹងទៅក្រុងបាងកកជាបន្ទាន់
ហើយគ្មានកលៈទេសៈណាមួយដែលកម្ពុជាចូលដៃជាមួយនឹងក្រុមបះបោទាំងនោះឡើយ លោកអ្នកស្ដាប់ជាទីមេត្រីដោយពេលវេលាមានកំណត់យើងខ្ញុំសូមស្នើការរៀបរាប់សន្ធិសញ្ញាខ្មែរស៊ីមចុះថ្ងៃទី1ខែធ្នូឆ្នាំ1863តែត្រឹមនេះសិនសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ការរៀបរាប់នេះជាបន្តទៀតនៅសប្ដាហ៍ក្រោយ Mitra Prambun, Mien Junjit Orop, India, Arab, Neng Chen Chicharan Dai Chul Tekrong Kompot, Rư Odong Mien Chey, Dam Bay Thu Chum Nuoy Rup Sai Sasna. Chun Borate Teng Nuh Neng Trau Ananyat Oi Sna Nau, Neng Thu Dom Nau Teu Ti Kon Lai Na, Dai L Anyatho Kampuchea, Ai Thini Swatapheap Oi Puok Ke Ban. Puok Ke Neng Trau Ananyat Oi Teng, Rư Chul Dai Samrap Sna Asrai Nau, ឬសម្រាប់ធ្វើជំនួយនៅកម្ពុជានៅទីកន្លែងណាក៏បានតាមដែលអាញាធរកម្ពុជាគិតថាសមរម្យហើយស្ថិតក្នុងក្របខណ្ឌមួយដែលបានចែងក្នុងសន្ធិសញ្ញារវាងប្រទេសសៀមនិងជាតិបរទេសទាំងនោះប្រសិនបើជនជាតិបរទេសទាំងនោះមានទំនាស់ឬមានការប្តឹងប្តល់ចំពោះជនជាតិកម្ពុជាអាញាធរកម្ពុជានឹងស្រាវជ្រាវហើយដោះស្រាយរឿងរ៉ាវទាំងនោះដោយយុត្តិធម៌ ប្រសិនបើជនបរទេសទាំងនោះមិនព្រមគោរពតាមការសម្រេចចិត្តឬក៏មានជនបរទេសណាប្រព្រឹត្តអំពើខុសឆ្គងនឹងច្បាប់កម្ពុជាអាញាធរកម្ពុជានឹងមិនផ្តន្ទាទោសគេតាមច្បាប់របស់កម្ពុជាទេប៉ុន្តែត្រូវបញ្ជូនដំណឹងនោះទៅទីក្រុងបាងកកដោយបញ្ជាក់ច្បាស់ពីឈ្មោះនិងជាតិសាសន៍របស់ជនល្មើសនោះផងរដ្ឋមន្ត្រីសៀមនឹងធ្វើទំនាក់ទំនងជាមួយនឹងស្ថានកុងស៊ុល ในประเทศบัชชนละเมินนุให้คัดคำดัสรายเรื่องรายแต่งนุประสันบัชชนบริเตแต่งนุประดังต่อว่าเตสถานกองสูลระบอบเกณฑ์ในกรองบางเกาะให้ต่อว่าดอลอาญาโทซิมจมพัวกาเกียบสังกัดปีสำนักกัมพูชีหรือเตรียมตีเอาอาญาโทซิมโรคจุดติดทัวเอาไว้กลายได้รัฐบาลซิมเตรียมบานประดอลดำเนินนี้หายหนึ่งบรรจุนประเรียจซาตามเปสกะจุนปีเซ ដើម្បីទៅធ្វើការស៊ើបអង្កេតរកការពិតលើករណីប្តឹងផ្ដាល់នោះអាញាធរកម្ពុជានឹងឆ្លើយតបដោយមិនដំអែដំអងឡើយហើយនឹងផ្ដល់នូវសេចក្តីរាយការណ៍ទៀងត្រង់មួយហើយនឹងមិនបង្កឧបសគ្គដល់ទេសកជនរបស់ព្រះរាជាសៀមឡើយក្នុងការស៊ើបអង្កេតនោះកម្ពុជាអាចបញ្ជូនមន្ត្រីរបស់ខ្លួនទៅក្រុងបាងកកដើម្បីឡើងការពារនៅចំពោះមុខអ្នកដើមចោតនៅពេលដែលរដ្ឋាភិបាលសៀម នឹងស្ថានកុងស៊ុលនៃភៀកីដាំចោតបានធ្វើការសម្រេចទៅលើរឿងក្តីក្តាំងនោះស្រួចហើយអាញាធរកម្ពុជានឹងត្រូវគោរពតាមដែរហើយនឹងត្រូវប្រកាន់អេរយាបត្តយ៉ាងណាកុំឲ្យចំណងមិត្តភាពរវាងប្រទេសសៀមនិងជាតិដែលកម្ពុជាមានទំនាស់ជាមួយនោះអាចចុះថមថយបានព្រោះជាតិទាំងនោះបានចុះសន្ធិសញ្ញាមិត្តភាពជាមួយនឹងប្រទេសសៀមមិត្រា 10 តើតោងទៅនឹងសួយសារអកដែលកម្ពុជាមានទំលាប់ផ្ញើផ្សាយព្រះមហាក្សត្រសៀមក្នុងករណីដែលមានឧបសគ្គណាមួយដូចជាមានសង្គ្រាមឬព្រឹត្តិការណ៍អ្វីផ្សេងទៀតដែលរារាំងកម្ពុជាមិនអោយបញ្ជូនសួយសារអកដល់ប្រទេសសៀមបានក្នុងរយៈពេលមួយឆ្នាំឬពីរឆ្នាំកម្ពុជាត្រូវធ្វើលិខិតស្នើសុំពន្យាពេលមួយទៅប្រទេសសៀមរហូតដល់កម្ពុជាអាចមានឱកាសបញ្ជូនសួយសារអកឡើងវិញបាន រដ្ឋាភិបាលសៀមនិងក្រុងសាក់ស៊ូមន្ត្រីកម្ពុជាដែលទទួលបន្ទុកនាំសួយសារអាករមកនោះលើការងារផ្សេងៗតាក់ទងទៅនឹងកម្ពុជាហើយនឹងផ្ដល់ប្រាក់កាសនិងសម្លៀកបំពាក់ឲ្យសមស្របទៅតាមយុសសាររបស់មន្ត្រីនោះព្រះចៅសៀមក៏នឹងទ្រង់ប្រទានអំណោយដល់អាញាធរកម្ពុជាវិញតាមទម្លាប់ដែលបានធ្វើពីមុនមកមេត្រា 11 ខេត្តពោធិ៍សាត់និងខេត្តកំពង់ស្វាយ
រួមជាមួយនឹងខេត្តបាត់ដំបងនិងសៀមរាបព្រមទាំងប្រជានុរាស្ត្ររស់នៅក្នុងខេត្តពោធិ៍សាត់និងកំពង់ស្វាយធ្លាប់មានទំនាក់ទំនងនិងធ្លាប់បានផ្ដល់ផលប្រយោជន៍គ្នាទៅវិញទៅមកជាមួយនឹងខេត្តបាត់ដំបងនិងខេត្តសៀមរាបអង្គព្រះនរោត្តមនិងព្រះហរិរាជជដានៃត្រង់បានផ្ញើសារលិខិតទូលព្រះករុណាប្រជាសៀមរួចបានថ្វាយខេត្តពោធិ៍សាត់ នឹងកំពង់ស្វាយដល់ព្រះករុណាព្រះចៅសៀមរួចហើយលិខិតឆ្លងឆ្លើយនោះចុះថ្ងៃ13រោចខែផល្គុនឆ្នាំចចុលស័ក1262ត្រូវនឹងថ្ងៃទី2ខែមិនិនាគ្រិស្តសករាឆ្នាំ1863ហើយសារលិខិតនេះត្រូវបានតម្កល់ទុកនៅទីក្រុងបាងកកនៅគ្រានោះព្រះករុណាព្រះចៅសៀមទ្រង់មានព្រះបន្ទូលថា ខេត្តពោធិ៍សាត់និងខេត្តកំពង់ស្វាយផ្ដល់ផលប្រយោជន៍ធំធេងណាស់ដល់កម្ពុជាព្រះចៅសៀមនឹងមិនទទួលយកខេត្រទាំងពីរនោះផ្ដាច់ទេព្រះអង្គទ្រង់ប្រគល់ឲ្យកម្ពុជាវិញព្រះរាជសារបស់ព្រះចៅសៀមឆ្លើយតបទៅវិញនេះចុះថ្ងៃទី2រោចខែពិសាខឆ្នាំកុលត្រូវនឹងថ្ងៃទី5ខែមេសាគ្រិស្តសករាឆ្នាំ1863ព្រះចៅសៀមទ្រង់មានប្រតីមេត្តាករុណា ដល់អង្គព្រះនរោត្តមនិងព្រះហរិរាជជដានៃដែលធ្លាប់មានទំនាក់ទំនងស្និទ្ធស្នាលជាមួយនឹងប្រជាសៀមជាយូរមកហើយដូច្នេះព្រះអង្គប្រគល់ខេត្រទាំងនោះឲ្យកម្ពុជាវិញដើម្បីឲ្យកម្ពុជាអាចទាញយកផលប្រយោជន៍ពីខេត្រទាំងនោះជៀសជាងទុកឲ្យប្រទេសសៀមទទួលយកខេត្រទាំងពីរនោះកាន់កាប់ខ្លួនឯង ប្រសិនបើអ្នកដឹកនាំនឹងអាជ្ញាធរខ្មែរអនុវត្តតាមព្រះរាជបំណងរបស់ព្រះចៅសៀមបានល្អព្រះអង្គនឹងទុកខេត្តពោធិ៍សាត់និងកំពង់ស្វាយនោះឲ្យកម្ពុជាកាន់កាប់ដដែលក៏ប៉ុន្តែប្រសិនបើអ្នកទាំងនោះអនុវត្តតាមព្រះរាជបំណងរបស់ព្រះរាជាសៀមមិនបានល្អទេឬក៏ធ្វើឲ្យព្រះចៅសៀមអាក់អន់ព្រះទ័យខេត្តទាំងពីរនោះនឹងត្រូវដកហូតយកធ្វើជាសម្បត្តិរបស់សៀមជាមួយនឹងខេត្តបាត់ដំបងសៀមរាបវិញ ដើម្បីឲ្យខេត្តនោះនឹងប្រជានុរាស្ត្រនៃខេត្រទាំងនោះបានសម្បូរសប្បាយនិងមានរបៀបរៀបរយនៅពេលដែលប្រជាសៀមត្រង់មានបំណងយកខេត្រទាំងនោះមកវិញមន្ត្រីខ្មែរនិងមន្ត្រីរាងដំណើរការនោះទេត្បិតខេត្តទាំងពីរនេះត្រូវអង្គព្រះនរោត្តមនិងព្រះហរិរាជជដានៃត្រង់មានព្រះរាជបំណងបែបនេះហើយត្រង់បានបញ្ជូនសារថ្វាយប្រជាសៀមអំពីរឿងនោះរួចស្រេចហើយ នៅពេលដែលអាជ្ញាធរកម្ពុជាបញ្ជូនដំរីផ្សាំងចូលព្រៃដើម្បីធ្វើជាធ្នាក់តាក់ដំរីព្រៃហើយប្រសិនបើគេបានប្រទះដំរីសទោះជាញីឬឈ្មោលឬដំរីណាដែលមានពណ៌ប្លែកព្រមទាំងមានម្រាមជើងគ្រប់គ្រាន់ដំរីទាំងនោះគឺជាដំរីការរបស់ព្រះករុណាព្រះចៅសៀមអាជ្ញាធរកម្ពុជានិងមិនលាក់កំបាំងហេតុការណ៍ទាំងនោះទេតែត្រូវផ្ញើដំណឹងនោះថ្វាយព្រះចៅសៀម ដោយដែលសមណរដ្ឋដតីទៀតធ្លាប់បានធ្វើយើងអង្គព្រះនរោត្តមអង្គព្រះហរិរាជជដានៃព្រមទាំងព្រះញាតិវង្សានុវង្សនិងសេនាបតីមន្ត្រីផងទាំងពួងបានធ្វើសន្ធិសញ្ញានេះឡើងដោយភក្តីភាពជាមួយនឹងពញារតវារានុគុណនិងពញាព្រះជិនបុរីដោយប្រថាប់ត្រាកម្ពុជាហើយធ្វើឡើងជាបីច្បាប់ពញារតវារានុគុណនឹងនាំយកសន្ធិសញ្ញានោះទៅក្រុងបាងកក ដើម្បីសូមការព្រមព្រៀងនិងសច្ចាប័នពីព្រះករុណាព្រះចៅសៀមហើយបន្តមកសន្ធិសញ្ញានោះនឹងបញ្ជូនមកកម្ពុជាវិញហើយនឹងចាប់មានប្រសិទ្ធភាពពីពេលនោះតទៅសន្ធិសញ្ញាខ្មែរសៀមនេះ បានត្រូវព្រះបាទនរោត្តមធ្វើឡើងយ៉ាងសម្ងាត់បំផុតដោយមិនអោយបារាំងដឹងឡើយសន្ធិសញ្ញាថ្មីនេះបានចាត់ទុកព្រះមហាក្សត្រខ្មែរ
ត្រឹមតែជាចៅហ្វាយខេតម្នាក់តែប៉ុណ្ណោះពាក្យពេចន៍និងខ្លឹមសារដែលបានចែងក្នុងសន្ធិសញ្ញានោះបង្ហាញយ៉ាងច្បាស់នៅគោលបំណងរបស់សៀមក្នុងការបញ្ចុះព្រះឋានៈរបស់បរិជាខ្មែរនិងរំលាយទឹកដីខ្មែរឲ្យទៅជារបស់សៀមគេប្រើត្រឹមតែពាក្យអ្នកដឹកនាំខ្មែរតែប៉ុណ្ណោះនៅក្នុងសន្ធិសញ្ញានោះពេលគេនិយាយយោងទៅដល់ព្រះមហាក្សត្រខ្មែរ នៅក្នុងទំនាក់ទំនងរដ្ឋបាលជាមួយសៀមវិញអ្នកដឹកនាំខ្មែរត្រូវធ្វើការតាក់ទងដោយផ្ទាល់ជាមួយចៅហ្វាយខេត្តសៀមណាមួយយោងតាមមាត្រាទី8នៃសន្ធិសញ្ញានេះខេត្តបាត់ដំបងសៀមរាបអង្គរត្រូវបានខ្លាយជាទឹកដីសៀមផ្ដាច់មុខហើយបន្ថែមលឿននោះមាត្រាទី11បានចែងថាសៀមមានសិទ្ធិរឹបអូសយកខេត្តពោធិ៍សាត់និងខេត្តកំពង់ស្វាយទៀតក្នុងករណីដែលអ្នកដឹកនាំខ្មែរ អនុវត្តការងារតាមព្រះរាជបំណងរបស់ព្រះចៅសៀមមិនបានល្អឬធ្វើឲ្យព្រះចៅសៀមថ្នាំងថ្នាក់ព្រះទេសន្ធិសញ្ញានេះបានទទួលសច្ចាប័នពីព្រះមហាក្សត្រសៀមនៅថ្ងៃច័ន្ទទី16ខែមករាឆ្នាំ1864បារាំងមិនបានដឹងអំពីការចុះសន្ធិសញ្ញាខ្មែរសៀមនេះភ្លាមទេ ទោះបីជាបារាំងបានចាត់ឲ្យមានតំណែងរបស់ខ្លួនធ្វើការប្រចាំនៅរាជធានីឧដុង្គក៏ដោយរហូតដល់ខែកញ្ញាឆ្នាំ1867ពលគឺ9ខែក្រោយមកតើបារាំងបានឈុតឈ្លៀបអំពីតំណែងនេះតាមព័ត៌មានជាភាសាអង់គ្លេសចេញផ្សាយនៅក្រុងសង្ហបុរីអេណោះទៅវិញក្រោយបានទទួលដំណឹងនេះ បារាំងក៏ចាប់ផ្ដើមមានប្រតិកម្មប្រឆាំងនឹងប្រទេសសៀមនិងប្រទេសខ្មែរប្រតិកម្មរបស់បារាំងទាំងនោះបានជំរុញឲ្យមានកិច្ចព្រមព្រៀងបារាំងសៀមថ្មីមួយទៀតដែលបារាំងបានទទួលស្គាល់ជាផ្លូវការថាខេត្តបាត់ដំបងសៀមរាបអង្គរជាខេត្តរបស់ថៃបារាំងក៏បានគម្រាមកំហែងថានឹងធ្វើរដ្ឋប្រហារទម្លាក់ព្រះបាទនរោត្តមពីតំណែងក្នុងករណីដែលព្រះអង្គមិនធ្វើតាមបារាំង យើងនឹងរៀបរាប់ព្រឹត្តិការណ៍ទាំងនេះរបស់បារាំងព្រមទាំងព្រឹត្តិការណ៍សំខាន់ៗដទៃទៀតដែលកើតមានឡើងនាដំណាក់កាលនោះជួបលោកអ្នកនាងស្ដាប់ជាបន្តទៅទៀតនៅសប្ដាហ៍ក្រោយ ថ្ងៃទី2ខែកុម្ភៈឆ្នាំ 1864 តំណាងរបស់បារាំងលោកឌូដាដេឡាក្រេដែលប្រចាំការនៅរាជវាំងអូដុងមានជ័យបានថ្វាយដំណឹងដល់ព្រះបាទនរោត្តមថាសន្ធិសញ្ញាខ្មែរបារាំងចុះថ្ងៃទី 11ខែសីហាឆ្នាំ1863នោះទើបបានទទួលសច្ចាប័នពីព្រះចៅបារាំងហើយកំពុងតែបញ្ជូនមកកម្ពុជាថ្វីត្បិតតែពេលនោះ បារាំងមិនទាន់បានដឹងអំពីការចុះសន្ធិសញ្ញាជាសម្ងាត់រវាងព្រះបាទនរោត្តមនិងសៀមក៏ដោយការបង្កើនគំនាបសង្កត់របស់សៀមមកលើព្រះរាជវាំងខ្មែរបានធ្វើឲ្យបារាំងមានការព្រួយបារម្ភក្រែងកម្ពុជាដោះដៃចេញពីសៀមមិនរួចស្ថានភាពរបស់ព្រះបាទនរោត្តមក៏មិនសូវខុសពីស្ថានភាពរបស់ព្រះបាទអង្គឌួងព្រះបិតារបស់ព្រះអង្គដែលស្ថិតក្រោមការប្រទានប្រទង់របស់សៀមនិងវៀតណាមដែរ ពេលនេះព្រះបាទនរោត្តមស្ថិតនៅក្រោមការគៀបសង្កត់ពីសៀមនិងបារាំងជាប្រទេសមហាអំណាចពីរដែលព្រះអង្គបានចុះសន្ធិសញ្ញាព្រមព្រៀងប្រគល់ប្រទេសជាតិឲ្យនៅក្រោមអាណាព្យាបាលរបស់គេរួចទៅហើយសៀមមានសញ្ញាបត្រជាគន្លឹះច្រើនជាងបារាំងក្នុងលបែងអូទាញខ្មែរឲ្យនៅក្រោមឥទ្ធិពលរបស់ខ្លួននេះទី1 សៀមជាអ្នករក្សាទុកនៅគ្រឿងបញ្ចកកតុភណ្ឌរបស់ព្រះមហាក្សត្រខ្មែរដែលជាគ្រឿងមិនអាចខ្វះបានស
សម្រាប់ផ្ដល់ភាពស្របច្បាប់ក្នុងការឡើងគ្រងរាជ្យរបស់ព្រះរាជាបើសៀមមិនប្រគល់គ្រឿងបញ្ចកកតុភ័ណ្ឌរបស់ព្រះមហាក្សត្រខ្មែរពីក្រុងបាងកកមកទេព្រះបាទនរោត្តមក៏មិនអាចឡើងគ្រងរាជ្យដោយស្របច្បាប់បានដែរព្រះបាទនរោត្តមទ្រង់បានស្នើឲ្យសៀមប្រគល់គ្រឿងបញ្ចកកតុភ័ណ្ឌមកឲ្យខ្មែរវិញជាច្រើនដងតែសៀមមិនព្រមផ្ទុយទៅវិញ ក្នុងគោលបំណងបន្តការក្រោបក្តាប់កម្ពុជាតែម្នាក់ឯងនិងដើម្បីបញ្ជៀសកម្ពុជាកុំឲ្យធ្លាក់ទៅក្នុងឥទ្ធិពលបារាំងបានសៀមបានយាងប្របាទនរោត្តមទៅក្រុងបាងកកដើម្បីធ្វើពិធីរាជាភិសេកនិងទទួលគ្រឿងបញ្ចកកតុភ័ណ្ឌនៅទីនោះវិញដោយមានការគៀបសង្កត់ជាបន្តបន្ទាប់ពីសៀមព្រះបាទនរោត្តមក៏សម្រេចព្រះទ័យរៀបចំដំណើរទៅកម្ពុជាដែលជាក្រុងកំពង់ផែសមុទ្រ សាងឡើងក្នុងរជ្ជកាលព្រះបាទអង្គឌួងដែលជាព្រះបិតារបស់ព្រះអង្គដើម្បីបន្តដំណើរតាមជើងទឹកទៅក្រុងបាងកកការធ្វើដំណើរនេះស្ថិតក្រោមកិច្ចការពារយ៉ាងម៉ត់ចត់ពីសំណាក់កងទ័ពសៀមពេលបានដឹងព័ត៌មានពីការចេញដំណើររបស់ព្រះបាទនរោត្តមនេះភ្លាមតំណាងរបស់បារាំងលោកឌូដាដេឡាហ្គ្រេបានព្យាយាមរារាំងព្រះរាជដំណើរនេះដោយបានព្រមានថាបើព្រះបាទនរោត្តមរឹងទទឹង នោះព្រះអង្គនឹងទទួលនៅបច្ច័យអក្រក់ជាមិនខានទោះបីជាមានការព្រមានពីបារាំងយ៉ាងណាក៏ដោយនៅថ្ងៃទី3ខែមីនាឯកសារខ្លះថាខែមេសាឆ្នាំ1864ព្រះនរោត្តមបានសម្រេចប្រតិយចេញដំណើរទៅក្រុងបាងកកលោកឌូដាដេឡាហ្គ្រេក៏មានប្រតិកម្មតបតវិញភ្លាមដែរលោកបាននាំទ័ពមកឡោមព័ទ្ធព្រះរាជវាំងឧដុង្គមានជ័យព្រមទាំងដោតទង់ជាតិបារាំង ពីមុខព្រះរាជវាំងនោះផងលោកឌូដាដេឡាហ្គ្រេថែមទាំងបានថ្លែងប្រាប់នាម៉ឺនសពមុខមន្ត្រីខ្មែរដែលនៅប្រចាំការក្នុងព្រះរាជវាំងថាបារាំងធ្វើនេះដើម្បីបញ្ជាក់ថាបារាំងមិនព្រមលះបង់សិទ្ធិរបស់ខ្លួនទៅលើប្រទេសកម្ពុជាបានងាយស្រួលនោះទេនៅពេលដែលក្បួនព្រះរាជដំណើររបស់ព្រះបាទនរោត្តមកំពុងតែតម្រង់ឈ្មោះទៅកម្ពុជាក្បួនកប៉ាល់បារាំងចំនួន 5 គ្រឿង អមដោយទាហានជើងទឹកចំនួន100នាក់ផងក៏បានចេញដំណើរពីក្រុងព្រៃនគរឡើងមកកម្ពុជាហើយបានធ្វើវឌ្ឍនកិច្ចដែលបានបាញ់កំភ្លើងឡើងទៅលើដើម្បីបង្ហាញនៅធម្មភាពនិងវត្តមានរបស់ខ្លួននៅក្រុងឧដុង្គមានជ័យដែរស្នងកំភ្លើងបារាំងបានលន់លឺដល់ព្រះបាទនរោត្តមហើយបានធ្វើឲ្យព្រះអង្គបង្ខំព្រះទ័យបញ្ជាក្បួនព្រះរាជដំណើរថយត្រឡប់ទៅក្រុងឧដុង្គវិញ កងទ័ពសៀមដែលនៅអមដំណើរព្រះបាទនរោត្តមក៏មិនមានប្រតិកម្មអ្វីប្រឆាំងនឹងបារាំងវិញដែរត្រឡប់មកដល់ព្រះរាជវាំងឧដុង្គមានជ័យមិនបានប៉ុន្មានថ្ងៃផងនៅថ្ងៃទី 12 ខែមេសា ឆ្នាំ 1860ដដែលលោកឌូដាដេឡាហ្គ្រេក៏បាននាំយកសន្ធិសញ្ញាខ្មែរបារាំងដែលទើបបានទទួលការផ្ដល់សច្ចាប័នពីព្រះចៅណាប៉ូលេអុងរួចមកថ្វាយព្រះបាទនរោត្តមហើយពិធីប្តូរសន្ធិសញ្ញាជាផ្លូវការ ក៏បានរៀបចំឡើងនាគ្រានោះដែរបន្ទាប់ពីនោះបារាំងក៏ចាប់ផ្ដើមធ្វើការចរចាយ៉ាងមមាញឹកជាមួយសៀមហើយទីបំផុតភាគីទាំងពីរក៏សុខចិត្តសម្របសម្រួលគ្នាសៀមបានសុខចិត្តលះបង់ប្រទេសកម្ពុជាឲ្យទៅបារាំងកាន់កាប់តែឯងហើយដើម្បីជាថ្នូរចំពោះសៀមវិញបារាំងសុខចិត្តទទួលស្គាល់ការកាត់ផ្ដាច់យកខេត្តខ្មែរគឺខេត្តបាត់ដំបងនិងសៀមរាបអង្គររបស់សៀមគឺចាប់តាំងពីពេលនោះមកហើយ ក្រោយពេលដែលបារាំងនិងសៀមចរចាត្រូវគ្នាដើម្បីបែងចែកប្រទេសកម្ពុជាកាន់កាប់ហើយប្រទេសទាំងពីរនេះក៏បានចាត់ចែងពិធីរាជាភិសេកព្រះបាទនរោត្តមឲ្យឡើងសោយរាជ្យជាព្រះមហាក្សត្រគ្រប់គ្រងរាជាភិសេកនៅថ្ងៃទី 3 ខែមិថុនាឆ្នាំ 1864បារាំងដែលជាអាណាព្យាបាលថ្មីនៃប្រទេសកម្ពុជាមាននីតិជាអ្នកបំពាក់មកុដរាជ្យថ្វាយព្រះបាទនរោត្តមចំណែកសៀមវិញ
ជាអ្នកផ្ដល់ព្រះនាមសម្រាប់ឡើងគ្រងរាជ្យថ្វាយព្រះអង្គថាព្រះបាទនរោត្តមព្រំបរិរៈជំនួសព្រះនាមអង្គវតីឬអង្គច្រឡឹងដែលជាព្រះនាមកំណើតរបស់ព្រះអង្គនោះបន្ទាប់ពីបានឡើងគ្រងរាជ្យសម្បត្តិហើយគ្រោះថ្នាក់ក្នុងការដណ្ដើមរាជ្យសម្បត្តិពីសំណាក់ព្រះអនុជរបស់ព្រះអង្គគឺព្រះអង្គម្ចាស់វៃវុត្ថាឬស៊ីវុត្ថានិងព្រះអង្គម្ចាស់ស៊ីសវត្ថលែងសូវចោទជាបញ្ហាទៀតហើយក៏ប៉ុន្តែនៅពេលន
ក្រោមការដឹកនាំរបស់អាចារ្យស្វានិងពូកំបោនទាំងអាចារ្យស្វានិងពូកំបោននេះសុទ្ធតែបានតាំងខ្លួនថាជាប់ពុជពួងស្ដេចទាំងពីរនាក់អាចារ្យស្វាបានតាំងខ្លួនថាជាបុត្រារបស់ព្រះបាទអង្គអឹមនាមព្រះអង្គភឹមឯពូកំបោវិញបានតាំងខ្លួនថាជាចៅរបស់ព្រះអង្គច័ន្ទលោកបណ្ឌិតសាស្ត្រាចារ្យមីលតុនអូសប៊នបានសរសេរថាការតាំងខ្លួនរបស់អាចារ្យស្វានឹងពូកំបោននេះមិនពិតទេហើយថាអាចារ្យស្វានេះជាអតីតខ្ញុំបំរើរបស់មន្ត្រីម្នាក់នៅឧដុង្គតែប៉ុណ្ណោះចំណែកឯពូកំបោវិញមានដើមកំណើតជាជនជាតិគួយដែលជាជនជាតិភាគតិចមួយក្រុមរស់នៅតំបន់ព្រៃភ្នំនៃប្រទេសកម្ពុជាក៏ប៉ុន្តែបើតាមឯកសារលោកត្រង់ងារថាពូកំបោជាអតីតព្រះសង្ឃមួយអង្គមានដើមកំណើតនៅខេត្តរូងដំរីឯណោះទៅវិញតែទោះជាយ៉ាងណាក៏ដោយ ការតាំងខ្លួនថាជាពូជពងស្ដេចរបស់មេចលនាបះបោទាំងពីរនេះបានអូសទាញប្រជារាស្ត្រឲ្យចុះចូលជាមួយខ្លួនយ៉ាងច្រើនត្បិតប្រជារាស្ត្រខ្មែរនៅមានជំនឿនិងគោរពបូជាស្ដេចថាជាទេវរាជគឺអតីតភពនិងស្ដេចផងនៅឡើយទំលាប់តាំងខ្លួនជាពូជពងស្ដេចរបស់ចលនាអ្នកតស៊ូដើម្បីអូសទាញប្រជារាស្ត្រនេះនៅបន្តកើតមាននៅក្នុងសង្គមខ្មែររហូតមកដល់សព្វថ្ងៃនេះ ឯកសារប្រវត្តិសាស្ត្រមួយចំនួនជាពិសេសឯកសារដែលតាក់តែងឡើងដោយរបបកុម្មុយនីសបានចាត់ទុកអាចារ្យស្វានិងពូកំបោថាជាជនបដិវត្តន៍ជនស្នេហាជាតិហ៊ានងើបឡើងតស៊ូប្រឆាំងនឹងរបបសក្តិភូមិរាជានិយមផងនិងតស៊ូរើបម្រាស់ពីនឹមអាណានិគមនិយមបារាំងផងក៏ប៉ុន្តែឯកសារដទៃទៀតបានចាត់ទុកអាចារ្យស្វានិងពូកំបោថាជាជនល្មមអំណាចចង់ដណ្ដើមរាជសម្បត្តិទៅវិញឯកសារម្ចាស់ស្រ្តីមាលីកាសរសេរថាអាចារ្យស្វានេះ ធ្លាប់ដើរអួតអាងថាខ្លួនជាមនុស្សមានបុណ្យខ្លាំងពូកែហើយត្រូវបានគេចាប់ខ្លួនផ្សាយព្រះបាទនរោត្តមម្ដងរួចទៅហើយកាលពីឆ្នាំ 1859 តែត្រូវព្រះបាទនរោត្តមទ្រង់ប្រទានលើកលែងទោសឲ្យវិញតាំងពីពេលនោះមកអាចារ្យស្វាក៏បានទៅបញ្ចុះបញ្ចូលរាស្ត្រនៅខេត្តមួយចំនួននៃភាគខាងក្រោមដែនដីសណ្ដទន្លេមេគង្គមានខេត្តទៀមមាត់ជ្រូកនិងខេត្តត្រៀងជាដើមនៅឆ្នាំ 1864 ទ័ពអាចារ្យស្វាវាយកបានខេត្តត្រៀងហើយលើកឈ្មោះមកភ្នំពេញទៀតក៏ប៉ុន្តែត្រូវទ័ពបារាំងវាយបង្ក្រាបហើយត្រូវដកថយទៅខេត្តមាត់ជ្រូកវិញឃើញដូច្នេះលោករ៉ូសដែលជាទេសាភិបាលដែនដីកូសាំងស៊ីនបានធ្វើអន្តរាគមន៍តាមសំណើរបស់លោកឌូដាដេឡាក្រេឲ្យអាជ្ញាធរវៀតណាមប្រគល់ខ្លួនអាចារ្យស្វាឲ្យទៅបារាំងនៅថ្ងៃទី 19 ខែសីហាឆ្នាំ 1864បារាំងចាប់ខ្លួនអាចារ្យស្វាបាន ហើយបញ្ជូនខ្លួនទៅឃុំឃាំងនៅកោះត្រឡាចអាចារ្យស្វាត្រូវគេជឿថាបានស្លាប់បាត់បង់ជីវិតនៅក្នុងមន្ទីរឃុំឃាំងនៅកោះត្រឡាចនោះឯងពូកំបោក៏មានវាសនាមិនខុសពីអាចារ្យស្វាប៉ុន្មានដែរពីដំបូងចលនាតស៊ូរបស់ពូកំបោបានទទួលការគាំទ្រពីប្រជារាស្ត្រយ៉ាងច្រើនលោកសាស្ត្រាចារ្យមីលធុនអូសប៊នបានអះអាងថាពូកំបោ មានអ្នកគាំទ្ររហូតដល់រាប់ម៉ឺនអ្នកឯណោះនៅចន្លោះឆ្នាំ1865និងឆ្នាំ1866ពូកំបោដណ្ដើមបានជោគជ័យដល់គួរឲ្យកត់សម្គាល់នៅខេត្តភាគខាងកើតមួយចំនួននៃប្រទេសមានខេត្តបាភ្នំនិងរូងដំរីជាដើមក៏ប៉ុន្តែនៅទីបំផុតពូកំបោត្រូវទ័ពព្រះអង្គម្ចាស់ស៊ីសវត្តវាយបង្ក្រាបបានហើយត្រូវគេប្រហារជីវិតនៅខែវិច្ឆិកា ឯកសារខ្លះថានៅខែធ្នូនៃឆ្នាំ 1867
ទន្ទឹមគ្នានឹងពេលដែលបារាំងបានចូលរួមជួយកម្ចាត់ចលនារបស់បារបស់អាចារ្យស្វានិងពូកំបោរព្រះបាទនរោត្តមក៏បានចាប់ផ្ដើមបង្កើនការទុកចិត្តទៅលើបារាំងផ្ទុយពីព្រះបាទនរោត្តមវិញបារាំងបានវាយតម្លៃព្រះបាទនរោត្តមថាមិនសូវមានព្រះតម្រិះវៀងវៃហើយថាព្រះបាទនរោត្តមនេះធ្លាប់បានក្បត់ចិត្តនឹងបារាំងដោយបានចុះកិច្ចព្រមព្រៀងជាសម្ងាត់ជាមួយសៀមកាលពីថ្ងៃទី1ធ្នូឆ្នាំ1863 លោកសាស្ត្រាចារ្យមីលធុនអូស្បូនបានកត់សម្គាល់ត្រង់ចំណុចនេះថាក្រៅពីមានការមិនទុកចិត្តលើព្រះបាទនរោត្តមប្រកាសដែលបារាំងចង់លើកឲ្យព្រះអង្គម្ចាស់ស៊ីសវ័តឡើងគ្រងរាជ្យជំនួសនោះជាលេះមួយរបស់បារាំងក្នុងការគម្រាមព្រះបាទនរោត្តមឲ្យធ្លាយបាត់បង់រាជបល្ល័ង្កទៅព្រះអនុជរបស់ព្រះអង្គផងដែរគាត់ជូនពេលដែលព្រះអង្គម្ចាស់ស៊ីវុត្ថាដែលជាព្រះអនុជម្ដាយទីទីតែរួមព្រះបិតាជាមួយព្រះបាទនរោត្តម បានលោកធ្វើការចរចាជាសម្ងាត់ជាមួយបារាំងផងលោកអូដាំលីវីរ៉ូសពេលសភិបាលស្ដីទីនៃដែនដីគូសាំងស៊ីនក៏បានធ្វើសំណើទៅលោកឆាសស៊ូលូឡូបារដ្ឋមន្ត្រីក្រសួងទទួលបន្ទុកកិច្ចការអាណានិគមបារាំងសូមលើកព្រះអង្គម្ចាស់ស៊ីសវ័តឲ្យឡើងគ្រងរាជ្យជំនួសព្រះបាទនរោត្តមវិញលោកអូដាំលីវីរ៉ូសគិតថាព្រះអង្គម្ចាស់ស៊ីសវ័តមានប្រាជ្ញាឆ្លៀសវៃជាងព្រះបាទនរោត្តមហើយមានប្រជាប្រិយភាពជាមួយប្រជារាស្ត្រ ជាងព្រះបាទនរោត្តមផងដែរចំណែកលោកឌូដាដូឡាក្រេវិញមិនមានមតិស្របជាមួយនឹងលោកទេសាភិបាលស្ដីទីអូដាំនីវីរ៉ូសទេតែលោកក៏មិនមានមាត់កអ្វីដែរនៅឆ្នាំ1768ការពិភាក្សាគ្នាជាដំបូងអំពីលទ្ធភាពដកព្រះបាទនរោត្តមពីរាជបល្ល័ង្កនិងដាក់ព្រះអង្គម្ចាស់ស៊ីសវ័តឲ្យឡើងគ្រងរាជ្យជំនួសបានចាប់ផ្ដើមធ្វើឡើងលោករដ្ឋមន្ត្រីក្រសួងទទួលបន្ទុកកិច្ចការអាណានិគមបារាំង បានបញ្ជាឲ្យលោកដេឡាក្រង់ឌីយ៉ាគិតគូអំពីគម្រោងការផ្លាស់ប្ដូរនេះក៏ប៉ុន្តែលោកដេឡាក្រង់ឌីយ៉ាមិនដែលបានគិតថាព្រះអង្គម្ចាស់ស៊ីសវ័តមានប្រាជ្ញាវៃឆ្លាតឬក៏មានប្រជាប្រិយភាពជាងព្រះបាទនរោត្តមទេក៏ប៉ុន្តែជាការសម្របសម្រួលនៅខែមិថុនាឆ្នាំ 1867លោកដេឡាក្រង់ឌីយ៉ាក៏បានចាត់ចែងឲ្យព្រះបាទនរោត្តមចាត់តាំងព្រះអង្គម្ចាស់ស៊ីសវ័ត ឲ្យមានងារជាមេតបប្រចាំភូមិភាគខាងកើតនៃប្រទេសកម្ពុជាគឺក្នុងរយៈកាលនេះហើយដែលព្រះអង្គម្ចាស់ស៊ីសវ័តមានឱកាសក្នុងការបង្ហាញសមត្ថភាពរបស់ព្រះអង្គក្នុងការបង្ក្រាបចលនារបស់បារបស់ពូកំបោរឲ្យបារាំងបានកត់សម្គាល់នៅឆ្នាំ 1868លោកដេឡាក្រង់ឌីយ៉ាបានបញ្ចុះបញ្ចូលឲ្យព្រះបាទនរោត្តមលើកព្រះអង្គម្ចាស់ស៊ីសវ័តឲ្យទទួលនីតិជាមហាឧបរាជ ដែលជាដំណែងខ្ពស់មួយបន្ទាប់ពីព្រះរាជាអ្នកកាន់ដំណែងជាមហាឧបរាជនេះអាចឡើងគ្រងរាជ្យជំនួសព្រះមហាក្សត្របានក្នុងករណីដែលព្រះមហាក្សត្រចូលទីវង្គតសភាពការក្នុងប្រទេសបានស្ងប់ស្ងាត់បន្តិចទៅវិញក្រោយពេលដែលចលនារបស់អាចារ្យស្វានិងពូកំបោរត្រូវបានកំទេចដែលជាឱកាសដ៏ល្អមួយអនុញ្ញាតឲ្យបារាំងជំរុញឲ្យមានការកែទម្រង់ជាលើកដំបូងបំផុតក្នុងកិច្ចការរដ្ឋបាលនៃប្រទេសកម្ពុជា នឹងរៀបចំស្ដារប្រទេសកម្ពុជាឡើងវិញលោកសាស្ត្រាចារ្យដេវីតឆានលឺបានអះអាងថាដោយមានការគៀបសង្កត់ពីបារាំងនៅថ្ងៃទី 15 ខែមករា ឆ្នាំ 1877ព្រះបាទនរោត្តមបានព្រមព្រៀងជាមួយបារាំងក្នុងការធ្វើការកែទម្រង់នេះព្រះបាទនរោត្តមបានឡាយប្រហោះលេខាលើរាជបញ្ញត្តិមួយដែលមានចែងអំពីការកែទម្រង់ផ្សេងៗដើម្បីឲ្យមានលក្ខណៈសមស្របទៅតាមការទៀមទានៃសម័យទំនើប ដែលយើងសូមរៀបរាប់ជូនដោយសង្ខេបដូចតទៅ1បទបញ្ញត្តិតកតងទៅនឹងសមាជិករាជវង្សានុវង្សបទបញ្ញត្តិនេះបានដកហូតសមាជិករាជវង្សានុវង្សពីមុខដំណែងរដ្ឋាភិបាលរដ្ឋនឹងផ្ដល់ប្រាក់បៀវត្សដល់សមាជិករាជវង្សានុវង្សសម្រាប់ធានាជីវភាពសមាជិករាជវង្សានុវង្សលែងឲ្យមានការចូលរួមក្នុងសិទ្ធិដីធ្លីទៀតហើយបទបញ្ញត្តិនេះក៏បានបដិសេធចោលនៅសិទ្ធិផ្ដាច់មុខទៅលើទំនិញទាំងឡាយ របស់ខ្សត្រាខ្សត្រីក្នុងរាជវង្សានុវង្សលើកលែងតែសិទ្ធិផ្ដាច់មុខលើអធិននិងស្រាសពីរបទបញ្ញត្តិតកតងទៅនឹងការយកពុនដានៅក្នុងបទបញ្ញត្តិថ្មីនេះគេបានលុបចោលនៅរបបទីពុនតាមភាសីលើកលែងតែភាសីខាងអធិននិងស្រាសចេញម្យ៉ាងទៀតពុនមួយចំនួនក៏ត្រូវគេលុបចោលដែរជាពិសេសពុនលើលបែងស៊ីសងដែលត្រូវហាមឃាត់នៅក្នុងសម័យនោះការធ្វើកំណែនឲ្យធ្វើការជូនរដ្ឋត្រូវរក្សាទុកដដែល
ប៉ុន្តែធិរៈវេលាត្រូវបន្ថយមកនៅត្រឹមតែ90ក្នុងមួយឆ្នាំហើយដែលគេអាចយកប្រាក់ទៅលួសបានពុនលើផលិតផលកសិកម្មខ្លះដូចជាមលូម្រេចស្ករក៏ត្រូវបានបន្ធូរបន្ថយ បញ្ញត្តិតកតងនឹងពុនដាការយកពុនលើមុខទំនិញមួយចំនួនត្រូវបារាំងស្នើឲ្យលុបចោលការទារយកភាសីលើទំនិញលក់ដូរគ្រប់ប្រភេទនៅតាមទីផ្សារក៏ត្រូវលុបចោលដែរលើកលែងតែអាធាននិងស្រាសចេញផលិតផលកសិកម្មខ្លះដូចជាមលូម្រេចស្ករក៏ត្រូវបានបន្ធូរបន្ថយពុនដែរច្បាប់ស្តីអំពីការកែនប្រជារាស្រ្តឲ្យធ្វើការជូនរដ្ឋនៅរក្សាទុកដដែល ក៏ប៉ុន្តែត្រូវបន្ថយមកនៅត្រឹមតែ90ថ្ងៃក្នុងមួយឆ្នាំចំពោះអ្នកដែលមិនចង់ទៅបំពេញកាតព្វកិច្ចកំណែនេះអាចយកប្រាក់ទៅបង់ជំនួសបានបញ្ញត្តិតកតងនឹងរដ្ឋាភិបាលបញ្ញត្តិនេះអនុញ្ញាតឲ្យបង្កើតក្រុមប្រឹក្សារដ្ឋមួយដែលមានសមាជិកជាមន្ត្រីជាន់ខ្ពស់ 5 នាក់ក្រុមប្រឹក្សានេះមានសិទ្ធិអាចសម្រេចការងាររដ្ឋដោយមិនចាំបាច់មានព្រះរាជវត្តមានរបស់ព្រះមហាក្សត្រទេបារាំងយល់ថាវិធានការនេះ អាចជួយកែលម្អរបៀបគ្រប់គ្រងរដ្ឋបាលបានល្អជាងការដែលទុកឲ្យព្រះរាជាសម្រេចកិច្ចការប្រទេសជាតិតែមួយអង្គឯងមានតែក្រុមប្រឹក្សារដ្ឋនេះទេដែលអាចផ្ដល់ការអនុម័តឲ្យដំឡើងឬបញ្ចុះពន្ធអាករបានក្រុមប្រឹក្សារដ្ឋនេះក៏មានភារៈពិនិត្យមើលការអនុវត្តច្បាប់សិក្សាពីការកែទម្រង់លើវិស័យផ្សេងៗទៀតដើម្បីកែលម្អប្រព័ន្ធគ្រប់គ្រងរដ្ឋបាលនិងពិនិត្យមើលការស្នើសុំធ្វើអាជីវកម្មនិងមុខរបរផ្សេងៗទៀតរបស់ប្រជារា
បញ្ញត្តិតទៅនឹងរដ្ឋបាលប្រទេសខ្មែរទាំងមូលត្រូវបែងចែកជាប្រាំតំបន់ហើយតំបន់នីមួយៗត្រូវនៅក្រោមការគ្រប់គ្រងរបស់មន្ត្រីជាន់ខ្ពស់ទាំងប្រាំនាក់ចំនួនខេត្តក៏ត្រូវបន្ថយពី 52 ឲ្យមកនៅត្រឹមតែ50វិញមន្ត្រីរាជការត្រូវបានទទួលប្រាក់បៀវត្សរ៍ដែលមានការកំណត់ច្បាស់លាស់ពីរដ្ឋមន្ត្រីរាជការត្រូវច្បាប់ថ្មីនេះហាមឃាត់មិនឲ្យធ្វើចំនួនទេលោកសាស្ត្រាចារ្យ
ប្រវត្តិវិទូជាច្រើនបានកត់សម្គាល់ថាការចាប់ផ្ដើមកែទម្រង់ប្រព័ន្ធរដ្ឋបាលដែលបារាំងជំរុញរៀបចំឡើងជាលើកដំបូងក្នុងប្រវត្តិសាស្ត្រខ្មែរនៅឆ្នាំ 1870នេះមិនសូវបានទទួលការស្វាគមន៍ពីសំណាក់នាយមឺនសពមុខមន្ត្រីខ្មែរប៉ុន្មានទេដូច្នេះហើយបានជាដំណើរការនៃការកែទម្រង់នេះមានសកម្មភាពយឺតៗហើយផ្នែកខ្លះមិនផ្ដល់លទ្ធផលសោះតែម្ដង បារាំងបានបន្ទោសព្រះបាទនរោត្តមពីប្រកាសដែលដំណើរការកែទម្រង់នេះមិនមានប្រសិទ្ធភាពល្អតាមដែលបារាំងចង់បានហេតុដូច្នេះហើយបានជាបន្ទាប់ពីនោះលោកឆាលថមសុនដែលជាតំណាងបារាំងថ្មីបានចាប់បង្ខំឲ្យព្រះបាទនរោត្តមចុះសន្ធិសញ្ញាមួយទៀតដកហូតតំណែងព្រះរាជាខ្មែរទាំងស្រុងតែម្ដងដែលយើងនឹងលើកយកមករៀបរាប់ជូននៅសប្ដាហ៍ក្រោយ នៅក្នុងរយៈពេលដែលបារាំងគៀបសង្កត់ព្រះបាទនរោត្តមឲ្យអនុម័តលើក្រឹត្យស្ដីអំពីការកែទម្រង់រដ្ឋបាលទូទៅនៅក្នុងឆ្នាំ 1877នោះព្រះបាទនរោត្តមក៏បានធ្វើទំនាក់ទំនងជាមួយតំណាងកុងស៊ុលប្រទេសអេស្ប៉ាញប្រចាំក្រុងព្រីនគរហើយថែមទាំងបានធ្វើសន្ធិសញ្ញាជាសម្ងាត់មួយជាមួយប្រទេសនេះផងការធ្វើសន្ធិសញ្ញាជាមួយប្រទេសជាតិដទៃដែលមិនមានការអនុញ្ញាតពីបារាំងជាមុននេះ គឺផ្ទុយទៅនឹងខ្លឹមសារនៃសន្ធិសញ្ញាបារាំងខ្មែរលើកទី1ចុះថ្ងៃទី 11 ខែសីហាឆ្នាំ1863នោះទាំងស្រុងតែទោះជាយ៉ាងណាក៏ដោយដោយកាលដែលព្រះបាទនរោត្តមធ្វើសន្ធិសញ្ញាដោយលួចលាក់ជាមួយនឹងប្រទេសសៀមកាលពីថ្ងៃទី 1 ខែធ្នូ ឆ្នាំ 1863 ដែរការធ្វើសន្ធិសញ្ញាជាមួយប្រទេសអេស្ប៉ាញលើកនេះត្រូវបានព្រះបាទនរោត្តមលាក់ការជិតល្អមិនឲ្យបារាំងដឹងភ្លាមដែរ ប្រវត្តិវិទូជាច្រើនបានអះអាងថាប្រការដែលព្រះបាទនរោត្តមបានលបចុះហត្ថលេខាជាសម្ងាត់ជាមួយប្រទេសអេស្ប៉ាញនេះគឺដើម្បីប្រើប្រាស់ប្រទេសអេស្ប៉ាញឲ្យប្រឆាំងនឹងបារាំងដែលកំពុងតែជ្រៀតចូលមកកាន់តែជ្រៅក្នុងកិច្ចការប្រទេសកម្ពុជាយុទ្ធសាស្ត្ររបស់ព្រះបាទនរោត្តមក្នុងការប្រើប្រាស់ប្រទេសក្រៅពីឲ្យប្រឈមមុខដាក់គ្នាក្នុងគោលបំណងពង្រឹងទល្យភាពនយោបាយនេះត្រូវបរាជ័យ ដោយដែលព្រះមហាក្សត្រខ្មែរមុនៗធ្លាប់បានអនុវត្តដូច្នោះដែរការប្រើប្រាស់ប្រទេសសៀមឲ្យប្រឈមមុខទល់នឹងប្រទេសវៀតណាមកាលពីរាជនៃព្រះមហាក្សត្រមុនៗបានត្រឹមតែធ្វើឲ្យសៀមនិងវៀតណាមបានចំណេញពីខ្មែរច្រើនដោយទីបំផុតគេត្រូវរើគ្នាហើយព្រមព្រៀងកាត់ដីខ្មែរចែកគ្នាតែប៉ុណ្ណោះនេះក៏ព្រោះតែហេតុថានៅពេលដែលព្រះមហាក្សត្រខ្មែរកំពុងតែប្រើប្រាស់យុទ្ធវិធីដាក់ប្រទេសក្រៅពីឲ្យប្រឈមមុខគ្នា ជាតិបរទេសទាំងនោះក៏បានឆ្លៀតយកការឆ្លោះបែកបាក់ផ្ទៃក្នុងក្នុងជួរព្រះរាជវង្សានុវង្សហើយប្រើប្រាស់ព្រះរាជវង្សានុវង្សនោះជាការគម្រាមកំហែងដល់រាជបល្ល័ង្កដើម្បីធ្វើការគៀបសង្កត់ព្រះមហាក្សត្រដែលកំពុងតែសោយរាជនោះឲ្យអនុវត្តតាមផែនការរបស់គេទៅវិញនៅពេលដែលខ្មែរឈ្លោះគ្នាកាន់តែខ្លាំងបរទេសក៏បានទទួលផលចំណេញកាន់តែច្រើននៅពេលដែលផ្ទៃក្នុងមិនរឹងមាំមិនមានសាមគ្គីភាពគ្នាជាធ្លុងមួយ បរទេសកាន់តែមានឱកាសបន្ថែមឥទ្ធិពលត្រួតត្រារបស់ខ្លួនមកលើប្រទេសកម្ពុជាជានិច្ចថ្វីត្បិតតែព្រះបាទនរោត្តមទ្រង់បានឡាយប្រហោះលេខាលើក្រឹត្យស្ដីអំពីការកែទម្រង់ប្រព័ន្ធរដ្ឋបាលកាលពីថ្ងៃទី 15 ខែមករាឆ្នាំ 1871ក៏ដោយក៏ព្រះអង្គមិនសូវសប្រេះទេចំពោះដំណើរការនេះដែរម្យ៉ាងការកែទម្រង់របស់បារាំងនេះជាឱកាសមួយអនុញ្ញាតឲ្យបារាំង ពង្រឹងអំណាចរបស់ខ្លួនមកលើប្រទេសកម្ពុជាហើយម្យ៉ាងទៀតកំណែទម្រង់នេះក៏បានបន្ថយដល់រដ្ឋអំណាចរបស់ព្រះមហាក្សត្រខ្មែរផងដែរលោកសាស្ត្រាចារ្យមីលធុនអូស្បូនបានសរសេរថានៅដើមទសវត្សរ៍ឆ្នាំ 1880នេះអាញាធរបារាំងនិងព្រះមហាក្សត្រខ្មែរមានការប្រឈមមុខគ្នាជាប្រចាំតំណាងរបស់ប្រទេសបារាំងប្រចាំនៅដែនដីកូសាំងស៊ីននិងនៅប្រទេសកម្ពុជាក៏បានផ្លាស់ប្ដូរជារឿយៗដែរ នៅឆ្នាំ 1879លោកមូរ៉ាត្រូវផ្លាស់ចេញពីប្រទេសកម្ពុជាហើយអ្នកដែលមកកាន់ការជំនួសថ្មីគឺលោកលឺមៀដេវីឡេជាមនុស្សម្នាក់ដែលលោកសាស្ត្រាចារ្យមីលធុនអូស្បូន
ហើយជាអ្នកគ្រប់គ្រងយ៉ាងដាច់ខាតនៅគោលនយោបាយមីស្យុងស៊ីវីលីសាត្រីសរបស់បារាំងដែលមានន័យថាបេសកកម្មធ្វើឲ្យមានភាពស៊ីវីលីសនៅប្រទេសកម្ពុជានោះលោកលឺមៀនដេវីឡេមានការបិណ្ឌសបាយចិត្តជាច្រើននៅពេលដែលលោកឃើញថាការកែទម្រង់រដ្ឋបាលនៅប្រទេសកម្ពុជាមិនមានដំណើរការល្អនិងមិនបានសម្រេចផលអ្វីជាដុំកំភួននោះ មួយឆ្នាំគត់បន្ទាប់ពីលោកលឺមៀនដេវីឡេមកកាន់តំណែងជាទេសាភិបាលបារាំងប្រចាំដែនដីកូសាំងស៊ីនលោកបានបង្ខំឲ្យព្រះបាទនរោត្តមចេញប្រាក់សងបារាំងឬការចំណាយផ្សេងៗក្នុងការដែលបារាំងមកធ្វើជាអាណាធិបតីលើប្រទេសកម្ពុជាព្រះបាទនរោត្តមបានទ្រង់រិះរោលគ្រប់មធ្យោបាយដើម្បីទប់ទល់នឹងការគៀបសង្កត់កាន់តែខ្លាំងឡើងៗរបស់បារាំងនេះក្រៅពីការចុះសន្ធិសញ្ញាជាសម្ងាត់ជាមួយប្រទេសអេស្ប៉ាញ ព្រះអង្គក៏បានផ្ញើព្រះរាជសារមួយទៅប្រធានាធិបតីបារាំងនៅក្រុងប៉ារីតវ៉ាចំពោះការទាមទារថ្មីៗបន្ថែមរបស់លោកលឺមៀនដេវីឡេនេះឆអការដែលព្រះបាទនរោត្តមកំពុងតែប្រឈមមុខជាមួយនឹងបារាំងនេះព្រះអង្គម្ចាស់ស៊ីសវត្តដែលជាព្រះអនុជរួមបិតារបស់ព្រះអង្គហើយដែលតែងតែចិញ្ចឹមចិត្តដណ្ដើមរាជពីព្រះអង្គនោះទ្រង់បានខិតខំអែបខ្លួនទៅបារាំងកាន់តែគៀក ព្រះអង្គតែលើកសរសើរអំពីគោលនយោបាយកែទម្រង់របស់បារាំងជានិច្ចហើយបានបញ្ជាក់ប្រាប់បារាំងម្ដងហើយម្ដងទៀតថាព្រះអង្គត្រៀមខ្លួនជាស្រេចដើម្បីបម្រើបុព្វហេតុរបស់បារាំងនៅកម្ពុជាការបែកបាក់រវាងព្រះបាទនរោត្តមនិងព្រះអង្គម្ចាស់ស៊ីសុវត្ថិនេះបានផ្ដល់គន្លឹះជាសំខាន់ឲ្យបារាំងក្នុងការគម្រាមកំហែងដល់ព្រះបាទនរោត្តមឲ្យធ្វើតាមបំណងរបស់បារាំងបារាំងបានប្រកាសនៅចំពោះមុខនាម៉ឺនសពមុខមន្ត្រីខ្មែរថា ក្រោយពេលដែលដំណឹងថាបារាំងមានបំណងទម្លាក់ព្រះបាទនរោត្តមចេញហើយដាក់ព្រះអង្គម្ចាស់ស៊ីសុវត្ថិឲ្យឡើងសោយរាជ្យជំនួសបែកលឺខ្ចរខ្ចាយហើយនោះពួកនាម៉ឺនសពមុខមន្ត្រីសេនាបតីមួយចំនួនដែលធ្លាប់ស្ម័គ្រស្មោះនឹងព្រះមហាក្សត្រដោយខ្លាចបាត់បង់តំណែងរបស់ខ្លួនក៏ងាកទៅគោរពកោតខ្លាចព្រះអង្គម្ចាស់ស៊ីសុវត្ថិដែលជាមហាឧបរាជត្រៀមខ្លួនឡើងធ្វើជាព្រះមហាក្សត្រនោះទៅវិញ ប្រការនេះបានធ្វើឲ្យព្រះបាទនរោត្តមទ្រង់ស្ថិតនៅឯកោតែមួយអង្គឯងក្នុងការប្រឆាំងនឹងបារាំងនេះតែទោះជាយ៉ាងណាក៏ដោយក្នុងរយៈពេលដែលលោកលឺមៀនដេវីឡេកាន់តំណែងជាទេសាភិបាលកូសាំងស៊ីននេះព្រះបាទនរោត្តមទ្រង់បានខិតខំទប់ទល់ជាមួយតំណាងបារាំងរូបនេះហើយរហូតដល់ទីបញ្ចប់នៃអាណត្តិបេសកកម្មរបស់លោកនៅលើទឹកដីកូសាំងស៊ីននេះទៀតក៏ព្រះបាទនរោត្តមមិនបានធ្វើសម្បទានអ្វីជាដុំកំភួន ចំពោះការទៀមទាថ្មីៗរបស់លឺមៀនដេវីឡេនេះឡើយលោកសាស្ត្រាចារ្យមីលថុនអូស្បូនបានសរសេរថាមុននឹងចាក់ចេញពីដំណែងទេសាភិបាលប្រចាំកូសាំងស៊ីនត្រឡប់ទៅស្រុកបារាំងវិញលោកលឺមៀនដេវីឡេបានធ្វើរបាយការណ៍មួយយ៉ាងវែងអំពីសភាពការនៅកម្ពុជារបាយការណ៍នេះបានលាតត្រដាងនូវចំណុចសំខាន់ៗមួយចំនួននៃដំណើរការកែទម្រង់និងអំពីរបៀបរស់នៅរបស់ព្រះមហាក្សត្រខ្មែរ ដែលមានសេចក្តីជាអាថាការចាប់នឹងការលក់ពួកភ្នងធ្វើជាទាសករនៅតែមាននៅឡើយមន្ត្រីរាជការដែលមិនទាន់បានទទួលប្រាក់បៀវត្សនៅតែបន្តជំរិតយកប្រាក់ពីអ្នកស្រុកហើយរស់នៅដោយសារតែការលួចប្លន់អំពើពុករលួយក្នុងជួរតុលាការមិនទាន់លុបបំបាត់នៅឡើយចំនួនពួកចៅព្រៃកាន់តែច្រើនឡើងសេវាកម្មរដ្ឋមានតែឈ្មោះតែមិនបម្រើប្រជារាស្ត្រ ខ្នល់ស្ពានធ្វើចរាចរណ៍មិនកើតព្រោះគ្មានការជួសជុលផ្ទុយពីសភាពក្រីក្រនៅក្នុងស្រុកការចំណាយសម្រាប់ព្រះបរមរាជវាំងបានកើនឡើងជារៀងរាល់ឆ្នាំចំណាយព្រះមហាក្សត្រគិតតែពីសបាយចាយប្រាក់ឥតប្រយោជន៍ហើយត្រេកត្រអាលនឹងគ្រឿងល្អប្រណិតគ្រប់បែបយ៉ាងតាមបែបអឺរ៉ុបទៅវិញព្រះមហាក្សត្រមានវង្សភ្លេងហ្វីលីពីននិងវង្សភ្លេងខ្មែរសម្រាប់លេងកំដរ ព្រះអង្គមានដំរី250 ក្បាលដែលមើលថែទាំដោយទីស្គរជាច្រើន
ព្រះមហាក្សត្រមានទូកនិងសំពើច្រើនស្អីស្កាស់ព្រះអង្គមានអង្គរៈម្នាក់ជាជនជាតិហ្វីលីពីននិងម្នាក់ទៀតជាជនជាតិខ្មែរមានទ័ពថ្មើរជើងមានក្រុមទាហានសេះក្រុមកំភ្លើងធំក្រុមទាហានអង្គរៈមានក្រុមក្មេងបម្រើឆ្វេងស្ដាំលាក់តាមរបៀបអឺរ៉ុបមានអ្នកបម្រើជនជាតិអឺរ៉ុបចិនវៀតណាមហ្វីលីពីនខ្មែរភ្នងលាក់និងលាក់ ព្រះមហាក្សត្របានប្រមាណប្រមូលមាសពេជ្រកែវកងទុកច្រើនហួសប្រមាណព្រះមហាក្សត្រមានស្រីស្នំប្រមាណ400នាក់ហើយចំនួននេះកើនឡើងជារៀងរាល់ឆ្នាំតាមការជ្រើសរើសក្មេងស្រីស្រីបន្ថែមទៀតដែលធ្វើឡើងនៅប្រទេសសៀមតាមរយៈជនជាតិឥណ្ឌាម្នាក់ឈ្មោះអ៊ីប្រាហ៊ីមក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅចុងបញ្ចប់នៃរបាយការណ៍នោះលោកលើមៀដេវីឡេបានណែនាំថាមិនគួរដកដំណែងព្រះបាទនរោត្តម ពីរាជបល្ល័ង្កទេព្រោះធ្វើបែបនេះអាចធ្វើឲ្យមានការវឹកវរនៅក្នុងប្រទេសត្បិតប្រជារាស្ត្រខ្មែរជឿជាក់ខ្លាំងណាស់ទៅលើព្រះមហាក្សត្រលោកលឺមៀដេវីឡេបានលើកថាវិធីមួយដែលអាចដោះស្រាយវិបត្តិនៅកម្ពុជាបានគឺមានតែធ្វើការជំរុញពួកវៀតណាមឲ្យនាំគ្នាចូលមករស់នៅក្នុងប្រទេសកម្ពុជាឲ្យបានកាន់តែច្រើនលោកថាក្នុងរវាងប្រមាណតែ 50 ឆ្នាំប៉ុណ្ណោះជនជាតិវៀតណាមនឹងកើនចំនួនច្រើនជាងជនជាតិខ្មែរ ហើយពេលនោះប្រទេសខ្មែរនិងជនជាតិខ្មែរលែងជាបញ្ហាដល់បារាំងទៀតហើយលោកលឺមៀដេវីឡេបានបញ្ចប់បេសកកម្មរបស់លោកនៅកូសាំងស៊ីននិងនៅកម្ពុជាដោយសម្រេចបាននៅផែនការរបស់បារាំងតែមួយចំនួនតូចតែប៉ុណ្ណោះនៅក្នុងនោះមានការជំរុញឲ្យព្រះបាទនរោត្តមឡាយប្រហោះលេខាលើកិច្ចព្រមព្រៀងមួយចុះថ្ងៃទី 26 ខែមីនាឆ្នាំ 1782ដែលចែងថាការដឹកអាវុធចូលមកកម្ពុជា អាចប្រព្រឹត្តទៅបានតែតាមទីក្រុងព្រៃនគរនិងកិច្ចព្រមព្រៀងមួយទៀតចុះថ្ងៃទី 6 ខែឧសភាឆ្នាំ 1782ដដែលផ្ដល់ការធានាទៅភាគីបារាំងថាជនជាតិបារាំងដែលជាប់ទាក់ទិនទៅនឹងចំនួនផ្សេងៗជាមួយជនជាតិខ្មែរអាចទទួលការពីនៃទោះបានតែតាមរយៈស្ថាប័នតុលាការរបស់បារាំងដែលតាំងនៅរដ្ឋធានីព្រៃនគរនៃទឹកដីកូសាំងស៊ីនតែប៉ុណ្ណោះ អ្នកដែលមកជំនួសតំណែងទេសាភិបាលបន្ទាប់ពីលោកលឺមៀដេវីឡេឈ្មោះឆាលថមសុនគឺលោកឆាលថមសុននេះហើយដែលបានគម្រាមគំហែងព្រះបាទនរោត្តមឲ្យចុះហត្ថលេខាលើសន្ធិសញ្ញាថ្ងៃទី 17 ខែមិថុនាឆ្នាំ 1784ដែលយើងនឹងរៀបរាប់ពិស្ដាជូននៅភាគក្រោយៗទៀត នៅថ្ងៃទី 17 ខែមិថុនាឆ្នាំ 1784ក្រោមការគំរាមកំហែងដោយចុងអាវុធពីសំណាក់លោកឆាលថមសុនដែលជាទេសាភិបាលកូសាំងស៊ីនថ្មីព្រះបាទនរោត្តមបានត្រូវបង្ខំចិត្តឡាយព្រះហស្ថលេខាជាមួយបារាំងលើសន្ធិសញ្ញាថ្មីមួយទៀតដែលបានដកហូតអំណាចស្ទើរតែទាំងស្រុងពីព្រះមហាក្សត្រខ្មែរនិងដែលបានធ្វើឲ្យប្រទេសកម្ពុជាបាត់បង់នូវអធិបតេយ្យភាពរបស់ខ្លួន ហេតុការណ៍នេះកើតឡើងបន្ទាប់ពីមានការបដូរផ្លាស់ទេសាភិបាលបារាំងលោកលឺមៀដេវីឡេផ្លាស់ចេញលោកឆាលថមសុនចូលមកកាន់ការជំនួសខុសពីលោកលឺមៀដេវីឡេលោកឆាលថមសុនត្រៀមខ្លួនប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់ដើម្បីបង្ខំកម្ពុជាឲ្យអនុវត្តតាមផែនការរបស់បារាំងនៅលើទឹកដីអាណានិគមនេះមកទល់នឹងពេលដែលលោកឆាលថមសុនកាន់តំណែងជាទេសាភិបាលនៅកូសាំងស៊ីននិងនៅកម្ពុជានៅឆ្នាំ 1783នេះបារាំងបានក្តោបក្តាប់ប្រទេសកម្ពុជាអស់រយៈពេល 20 ឆ្នាំគត់ហើយទំនាក់ទំនងរវាងខ្មែរនិងបារាំងក្នុងរយៈពេល 20 ឆ្នាំនេះជាទំនាក់ទំនងដែលមិនសូវមានភាពចុះសម្រុងនឹងគ្នាទេបារាំងដែលជាអាណាព្យាបាលតែងតែធ្វើឬបង្ខំឲ្យមានការផ្លាស់ប្តូររបៀបគ្រប់គ្រងនិងរបៀបដឹកនាំប្រទេសរីឯព្រះមហាក្សត្រខ្មែរវិញ តែងតែតបតប្រឆាំងទៅនឹងបារាំងវិញជាដរាបទោះបីជានៅពេលខ្លះព្រះអង្គត្រូវបារាំងបង្ខំឲ្យឡាយព្រះហស្ថលេខាលើក្រឹតផ្សេងៗដើម្បីបង្គាប់ការងារកែទម្រង់ក៏ដោយក៏ផែនការទាំងនោះភាគច្រើនមានតែនៅលើក្រដាសតែប៉ុណ្ណោះ
ក្រោយដែលលោកទេសាភិបាលថ្មីឆាលថមសុនឡើងមកកាន់ការភ្លាមលោកបានចាត់វិធានការតឹងរឹងជាច្រើននៅដើមឆ្នាំ1984លោកទាមទារបានដោយជោគជ័យពីព្រះបាទនរោត្តមនៅសិទ្ធិផ្ដាច់មុខក្នុងការប្រមូលពន្ធពីការលក់អាធាននិងស្រាសនៅក្នុងប្រទេសកម្ពុជាលោកឆាលថមសុនក៏បានស្នើឲ្យព្រះបាទនរោត្តមធ្វើសេចក្តីព្រៀងច្បាប់រដ្ឋធម្មនុញ្ញ ដែលព្រះអង្គបានចុះហត្ថលេខាព្រមព្រៀងកាលពីលើកមុនក្នុងពេលដំណើរគ្នានេះដែរលោកក៏បានរៀបចំចុះកិច្ចព្រមព្រៀងមួយជាសម្ងាត់ជាមួយមហាឧបរាជស៊ីសវត្តឬគម្រោងកម្មវិធីកែទម្រង់នានារបស់បារាំងលោកឆាលថមសុនក៏ដូចជាតំណាងបារាំងមុនដែរបានសម្គាល់ឃើញថាព្រះអង្គម្ចាស់ស៊ីសវត្តជាមនុស្សស្មោះស្ម័គ្រនឹងបារាំងនៅក្នុងលិខិតមួយរបស់លោក ផ្ញើទៅកាន់រដ្ឋមន្ត្រីក្រសួងត្រួតពិនិត្យទឹកដីអាណានិគមបារាំងចុះថ្ងៃទី1ខែមករាឆ្នាំ1984លោកឆាលថមសុនបានលើកសរសើរព្រះអង្គម្ចាស់ស៊ីសវត្តប្រាប់លោករដ្ឋមន្ត្រីថាព្រះអង្គម្ចាស់ស៊ីសវត្តជាក្សត្រមួយអង្គដែលមានស្មារតីបដូរផ្ដាច់និងគោលនយោបាយកែទម្រង់របស់បារាំងលោកថាព្រះអង្គទ្រង់បានទទួលយកទស្សនៈទូទៅរបស់បារាំងក្នុងការធ្វើឲ្យមានការកែប្រែមុខមាត់ទឹកដីអាណានិគមនេះ ជាយូរយារណាស់មកហើយក្រោយនោះបានបីខែមហាឧបរាជស៊ីសវត្តក៏បានផ្ញើសារមួយច្បាប់ទៅក្រុងព្រៃនគរផ្ញើជូនលោកទេសាភិបាលឆាលថមសុនបញ្ជាក់សារជាថ្មីនៅការបដិញ្ញាចិត្តដើរតាមគោលនយោបាយបារាំងរបស់ព្រះអង្គគឺដោយសារមានការគាំទ្រពីព្រះអង្គម្ចាស់ស៊ីសវត្តដែលជាព្រះអនុជរបស់ព្រះបាទនរោត្តមនេះហើយដែលជំរុញឲ្យលោកឆាលថមសុនបង្ខំព្រះបាទនរោត្តមដែលចង់អាវុធ ឲ្យចុះហត្ថលេខាលើកិច្ចព្រមព្រៀងថ្មីចុះថ្ងៃទី17ខែមិថុនាឆ្នាំ1985នោះការគ្រោងទុករបស់បារាំងនៅពេលនោះគឺថាប្រសិនបើព្រះបាទនរោត្តមមិនទទួលយកសន្ធិសញ្ញាថ្មីនោះទេបារាំងនឹងនិរទេសព្រះបាទនរោត្តមចេញពីប្រទេសកម្ពុជាហើយលើកព្រះអង្គម្ចាស់ស៊ីសវត្តឲ្យឡើងសោយរាជ្យជំនួសវិញដោយសារតែបារាំងមានការទុកចិត្តចំពោះផែនការរបស់ខ្លួនបែបនេះហើយ បានជាបារាំងចាប់ផ្ដើមរឹតបន្តឹងគៀបសង្កត់ព្រះបាទនរោត្តមនិងរដ្ឋាភិបាលខ្មែរកាន់តែខ្លាំងឡើងទៀតនៅខែមករាឆ្នាំ1984លោកឆាលថមសុនបានទាមទារកាន់កាប់ក្រសួងគយកម្ពុជាទាំងស្រុងព្រះបាទនរោត្តមទ្រង់បានប្រកែកហើយបានផ្ញើព្រះរាជសារមួយច្បាប់ទៀតទៅភាគីបារាំងតវ៉ាចំពោះរឿងនេះលិខិតនោះមានខ្លឹមសារជាអាចថាពីដំបូងខ្ញុំបានចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពជាមួយរដ្ឋាភិបាល នឹងមន្ត្រីជាន់ខ្ពស់របស់បារាំងខ្ញុំទទួលគោរពតាមខ្លឹមសារនៃសន្ធិសញ្ញានោះដោយស្មោះត្រង់ពេលនេះរដ្ឋាភិបាលកម្ពុជាបានមើលឃើញថាការទាមទារកាន់កាប់ក្រសួងគយរបស់បារាំងនេះគឺជាការលុបបំបាត់នូវអាញាធររបស់កម្ពុជាហើយរដ្ឋាភិបាលនិងប្រជារាស្ត្រខ្មែរនឹងមិនព្រមលះបង់ប្រពៃណីពីបរមបុរាណហើយទទួលយករបៀបថ្មីនេះទេព្រោះថាធ្វើបែបនេះ ប្រជារាស្ត្រខ្មែរនឹងគិតថាព្រះមហាក្សត្ររបស់គេបាត់បង់អំណាចទៅលើប្រជារាស្ត្ររបស់ខ្លួន ការប្រជុំមុខទល់នឹងបារាំងរបស់ព្រះបាទនរោត្តមបានឈានដល់ដំណាក់កាលទុំជួរនៅខែមិថុនាឆ្នាំ1984ក្រោយពីព្រះបាទនរោត្តមបដិសេធមិនព្រមឲ្យបារាំងកាន់កាប់ក្រសួងគយដែលជាក្រសួងមួយសំខាន់សម្រាប់ជំនួយថវិកាជាតិលោកឆាលថមសុនចាប់ផ្ដើមមានការក្រើកក្រោធហើយបានសំណាក់ជួបពិភាក្សាដោះស្រាយបញ្ហាផ្ទាល់ជាមួយព្រះបាទនរោត្តមព្រះបាទនរោត្តមទ្រង់បានប្រកែកដោយថាព្រះអង្គទ្រង់ប្រឈួន មិនអាចទទួលជួបលោកឆាលថមសុនបានលោកឆាលថមសុនកាន់តែមានការក្រើកក្រោធបន្ថែមទៀតចំពោះការប្រកែកមិនព្រមជួបលោករបស់ព្រះបាទនរោត្តមនេះបន្ទាប់ពីនោះ
លោកបានចាត់វិធានការដកក្តៅគគុកមួយដែលត្រូវបានគេកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រថាជាព្រឹត្តិការណ៍មួយដ៏គួរឲ្យព្រឺព្រួចនៃសតវត្សរ៍ទី15នៅក្នុងទំព័រប្រវត្តិសាស្ត្រប្រទេសកម្ពុជាតាមការរៀបរាប់របស់អ្នកដែលបានឃើញហេតុការណ៍នោះផ្ទាល់នឹងភ្នែកបាននិយាយថានាយកថ្ងៃទី17ខែមិថុនាឆ្នាំ1896លោកឆាលថមសុនបាននាំយកកប៉ាល់ចម្បាំងមកចតនៅចំពីមុខព្រះរាជវាំងក្រុងភ្នំពេញ ហើយបំបែកកណ្ដុងកំភ្លើងធំសម្ដៅដំណាក់ព្រះបាទនរោត្តមទីហ៊ានមួយក្រុមទៀតក៏បានឡោមព័ទ្ធព្រះរាជវាំងជុំជិតនៅវិលីម៉ោងប្រមាណ1រំលងអាធ្រាត្រលោកឆាលថមសុនបញ្ចប់ការសរសេរសន្ធិសញ្ញាថ្មីហើយបានបញ្ជូនសន្ធិសញ្ញានោះទៅថ្វាយព្រះបាទនរោត្តមលោកបានបញ្ជាក់ថានៅក្នុងរយៈពេល5ម៉ោងបើព្រះបាទនរោត្តមមិនទទួលយកសន្ធិសញ្ញាថ្មីនោះទេលោកនឹងទម្លាក់ព្រះបាទនរោត្តមពីរាជបល្ល័ង ហើយឲ្យព្រះអង្គម្ចាស់ស៊ីសវត្តឡើងសោយរាជ្យជំនួសវិញហើយក្នុងករណីដែលព្រះអង្គម្ចាស់ស៊ីសវត្តមិនព្រមធ្វើតាមអ្វីដែលបារាំងឲ្យធ្វើទេលោកនឹងឲ្យក្រុមប្រឹក្សារដ្ឋគ្រប់គ្រងប្រទេសជាបន្តអាសន្នរហូតដល់បញ្ហាស្នងរាជបន្តត្រូវបានដោះស្រាយរួចនៅឯក្នុងព្រះរាជវាំងឯនោះវិញបរិវាររបស់ព្រះបាទនរោត្តមបានកើតការជ្រួលច្របល់ព្រះបាទនរោត្តមនៅកំពុងផ្ទុំនៅឡើយហើយគ្មាននរណាម្នាក់ហ៊ានដាស់ព្រះអង្
លោកឆាលថមសុនក៏បានសម្រុកជួលដល់ដំណាក់ព្រះមហាក្សត្រសំលេងអ៊ូអូបានធ្វើឲ្យព្រះបាទនរោត្តមភ្ញាក់ឡើងលោកឆាលថមសុនក៏បានអានសន្ធិសញ្ញានោះដោយខ្លាំងៗថ្វាយព្រះអង្គហើយលេខាធិការរបស់ព្រះអង្គម្នាក់ឈ្មោះកុលដមងទេរ៉ូជាអ្នកបកប្រែសេចក្តីថ្វាយព្រះបាទនរោត្តម អ្នកបានឃើញហេតុការណ៍នោះបានរៀបរាប់បន្ថែមថាថៃបកកុលដមងទេរ៉ូបានលួនមាត់ប្រាប់ព្រះបាទនរោត្តមថាព្រះករុណាថ្លៃវិសេសនេះមិនមែនជាសន្ធិសញ្ញាទេនេះគឺជាការទម្លាក់ព្រះអង្គចេញពីរាជបល្ល័ង្កហើយភ្លាមនោះថៃបកកុលដមងទេរ៉ូត្រូវទាហានក្រៀកចេញពីដំណាក់លោកឆាលថមសុនបានបើកបង្អួចនៃរាជដំណាក់ព្រះបាទនរោត្តមចំហឡើងដើម្បីបង្ហាញចុងកណ្ដងដែលតាំងនៅលើទូកដែលចតនៅមុខព្រះបរមរាជវាំងនោះ លោកឆាលថមសុននិយាយទៅកាន់ព្រះនរោត្តមថាសូមព្រះអង្គជ្រើសរើសយកចុះរវាងការទទួលយកសន្ធិសញ្ញាថ្មីនិងការចុះចេញពីរាជបល្ល័ង្កព្រះបាទនរោត្តមឆ្លើយតបទៅវិញថាចុះបើយើងមិនព្រមទទួលយកសន្ធិសញ្ញានេះហើយមិនចុះចេញពីបល្ល័ង្កលោកឆាលថមសុនឆ្លើយថាសូមឲ្យព្រះអង្គទតមើលកប៉ាល់ដែលកំពុងតែហុយផ្សែងទ្រលោមនោះលោកឆាលថមសុននិយាយយ៉ាងមុំទៅកាន់ព្រះបាទនរោត្តម ដោយចង្អុលទៅកប៉ាល់ចម្បាំងបារាំងដែលមានឈ្មោះថាអាលូអែតឌូផងព្រះបាទនរោត្តមសួរទៅវិញថាតើអ្នកចង់ធ្វើអ្វីយើងនៅក្នុងកប៉ាល់នោះលោកថមសុនឆ្លើយថានេះជាការសម្ងាត់របស់ទូតព្រះបង្គំបើតាមឯកសារថៃសរសេរថាបារាំងមានគម្រោងការនិរទេសព្រះបាទនរោត្តមទៅកាន់ប្រទេសអាល់ជេរីដែលជាទឹកដីអាណានិគមបារាំងមួយទៀតនៅទ្វីបអាហ្វ្រិកប្រជុំមកទល់នឹងសភាពបែបនេះ ព្រះបាទនរោត្តមក៏ទទួលចុះហត្ថលេខាលើសន្ធិសញ្ញាថ្មីនេះដោយក្រៀមក្រំបន្ទាប់មកថៃបកកុលដមងទេរ៉ូត្រូវបានគេចោទថាបកប្រែសេចក្តីខុសទើបបានគេបណ្តេញចេញពីព្រះរាជដំណាក់នៅពេលដែលហេតុការណ៍កំពុងកើតឡើងនៅក្នុងព្រះរាជដំណាក់ព្រះបាទនរោត្តមព្រះបាទស៊ីសុវត្ថិបានគង់រងចាំនៅឯខាងក្រៅពេលដែលលោកថមសុនចេញមកក្រៅវិញដោយឃើញថាសន្ធិសញ្ញាថ្មីបានចុះហត្ថលេខាទទួលយល់ព្រម ពីព្រះបាទនរោត្តមរួចហើយព្រះអង្គម្ចាស់ស៊ីសុវត្ថិក៏បានថ្លែងអំណរសាទរដល់លោកឆាលថមសុនហើយបានឆ្លៀតឱកាសបញ្ជាក់សារជាថ្មីនៅគូលជំហរផ្ដួលផ្ដាច់ចំពោះបារាំងរបស់ព្រះអង្គចំណែកព្រះបាទនរោត្តមវិញព្រះអង្គនៅតែខំព្យាយាមធ្វើការតវ៉ាជាថ្មីម្ដងទៀតដល់ប្រមុខរដ្ឋាភិបាលបារាំងនៅក្រុងប៉ារីនៅក្នុងព្រះរាជសារផ្ញើជូនលោកប្រធានាធិបតីបារាំងព្រះអង្គបានទាត់ចោលសន្ធិសញ្ញាថ្មី ដែលលោកឆាលថមសុនបង្ខំព្រះអង្គឲ្យចុះហត្ថលេខាដោយចង់អាវុធនោះព្រះអង្គក៏ទ្រង់បានធ្វើការតវ៉ាដល់ការដែលទាហានបារាំងបណ្ដេញលោកកុលដេមងទេរ៉ូដែលជាលេខាធិការនិងជាអ្នកប្រែភាសាចេញពីដំណាក់របស់ព្រះអង្គនៅក្នុងពេលវេលាដ៏លំបាកមួយដែលព្រះអង្គត្រូវការជំនួយរបស់លោកកុលដេមងទេរ៉ូជាទីបំផុតនោះរដ្ឋាភិបាលបារាំងមិនបានបង្ហាញនូវការយកចិត្តទុកដាក់ ដល់ពាក្យតវ៉ារបស់ព្រះបាទនរោត្តមទេតែលោកឆាលថមសុនឯនេះវិញក៏បានចាប់ផ្ដើមអនុវត្តសន្ធិសញ្ញាថ្មីនោះយ៉ាងពេញទំហឹង
សន្ធិសញ្ញាបារាំងខ្មែរលើកទី2ចុះថ្ងៃទី17ខែមិថុនាឆ្នាំ1984នេះបានបើកជំហរឲ្យបារាំងត្រួតត្រាស្រុកខ្មែរបានពេញដៃស្ទើរគ្រប់វិស័យទាំងអស់មេត្រាទី1បានបង្ខំឲ្យព្រះបាទនរោត្តមទទួលយកជាមុននឹងការកែទម្រង់ទាំងឡាយផ្នែករដ្ឋបាលតុលាការហិរញ្ញវត្ថុនិងពាណិជ្ជកម្មដែលប្រទេសបារាំងអាចនឹងបញ្ជាឲ្យអនុវត្ត ដើម្បីសម្រួលដល់ការបំពេញការងារនៅលើទឹកដីដែលនៅក្រោមអាណាព្យាបាលបារាំងនេះមេត្រាទី3ចែងថាក្នុងការគ្រប់គ្រងខេត្តនិងក្រសួងនានាមន្ត្រីខ្មែរត្រូវស្ថិតក្រោមការត្រួតពិនិត្យរបស់អាជ្ញាធរបារាំងចំណែកឯក្រសួងគយក្រសួងពន្ធដារក្រសួងសាធារណការនិងក្រសួងដទៃទៀតណាដែលប្រើប្រាស់វិស្វករត្រូវបានបារាំងកាន់កាប់ផ្ទាល់តែម្ដង ចំនួនខេត្តខ្មែរដែលធ្លាប់បង្រួមពី58ខេត្តឲ្យមកនៅត្រឹម50ខេត្តយោងតាមកិច្ចព្រមព្រៀងថ្ងៃទី15ខែមករាឆ្នាំ1987កន្លងទៅនោះឥឡូវនេះត្រូវបង្រួមម្ដងទៀតឲ្យនៅត្រឹមតែ8ខេត្តតែប៉ុណ្ណោះខេត្តទាំង8នេះបែងចែកជាស្រុកមួយចំនួនទៀតមន្ត្រីថ្នាក់ស្រុកអាចឡើងកាន់ដំណែងបានលុះណាតែមានការយល់ព្រមពីបារាំងជាមុនសិន មេត្រាទី4និងមេត្រាទី5ចែងថារដ្ឋាភិបាលបារាំងអាចតែងតាំងទេសាភិបាលនិងទេសាភិបាលរងឲ្យត្រួតពិនិត្យមន្ត្រីខ្មែរនៅតាមខេត្តនិងនៅទីកន្លែងណាដែលគេយល់ថាចាំបាច់មន្ត្រីបារាំងទាំងនោះធ្វើការក្រោមឱវាទរបស់ទេសាភិបាលជាន់ខ្ពស់ម្នាក់នៅភ្នំពេញទេសាភិបាលជាន់ខ្ពស់នេះអាចសុំធ្វើសវនាការជាមួយព្រះមហាក្សត្រខ្មែរបានដោយសេរី មេត្រាទី6ចែងថាចំណាយទាំងឡាយរបស់រដ្ឋាភិបាលខ្មែរនិងរបស់រដ្ឋាភិបាលអាណាព្យាបាលបារាំងគឺជាបន្ទុករបស់ប្រទេសកម្ពុជាទាំងអស់មេត្រាទី7ចែងថាអំណោះតទៅព្រះមហាក្សត្រខ្មែរនឹងទទួលប្រាក់បៀវត្សចំនួន 3,000 រៀលចំណែកព្រះរាជបុត្រាព្រះរាជបុត្រីវិញនឹងត្រូវទទួល 2,500 រៀលក្នុងមួយអង្គព្រះមហាក្សត្រនិងព្រះរាជវង្សានុវង្ស មិនអាចខ្ចីប្រាក់រដ្ឋដោយមិនមានការយល់ព្រមជាមុនពីបារាំងឡើយ មេត្រាទី9ចែងថាដីធ្លីក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូល ដែលពីដើមជាកម្មសិទ្ធិផ្ដាច់មុខរបស់ព្រះរាជាឥឡូវអាញាធរបារាំងនិងខ្មែរអាចរៀបចំឲ្យមានកម្មសិទ្ធិឯកជនខាងដីធ្លីនេះបានដើម្បីជួយជំរុញឲ្យមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចទិសភាពដែលធ្លាប់បានទទួលការរិះគន់ជាយូរយារណាស់មកហើយនោះ នឹងត្រូវលុបបំបាត់ចោលទាំងស្រុងមេត្រាទី10ចែងថារាជធានីភ្នំពេញបានត្រូវដាក់ឲ្យនៅក្រោមការត្រួតត្រារបស់ទេសាភិបាលជាន់ខ្ពស់ឬទេសាភិបាលរងជាន់ខ្ពស់ទេសាភិបាលជាន់ខ្ពស់មានមុខងារជាប្រធានក្រុមប្រឹក្សារាជធានីដែលមានសមាជិកដូចតទៅគឺជនជាតិបារាំង 6នាក់ ចាត់តាំងដោយអគ្គទេសាភិបាលជាន់ខ្ពស់កូសាំងស៊ីនជនជាតិខ្មែរ 3នាក់ ជនជាតិចិន 2នាក់ ជនជាតិវៀតណាម 1នាក់ នឹងជាម្នាក់សមាជិកនៃក្រុមប្រឹក្សារាជធានីនេះត្រូវបានតែងតាំងដោយព្រះមហាក្សត្រខ្មែរដោយមានការយល់ព្រមពីអគ្គទេសាភិបាលជាន់ខ្ពស់ប្រចាំកូសាំងស៊ីនគម្រោងការកែទម្រង់របស់បារាំងនេះមិនត្រឹមតែមិនបានការគ្រប់គ្រងពីព្រះមហាក្សត្រខ្មែរទេប្រជារាស្ត្រក៏មានប្រតិកម្មខ្លាំងក្លាណាស់ដែរចំពោះការអនុវត្តកិច្ចព្រមព្រៀងចុះថ្ងៃទី17ខែមិថុនា ឆ្នាំ1885ចលនាបះបោររបស់ជនជាតិខ្មែរដែលមានឈ្មោះថាចលនាការពារព្រះមហាក្សត្របានរីកដុះដាលឡើងនៅទូទាំងប្រទេសកម្ពុជាក្រោមការដឹកនាំរបស់អ្នកដឹកនាំមួយចំនួនចលនាតស៊ូនេះបន្តសកម្មភាពអស់រយៈពេលមួយឆ្នាំកន្លះគឺចាប់តាំងពីខែមករាឆ្នាំ1885 រហូតដល់ពាក់កណ្ដាលឆ្នាំ1886ទើបចប់បារាំងបានប្រមូលទ័ពបារាំងប្រមាណ 4,000 នាក់និងទ័ពវៀតណាមមួយចំនួនទៀតមកទប់ទល់នឹងចលនាបះបោនេះដោយបារាំងមានការសង្ស័យទៅលើព្រះបាទនរោត្តមថាជាអ្នកបំផុសឲ្យមានចលនាបះបោទាំងនេះបារាំងមិនបានតាក់ទងជាមួយព្រះបាទនរោត្តមទេក្នុងការប្រយុទ្ធទប់ទល់នឹងចលនាបះបោនោះបារាំងពឹងផ្អែកតែទៅលើព្រះអង្គម្ចាស់ស៊ីសុវត្ថិ ដែលខ្លួនបានទុកចិត្តហើយបើកដៃឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិជ្រើសតាំងមន្ត្រីដែលគ្រប់គ្រងបារាំងឲ្យកាន់ការនៅថ្នាក់ស្រុកដោយរំលងព្រះចេស្តាព្រះបាទនរោត្តមដែលជាស្ដេចសោយរាជ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិក៏កាន់តែខិតខំធ្វើការបំពេញចិត្តបារាំងកាន់តែខ្លាំងឡើងក្នុងក្តីសង្ឃឹមថា
បារាំងនឹងដកហូតរាជបល្ល័ង្កពីព្រះបាទនរោត្តមខ្វាយព្រះអង្គក្នុងពេលដែលព្រះបាទនរោត្តមនៅមានព្រះជន្មនៅឡើយនេះតែទោះជាយ៉ាងណាក៏ដោយការសង្ឃឹមទុករបស់ព្រះអង្គម្ចាស់ស៊ីសវត្តមិនបានក្លាយជាការពិតឡើយត្បិតនៅទីបំផុតបារាំងយល់ថាត្រូវតែងាកមករោគព្រះបាទនរោត្តមឲ្យជួយបន្ទន់ឥរិយាបថក្រមចលនាបះបោដោយសន្តិវិធីវិញ នៅខែកក្កដាឆ្នាំ1806ព្រះមហាក្សត្រទ្រង់បានធ្វើសេចក្តីថ្លែងការណ៍មួយទៅកាន់ក្រមចលនាតស៊ូថាបើសិនជាក្រមចលនាតស៊ូសុខចិត្តទម្លាក់អាវុធចុះបារាំងនឹងយល់ព្រមគោរពប្រពៃណីទំនៀមទម្លាប់និងច្បាប់ខ្មែរឡើងវិញហេតុការណ៍នេះបានបើកផ្លូវឲ្យមានចុះកិច្ចព្រមព្រៀងថ្មីមួយទៀតរវាងព្រះបាទនរោត្តមនិងបារាំងដែលលើកនេះពួកអាណានិគមនិយមបារាំង នៅពាក់កណ្ដាលឆ្នាំ1885នៅពេលដែលចលនាបះបោររបស់ប្រជារាស្ត្រខ្មែរប្រឆាំងនឹងបារាំងកំពុងតែមានសកម្មភាពកក្រឹកកក្រេងលោកឆាលថមសុនអគ្គទេសាភិបាលជាន់ខ្ពស់ប្រចាំកូសាំងស៊ីនបានចាប់អាណត្តិរបស់ខ្លួនហើយវិលត្រឡប់ទៅប្រទេសបារាំងវិញលោកហ្វីលីពីននេះត្រូវបានតែងតាំងឲ្យមកកាន់ការងារជំនួសដោយមានបទបញ្ជាពីលើមកឲ្យបញ្ចប់ការងារបះបោរនៅស្រុកខ្មែរជាបន្ទាន់ ភារកិច្ចរបស់លោកទេសាភិបាលថ្មីហ្វីលីពីននេះជាដំបូងគឺការបើកកិច្ចចរចាជាមួយព្រះបាទនរោត្តមលោកបានទទួលស្គាល់នូវភាពចាំបាច់ដែលតម្រូវឲ្យបារាំងធ្វើសម្បទានខ្លះៗជាបន្ទាន់ដល់ព្រះបាទនរោត្តមនៅក្នុងដំណើរទស្សនកិច្ចទី1របស់លោកមកកាន់រាជធានីភ្នំពេញនៅថ្ងៃទី22ខែកក្កដាឆ្នាំ1806លោកបានលើកសំណើធ្វើសម្បទានរបស់លោកថ្វាយព្រះបាទនរោត្តមហើយជាថ្នូរមកវិញ លោកបានសុំឲ្យព្រះបាទនរោត្តមជួយធ្វើអន្តរាគមន៍បញ្ចប់ការបះបោរនោះកិច្ចចរចារបស់លោកហ្វីលីពីននេះជាមួយនឹងព្រះបាទនរោត្តមគឺជាការតថ្លៃគ្នាយ៉ាងស្វិតស្វាញមួយព្រះបាទនរោត្តមទាមទារថាព្រះអង្គត្រូវមានអំណាចពេញលេញក្នុងការលើកលែងទោសឬផ្ដន់ទោសអ្នកដែលចូលរួមក្នុងចលនាបះបោរតាកទងទៅនឹងការដាក់ពង្រាយទេសាភិបាលបារាំងនៅតាមខេត្តទាំងឡាយនៅទូទាំងប្រទេសកម្ពុជា ព្រះបាទនរោត្តមបានស្នើឲ្យភៀកគីបារាំងបន្ថយចំនួនមន្ត្រីទាំងនោះហើយទុកការងារគ្រប់គ្រងខេត្តឲ្យជន់ជាតិខ្មែរកាន់កាប់វិញព្រះអង្គចង់រក្សាទុកនៅសិទ្ធិក្នុងការជ្រើសតាំងចៅហ្វាយខេត្តនិងសិទ្ធិក្នុងការចូលរួមអនុម័តក្នុងការផ្ទេរកម្មសិទ្ធិដីធ្លីចំពោះសំណើរបស់ព្រះបាទនរោត្តមនេះលោកហ្វីលីពីននេះបានឆ្លើយទៅព្រះបាទនរោត្តមវិញថាព្រះអង្គត្រូវតែគោរពតាមសន្ធិសញ្ញាឆ្នាំ1864 ក៏ប៉ុន្តែលោកថាលោកត្រៀមខ្លួនជាស្រេចក្នុងការសម្របសម្រួលតាមព្រះរាជបំណងរបស់ព្រះបាទនរោត្តមលោកហ្វីលីពីននេះបានសុខចិត្តយល់ព្រមឲ្យព្រះមហាក្សត្រនរោត្តមជ្រើសតាំងចៅហ្វាយខេត្តក៏ប៉ុន្តែចៅហ្វាយខេត្តដែលនឹងជ្រើសតាំងនោះត្រូវតែស្មោះត្រង់នឹងព្រះរាជាផងហើយស្មោះត្រង់នឹងបារាំងផងដែរចំពោះបញ្ហាដីធ្លីលោកអគ្គទេសាភិបាលជាន់ខ្ពស់បារាំងស្នើសុំឲ្យទុកពិភាក្សាទៅថ្ងៃក្រោយ លោកអគ្គទេសាភិបាលជាន់ខ្ពស់ហ្វីលីពីននេះបានបញ្ចប់សាវនាការរបស់លោកជាមួយព្រះបាទនរោត្តមដោយលោកបានរំលឹកព្រះអង្គថារដ្ឋាភិបាលបារាំងនឹងសង្ឃឹមថាការបះបោរនឹងត្រូវបង្ក្រាបឲ្យបានមិនឲ្យហួសពីថ្ងៃទី1ខែមករាឆ្នាំ1868ទេព្រះបាទនរោត្តមនឹងត្រូវទទួលធ្វើការងារនេះឲ្យបានសម្រេចដើម្បីបដូរយកនៅអ្វីដែលព្រះអង្គចង់បានពីបារាំងវិញនៅថ្ងៃបន្ទាប់ គឺនៅថ្ងៃទី23ខែកក្កដាឆ្នាំ1806លោកអគ្គទេសាភិបាលជាន់ខ្ពស់បានធ្វើសវនាការម្ដងទៀតជាមួយព្រះបាទនរោត្តមលើកនេះព្រះបាទនរោត្តមទ្រង់ប្រកាសជំហររឿងមមជាងមុនទៅទៀតព្រះអង្គទៀមទាយកក្រសួងគយមកកាន់កាប់វិញហើយថែមទាំងបានប្រាប់លោកអគ្គទេសាភិបាលជាន់ខ្ពស់ថាការវេលាសម្រាប់បញ្ឈប់ចលនាបះបោរដែលលោកអគ្គទេសាភិបាលកំណត់នោះអាចធ្វើទៅមិនកើតទេ ជាថ្មីម្ដងទៀតលោកអគ្គទេសាភិបាលបានទទូចឲ្យព្រះមហាក្សត្រធ្វើអន្តរាគមន៍បញ្ឈប់ចលនាបះបោរតាមកាលវេលាកំណត់ដោយថែមទាំងបានឲ្យសញ្ញាព្រះបាទនរោត្តម
ថាព្រះអង្គនឹងប្រឈមមុខទល់នឹងការបង្ខំឲ្យចុះពីរាជបល្ល័ងម្ដងទៀតប្រសិនណាបើព្រះអង្គមិនព្រមគោរពតាមបារាំងបន្ទាប់ពីនោះព្រះបាទនរោត្តមក៏បានធ្វើសេចក្តីថ្លែងការណ៍មួយទៅកាន់ក្រុមអ្នកបះបោរទាំងអស់ឲ្យដាក់អាវុធចុះដោយបានលើកពីប្រការដែលបារាំងសព្វចិត្តធ្វើសម្បទានប្រគល់អំណាចខ្លះមកឲ្យភៀកទីខ្មែរវិញផងព្រះអង្គព្រមទាំងបានប្រកាសថានឹងលើកលែងទោសឲ្យជួនណាដែលព្រមទម្លាក់អាវុធចុះតែនឹងផ្ដន់ទ
ហើយទ្រង់បានខិតខំគណះគណែងធ្វើឲ្យមានសុខសន្តិភាពនៅតាមតំបន់នានានៃប្រទេសកម្ពុជាព្រះអង្គបានយាងទៅកាន់តំបន់ណាដែលកំពុងស្ថិតនៅក្នុងឥទ្ធិពលនៃការបះបោរហើយទ្រង់បានសូមឲ្យគេចោះជុលទៅខាងបារាំងព្រះរាជវង្សានុវង្សដទៃទៀតក៏បានចូលរួមរងាប់ចលនាបះបោរទាំងនេះដែរក្នុងនោះព្រះអង្គម្ចាស់ស៊ីសវ័តទ្រង់សកម្មជាងគេព្រះអង្គ ធ្លាប់បានចូលរួមជាមួយបារាំងក្នុងការកម្ចាត់ចលនាបះបោរនេះតាំងពីលើកមុនម្លេះហើយក្រោយពីពេលដែលព្រះបាទនរោត្តមបានធ្វើសេចក្តីថ្លែងការណ៍រួចមកព្រះអង្គកាន់តែដើរតួនាទីសំខាន់ឡើងថែមទៀតក្នុងកិច្ចការងារនេះព្រះអង្គម្ចាស់ស៊ីសវ័តត្រូវបារាំងចាត់ឲ្យទៅបង្ក្រាបចលនាបះបោរនៅតំបន់ដែលចលនានេះមានសកម្មភាពខ្លាំងជាងគេហើយដែលដឹកនាំដោយព្រះអង្គម្ចាស់ស៊ីវុត្ថាដែលជាព្រះអនុជរួមបិតារបស់ព្រះអង្គ បារាំងបានដាក់បញ្ជាឲ្យព្រះអង្គម្ចាស់ស៊ីសវ័តចាប់ព្រះអង្គម្ចាស់ស៊ីវុត្ថាឲ្យបានក៏ប៉ុន្តែព្រះអង្គម្ចាស់ស៊ីសវ័តមិនបានចាប់ខ្លួនព្រះអង្គម្ចាស់ស៊ីវុត្ថាតាមបញ្ជារបស់បារាំងទេគឺគ្រាន់តែធ្វើឲ្យចលនាបះបោរនៅតំបន់នោះស្ងប់ទៅវិញតែប៉ុណ្ណោះព្រះអង្គក៏យាងត្រឡប់មករាជធានីភ្នំពេញវិញ ចលនាបះបោរប្រឆាំងនឹងបារាំងបានថមថយចុះទៅវិញនៅចុងឆ្នាំ 1586 ក្រោយពេលដែលបារាំងបានងាកមកចាប់ដៃជាមួយព្រះបាទនរោត្តមដែលជាស្ដេចសោយរាជ្យឲ្យជួយធ្វើអន្តរាគមន៍លោកសាស្ត្រាចារ្យមីលធុនអូសបូនប្រវត្តិវិទូសិក្សាអំពីដំណាក់កាលអាណានិគមនិយមបារាំងនៅប្រទេសកម្ពុជាបានអះអាងថាការសម្រេចចិត្តរបស់បារាំង ក្នុងការងាកទៅរកព្រះបាទនរោត្តមឲ្យជួយបង្ក្រាបចលនាបះបោរនិងការយល់ព្រមទទួលយកការសុំឲ្យមានការផ្លាស់ប្ដូរសន្ធិសញ្ញាឆ្នាំ 1849នោះបានឆ្លុះបញ្ចាំងអំពីភាពអសមត្ថភាពរបស់បារាំងក្នុងការសម្រេចគោលបំណងរបស់ខ្លួននៅប្រទេសកម្ពុជាដោយប្រើតែកម្លាំងយោធាតែមួយមុខព្រឹត្តិការណ៍នេះក៏ជាសក្ខីភាពមួយបង្ហាញថាព្រះមហាក្សត្រព្រះបាទនរោត្តម នៅតែបានបន្តទទួលការគ្រប់គ្រងពីសំណាក់ប្រជារាស្រ្តរបស់ព្រះអង្គនៅគ្រប់ទិសទីដែរថ្វីត្បិតតែក្នុងដំណាក់កាលនោះខេត្តមួយចំនួនជាពិសេសបណ្ដាខេត្តនៅភូមិភាគឦសានមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះបាទនរោត្តមដែលជាព្រះមហាក្សត្រគ្រងរាជក៏ដោយចុះក៏នេះមិនមានន័យថាប្រជារាស្រ្តដែលរស់នៅតំបន់ទាំងនោះមិនគ្រប់គ្រងព្រះមហាក្សត្រឡើយ ម្យ៉ាងវិញទៀតប្រការដែលមេចលនាបះបោរបានលើកយកការគំរាមកំហែងរាជបល្ល័ង្កនិងព្រះរាជវង្សខ្មែររបស់បារាំងមកធ្វើជាហេតុផលក្នុងការឃោសនាអូសទាញកម្លាំងចលនាអ្នកតស៊ូនេះក៏ជាសក្ខីភាពមួយទៀតបង្ហាញថាប្រជារាស្រ្តខ្មែរនៅមានការជឿជាក់ទៅលើព្រះរាជា នៅពេលដែលព្រះបាទនរោត្តមទ្រង់យល់ព្រមចូលរួមសហការជាមួយបារាំងក្នុងការកម្ចាត់ចលនាបះបោរនោះគ្មានក្រុមបះបោរណាមួយអាចប្រឆាំងនឹងព្រះអង្គបានឡើយសូម្បីតែចលនាបះបោរដែលដឹកនាំដោយព្រះអង្គម្ចាស់ស៊ីវុត្ថាដែលធ្លាប់មានចរន្តខ្លាំងក្លាយ៉ាងណាក៏ដោយក៏បានស្ងប់រលុបទៅវិញនៅចុងឆ្នាំ 1586នោះដែរអ្វីដែលលោកលឺមៀដេវីលែបានសរសេរនៅក្នុងរបាយការណ៍បញ្ចប់បេសកកម្មរបស់លោក នៅកម្ពុជាអំពីរបៀបរស់នៅយ៉ាងហឺហាហឹកហាក់របស់ព្រះមហាក្សត្រនរោត្តមក៏ជាទឹកតាំងបញ្ជាក់អំពីអំណាចរបស់ព្រះមហាក្សត្រខ្មែរនាដំណាក់កាលនោះដែរ
ព្រឹត្តិការណ៍បះបោក្នុងឆ្នាំ1685មួយពាន់ប្រាំបីរយប៉ែតសិបប្រាំមួយពាន់ប្រាំបីរយប៉ែតសិបប្រាំមួយនេះក៏បានបណ្តាលឲ្យមានការខូចខាតដល់ផលប្រយោជន៍ជាតិនិងដល់ជីវភាពប្រជារាស្រ្តខ្មែរនៅតាមស្រុកស្រែចំការដែរជំងឺរុករើមួយចំនួនធំត្រូវដុតបំផ្លាញដីស្រែប្រព័ន្ធធារាសាស្រ្តត្រូវទទួលរងការខូចខាតដែលបណ្តាលឲ្យមនុស្សរាប់ម៉ឺននាក់ស្លាប់បាត់បង់ជីវិតដោយគ្រោះទុរ្ភិក្សនៅពេលនោះរដ្ឋាភិបាលស
លោកសាស្ត្រាចារ្យមីលធុនអូស្បូនបានសរសេរថាសៀមបានខិតខំកែប្រែមុខមាត់ខេត្តបាត់ដំបងដែលខ្លួនកាន់កាប់ដើម្បីឲ្យមានលក្ខណៈតេទៀងប្រជារាស្ត្រខ្មែរឲ្យភៀសខ្លួនចូលទៅរស់នៅក្នុងខេត្តនោះឯកសារប្រវត្តិសាស្ត្រផ្សេងៗបានឲ្យដឹងថាមានជនជាតិខ្មែរពីតំបន់ខេត្តពោធិ៍សាត់ចំនួន ដែលសៀមកាន់កាប់នេះតែទោះជាយ៉ាងណាក៏ដោយចលនាបះបោររបស់ប្រជារាស្ត្រខ្មែរបានផ្ដល់ភាពចំណេញផ្នែកនយោបាយខ្លះដល់ប្រទេសកម្ពុជាគឺដោយសារចលនាបះបោរទាំងនោះហើយដែលធ្វើឲ្យបារាំងសុកចិត្តបន្ថយចំនួននរេសីដងឬទេសាភិបាលរបស់ខ្លួនពីចំនួន 8 នាក់តាមដែលលោកឆាលថមសុនចែងនៅក្នុងសន្ធិសញ្ញាឆ្នាំ 1894នោះឲ្យមកនៅត្រឹមតែ 4 នាក់វិញម្យ៉ាងទៀតទោះបីជាបារាំង មានគោលបំណងឲ្យអគ្គទេសាភិបាលបារាំងប្រចាំនៅប្រទេសកម្ពុជាត្រួតត្រាសកម្មភាពក្រមព្រឹក្សារដ្ឋមន្ត្រីខ្មែរក៏ដោយក៏ព្រឹត្តិការណ៍បះបោឆ្នាំ 1896នោះបានធ្វើឲ្យបារាំងមានការស្ទាក់ស្ទើរក្នុងការអនុវត្តផែនការរបស់ខ្លួនភ្លាមៗដែរគឺរហូតដល់ឆ្នាំ 1897ឯនោះទើបបារាំងសម្រេចត្រួតត្រាប្រទេសកម្ពុជាទាំងស្រុងបាន ក្រោយការបះបោររបស់ប្រជារាស្ត្រខ្មែរប្រឆាំងនឹងបារាំងនៅឆ្នាំ 1886 បានស្ងប់រលត់ទៅព្រះបាទនរោត្តមបានស្ថិតនៅក្នុងស្ថានភាពមានអំណាចពេញលេញក្នុងការគ្រប់គ្រងនគរជាលក្ខណៈបណ្ដោះអាសន្នមួយលោកសាស្ត្រាចារ្យមីលធុនអូស្បូនប្រវត្តិវិទូដែលធ្វើការសិក្សាយ៉ាងល្អិតល្អន់នៅប្រវត្តិសាស្ត្រខ្មែរក្នុងដំណាក់កាលនេះបានធ្វើការគូបញ្ជាក់ថាដំណាក់កាលក្រោយការបះបោរ ជាដំណាក់កាលដែលបានផ្ដល់អំណាចឲ្យព្រះបាទនរោត្តមផងជាដំណាក់កាលស្រុតចុះនៃរដ្ឋអំណាចរបស់ព្រះអង្គផងនិងជាដំណាក់កាលចុងក្រោយនៃជីវិតរបស់ព្រះបាទនរោត្តមផងនៅគ្រានោះព្រះបាទនរោត្តមកាន់តែមានវ័យចាស់ណាស់ទៅហើយហើយព្រះសុខភាពក៏ចុះថមថយដែរព្រះបាទនរោត្តមទ្រង់ចាប់ផ្ដើមមានព្រះទ័យខ្វល់ខ្វាយអំពីអនាគតព្រះញាតិរបស់ព្រះអង្គផង នឹងទ្រង់រិះរោបថវិការសម្រាប់ការចំណាយយ៉ាងច្រើនរបស់ព្រះរាជវាំងផងបារាំងបានត្រួតត្រាថវិការ២ភាគ៣នៃចំណូលដែលព្រះអង្គធ្លាប់បានទទួលដើម្បីធានានូវការចំណាយទូទៅនៅក្នុងព្រះរាជវាំងព្រះអង្គព្រះបាទនរោត្តមបានពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើចំនួនឬប្រាក់អំណោយពីមន្ត្រីដែលសុំចង់បានតំណែងខ្ពស់ណាមួយនៅក្នុងរដ្ឋាភិបាលលោកសាស្ត្រាចារ្យមីលធុនអូស្បូនបានសរសេរថានៅគ្រានោះ គ្មានក្រិតក្រមសម្រាប់ជ្រើសរើសចៅហ្វាយខេត្តទេអ្នកដែលមានបទពិសោធន៍ធ្លាប់បានធ្វើការនៅក្នុងព្រះរាជវាំងខ្លះៗត្រូវបានគេជ្រើសរើសឲ្យទៅកាន់ការងារនៅតាមខេត្តជាទូទៅអ្នកដែលបានមកធ្វើការនៅក្នុងព្រះបរមរាជវាំងសុទ្ធសឹងតែជាកូនក្មួយរបស់អ្នកមានទំនាក់ទំនងជាមួយនឹងខ្សែស្រឡាយស្ដេចដំបូងឡើយកូនក្មួយរបស់អ្នកវាំងទាំងនោះមកធ្វើជាក្មេងបម្រើនៅក្នុងវាំងទេ រួចក៏ចេះតែឡើងឋានៈជាបន្តទៅទៀតដោយការចេះផ្គាប់គុណព្រះរាជាប្រព័ន្ធនេះបានផ្ដល់នូវលទ្ធភាពចំពោះអ្នកដែលវ័យឆ្លាតឲ្យបានទទួលតំណែងឆាប់ៗប៉ុន្តែក៏បានបង្កឲ្យមានភាពរំលោភច្បាប់និងអំពើពុករលួយយ៉ាងគគ្រឹកគគ្រេងដែរការបាត់បង់ចំណូលរបស់ព្រះបាទនរោត្តមពីប្រភពដទៃទៀតបានធ្វើឲ្យពំហុំនៃប្រាក់អំណោយពីអ្នកដែលចង់បានតំណែងខ្លាយទៅជាលក្ខណៈវិនិច្ឆ័យដ៏សំខាន់មួយ ក្នុងការតែងតាំងមន្ត្រីនៅក្នុងរដ្ឋាភិបាលទំលាប់សាកសួរយោបល់ពីសេនាបតីមន្ត្រីទូចធំនៅជុំវិញព្រះរាជា
មុនការតែងតាំងឬដកតំណែងចៅហ្វាយខេត្តជាដើមត្រូវបានព្រះបាទនរោត្តមឈប់យកមកអនុវត្តនៅចុងទសវត្សរ៍ឆ្នាំ1880ព្រះបាទនរោត្តមទ្រង់តែងតាំងឬដកតំណែងចៅហ្វាយខេត្តណាមួយដោយព្រះអង្គឯងផ្ទាល់តែម្ដង នៅមុនការតែងតាំងតំណែងចៅហ្វាយខេត្តណាម្នាក់ព្រះបាទនរោត្តមទ្រង់រងចាំពីនិតចំនួនអំណោយជាប្រាក់ឬជាមាសជាមុនសិនមន្ត្រីម្នាក់អាចត្រូវគេដកចេញពីតំណែងភ្លាមហើយមន្ត្រីម្នាក់ទៀតដែលមានទ្រព្យសម្បត្តិជាងត្រូវគេតែងតាំងជំនួសភ្លាមដែរជាលទ្ធផលបានធ្វើឲ្យប្រព័ន្ធគ្រប់គ្រងរដ្ឋបាលនៅតាមខេត្តធ្លាក់ចុះយ៉ាងខ្លាំងនៅពេលដែលចៅហ្វាយខេត្តថ្មីឡើងកាន់តំណែងនៅខេត្តណាមួយ ការខិតខំប្រមូលយកលុយកាក់មាសប្រាក់មកវិញឲ្យរួចថ្លៃដែលខ្លួនបានចំណាយដើម្បីបានទទួលតំណែងទាំងនោះការប្រមូលយកទ្រព្យសម្បត្តិមាសប្រាក់ទាំងនោះគឺបានមកតែអំពីការជំរិតពីប្រជារាស្ត្រនៃខេត្តនោះតែប៉ុណ្ណោះបារាំងមិនពេញចិត្តនឹងការអនុវត្តរបស់ព្រះបាទនរោត្តមទេក៏ប៉ុន្តែដោយបារម្ភក្រែងថាបើបារាំងចាប់ផ្ដើមគៀបសង្កត់ព្រះបាទនរោត្តមឲ្យមានការកែប្រែ បារាំងខ្លាចក្រែងកើតមានការបះបោប្រឆាំងនឹងខ្លួនដោយពេលមុនទៀតជាងពេលណាណាទាំងអស់បារាំងផ្អែកទៅលើការជួលទីវង្គត់របស់ព្រះបាទនរោត្តមដើម្បីឲ្យបារាំងអាចប្រគល់រាជឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិដែលបារាំងជឿថាអាចជួយអនុវត្តផែនការរបស់បារាំងឲ្យបានត្រឹមត្រូវក្រៅពីនេះបារាំងក៏បានយកចិត្តទុកដាក់អំពីការលើកដំកើងទូនីតិរបស់ជនអន្តរប្រវេសន៍វៀតណាម ដែលកាន់តែហូរចូលមកកាន់តែច្រើនឡើងច្រើនឡើងនៅក្នុងប្រទេសកម្ពុជាមានមន្ត្រីជាន់ខ្ពស់របស់បារាំងច្រើនណាស់ដែលមានបំណងចង់ឲ្យជនជាតិវៀតណាមចូលមកតាំងលំនៅនៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យពួកនេះអាចឡើងកាន់ការជំនួសជនជាតិខ្មែរហើយដែលបារាំងជឿថាអាចជួយសម្រេចផែនការរបស់បារាំងបានងាយស្រួលជាងក្រុមរាជការដែលជាជនជាតិខ្មែរ ពេលតបតែបារាំងមានបំណងចង់លើកដំកើងព្រះអង្គម្ចាស់ស៊ីសុវត្ថិឲ្យធ្វើជាព្រះមហាក្សត្រស្នងរាជក៏ដោយក៏ព្រះបាទនរោត្តមព្រមទាំងព្រះរាជបុត្រាព្រះរាជបុត្រីរបស់ព្រះអង្គមិនដែលយល់ស្របតាមបារាំងម្ដងណាឡើយនៅឆ្នាំ1887លោកអគ្គទេសាភិបាលបារាំងបានធ្វើរបាយការណ៍មួយបញ្ជូនទៅប្រទេសបារាំងដែលលោកបានសរសេរថាព្រះបាទនរោត្តមមិនទាន់បញ្ជាឲ្យច្បាស់ ថាតើក្សត្រាអង្គណានឹងឡើងគ្រងរាជ្យជំនួសព្រះអង្គទេព្រះអង្គហាក់ដូចជាសពព្រះទ័យទៅលើបុត្រាមួយអង្គគឺព្រះអង្គម្ចាស់ឌួងចក្រដែលធ្លាប់ងើបឡើងប្រឆាំងនឹងបារាំងយ៉ាងសកម្មក្នុងរយៈកាលបះបោនៅឆ្នាំ1886-86នោះព្រះអង្គម្ចាស់ឌួងចក្រគឺជាព្រះបុត្រាមួយអង្គក្នុងចំណោមព្រះរាជបុត្រាព្រះរាជបុត្រីទាំងឡាយរបស់ព្រះបាទនរោត្តមព្រះមាតារបស់ព្រះអង្គម្ចាស់ឌួងចក្រ មានព្រះនាមថាព្រះនាងខុនសាន់ជាតបុប្ផាព្រះអង្គម្ចាស់ឌួងចក្រត្រូវបានគេលើកសរសើរថាមានប្រាជ្ញាវៀងវៃនិងមានទេពកោសល្យខ្ពស់នៅឆ្នាំ1896ដំណាងបារាំងថ្មីម្នាក់ឈ្មោះលោកវាក់នេវិលបានឡើងមកកាន់ការនៅប្រទេសកម្ពុជាលោកវាក់នេវិលនេះមិនពេញចិត្តនឹងភាពឆ្លាតវៀងវៃរបស់ព្រះអង្គម្ចាស់ឌួងចក្រទេលោកបានចាត់ទុកព្រះអង្គម្ចាស់ឌួងចក្រថាជាដុំពពកខ្មៅនៅជើងមេឃ ឬជាសម្រាមនៅក្នុងភ្នែករបស់បារាំងនៅក្នុងដំណាក់កាលនោះព្រះបាទនរោត្តមទ្រង់មានជំងឺហើយថែមទាំងទ្រង់ញៀនអភិនយ៉ាងងប់ដែលធ្វើឲ្យព្រះសុខភាពរបស់ព្រះអង្គកាន់តែទ្រុឌទ្រោមទៅចំណែកព្រះអង្គម្ចាស់ស៊ីវុត្ថាដែលធ្លាប់ដឹកនាំចលនាប្រឆាំងនឹងបារាំងក៏បានចូលទីវង្គត់ទៅនៅឆ្នាំ 1891នោះដែរ ឆ្លៀតពេលនេះបារាំងបានចាប់ផ្ដើមដាក់គំនាបអាណានិគមរបស់ខ្លួនមកលើប្រទេសកម្ពុជាកាន់តែខ្លាំងនៅឆ្នាំ 1892 បារាំងបានដណ្ដើមយកភារៈប្រមូលពន្ធមកកាន់កាប់ខ្លួនឯងវិញទន្ទឹមនឹងនោះ
បារាំងបានបង្កើនចំនួនទេសាភិបាលឬរេស៊ីដង់របស់ខ្លួនពីបួនអ្នកឲ្យឡើងដល់ទៅ10អ្នកឲ្យទៅប្រចាំការតាមខេត្តស្រុកនានានៅទូទាំងប្រទេសកម្ពុជាលោកទេសាភិបាលជាន់ខ្ពស់ថ្មីវគ្គនេវិលដែលមិនពេញចិត្តនឹងព្រះអង្គម្ចាស់ឌួងចាក់បានរិះរោលគ្រប់មធ្យោបាយជំរុញឲ្យព្រះបាទនរោត្តមបោះបង់ការគ្រប់គ្រងរបស់ព្រះអង្គចំពោះព្រះអង្គម្ចាស់ឌួងចាក់ហើយទីបំផុតលោកវគ្គនេវិល រៀបចំផែនការឲ្យទៅចាប់ព្រះអង្គម្ចាស់ឌួងចាក់ដាក់ខ្នោះទៀតផងព្រះអង្គម្ចាស់ឌួងចាក់បានភៀសព្រះកាយទៅក្រុងបាងកករួចបានផ្ញើព្រះរាជសារមួយច្បាប់តវ៉ាទៅលោកលឺមៀដេវីឡាដែលជាអតីតអគ្គទេសាភិបាលជាន់ខ្ពស់ប្រចាំកូសាំងស៊ីនបន្ទាប់មកទៀតនៅដើមឆ្នាំ1839ព្រះអង្គក៏បានយាងទៅក្រុងប៉ារីផ្ទាល់ព្រះអង្គតែម្ដង ដើម្បីទៅធ្វើការប្តឹងតវ៉ាដល់រដ្ឋាភិបាលបារាំងចំពោះប្រការដែលលោកទេសាភិបាលជាន់ខ្ពស់វគ្គនេវិលធ្វើទុកបុកម្នេញដល់ព្រះអង្គជាមួយគ្នានោះដែរព្រះអង្គក៏ទ្រង់បានធ្វើការតវ៉ាចំពោះប្រការដែលបារាំងមិនបើកប្រាក់ឧបត្ថម្ភដែលបារាំងបានសន្យាថានឹងបើកថ្លៃព្រះអង្គផងព្រះរាជវត្តមានរបស់ព្រះអង្គម្ចាស់ឌួងចាក់នៅក្រុងប៉ារីនៅដើមឆ្នាំ 1893គឺជាការអាម៉ាស់មុខមួយរបស់រដ្ឋាភិបាលបារាំងតំណាងរបស់បារាំងនៅក្រុងភ្នំពេញឯនេះវិញបានខិតខំបញ្ចុះបញ្ចូលព្រះបាទនរោត្តមឲ្យយល់ព្រមជាមួយរដ្ឋាភិបាលបារាំងក្នុងការនិរទេសព្រះអង្គម្ចាស់ឌួងចាក់នៅខែសីហាឆ្នាំ1893ព្រះអង្គត្រូវប៉ូលីសបារាំងចាប់ខ្លួននៅពេលដែលព្រះអង្គកំពុងធ្វើសកម្មភាពនៅត្រៃទន្លេខាងឆ្វេងនៃក្រុងប៉ារីស បន្ទាប់មកបារាំងបាននិរទេសព្រះអង្គម្ចាស់ឌួងចាក់ឲ្យទៅនៅប្រទេសអាល់ជេរីដែលជាទឹកដីអាណានិគមមួយទៀតរបស់បារាំងក្នុងចំនួននោះ 4 ឆ្នាំក្រោយមកគឺនៅឆ្នាំ1897ព្រះអង្គម្ចាស់ឌួងចាក់ក៏បានជួលទីវង្គតនៅក្នុងប្រទេសអាល់ជេរីនោះទៅធ្វើត្បិតតែមានការអង្វរសុំឲ្យគេនិរទេសព្រះអង្គទៅនៅប្រទេសណាដែលមានអាកាសធាតុស្រដៀងនឹងប្រទេសកម្ពុជាក៏ដោយបច្ចុប្បន្ននេះ ព្រះនាមរបស់ព្រះអង្គម្ចាស់ឌួងចាក់ស្ទើរតែត្រូវគេបំភ្លេចចោលទៅហើយនៅក្នុងឯកសារប្រវត្តិសាស្ត្រខ្មែរប្រវត្តិវិទូមួយចំនួនបានអះអាងថាប្រការដែលបារាំងរៀបរៀងមិនអោយព្រះអង្គម្ចាស់ឌួងចាក់ឡើងសោយរាជ្យជំនួសព្រះបិតាបានហើយគ្រងរក្សារាជ្យបល្ល័ង្កនោះទុកអោយព្រះអង្គម្ចាស់ស៊ីសុវត្ថិវិញគឺជាសក្ខីភាពមួយបញ្ជាក់យ៉ាងច្បាស់ថាបារាំងមានការភ័យខ្លាចក្រែងព្រះអង្គម្ចាស់ឌួងចាក់ ដែលមានវ័យក្មេងហើយវ័យឆ្លាតផងនោះឡើងតតាំងនឹងអំណាចត្រួតត្រារបស់ខ្លួនបារាំងចង់ប្រគល់ដំណែងអ្នកស្នងរាជបល្ល័ង្កនេះទៅឲ្យក្សត្រាណាមួយដែលបារាំងយល់ថាអាចធ្វើជាអាយ៉ងរបស់ខ្លួនបានតែប៉ុណ្ណោះទសវត្សឆ្នាំ1890 ជាដំណាក់កាលមួយដែលបារាំងបានចាប់ផ្ដើមពង្រឹងអំណាចរបស់ខ្លួននៅទូទាំងឥណ្ឌូចិនអគ្គទេសាភិបាលជាន់ខ្ពស់បារាំងដែលត្រួតត្រាតំបន់ឥណ្ឌូចិនទាំងមូលគឺលោកប៉ូលឌូមេដែលឡែកនៅប្រទេសកម្ពុជាការពង្រឹងអំណាចរបស់បារាំងរួមមានការដណ្ដើមយកការប្រមូលពន្ធមកត្រួតត្រាផ្ដាច់មុខនិងការបង្កើនចំនួនទេសាភិបាលឬរេស៊ីដង់បារាំង ឲ្យទៅកាន់ការនៅតាមខេត្តស្រុកនានាជាដើមការជ្រើសរើសអ្នកស្នងរាជបន្តពីព្រះបាទនរោត្តមក៏ជាបញ្ហាជំរងចម្រាស់ដល់ស្រួចស្រាវមួយដែរនាដំណាក់កាលនោះបារាំងមានបំណងចង់លើកព្រះអង្គម្ចាស់ស៊ីសុវត្ថិដែលជាក្សត្រាស្មោះស្ម័គ្រនឹងគោលនយោបាយរបស់បារាំងឲ្យឡើងសោយរាជ្យក៏ប៉ុន្តែព្រះបាទនរោត្តមព្រមទាំងបុត្រាទាំងឡាយរបស់ព្រះអង្គមិនយល់ព្រមការចេញមុខប្រឆាំងនឹងរដ្ឋាភិបាលបារាំងរបស់ព្រះអង្គម្ចាស់
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ព្រះអង្គតាមរយៈការបង្រៀនដល់ប្រជាជនក្នុងស្រុកនិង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 ការបង្រៀនដល់
ហើយព្រះអង្គក៏ទ្រង់បានអស់ព្រះជន្មនៅទីនោះនៅឆ្នាំ1802ព្រះសុខភាពព្រះបាទនរោត្តមក៏ចុះថមថយទៅចំណែកបារាំងក៏នៅបានបន្តផ្ដល់អធិបតេយ្យបន្ថែមថ្វាយព្រះបាទនរោត្តមដែលកាន់តែធ្វើឲ្យព្រះសុខភាពរបស់ព្រះអង្គកាន់តែចុះដុនដាបទៅៗនៅពេលដែលព្រះបាទនរោត្តមកាន់តែចុះខ្សោយបារាំងកាន់តែពង្រឹងអំណាចរបស់ខ្លួនកាន់តែខ្លាំងឡើងដែរ ទោះជាយ៉ាងណាក៏ដោយទន្ទឹមគ្នានេះដែរបារាំងក៏មានការភ័យខ្លាចក្រែងព្រះបាទនរោត្តមឆក់យកឱកាសដែលព្រះអង្គមានព្រះសុខភាពអន់ថយនេះដើម្បីដាក់រាជបល្ល័ងហើយប្រគល់រាជសម្បត្តិថ្វាយបុត្រាណាមួយរបស់ព្រះអង្គនៅខែមករាឆ្នាំ1807លោកវគ្គនេវិលដែលជាទេសាភិបាលជាន់ខ្ពស់បារាំងប្រចាំនៅប្រទេសកម្ពុជាបានមានវិធានការជាបន្ទាន់មួយដើម្បីទប់ស្កាត់កុំឲ្យការព្រួយបារម្ភរបស់លោក អាចคลายជាការពិតបានដោយលើកយកហេតុផលថាព្រះបាទនរោត្តមចុះទ្រុតទ្រោមទាំងកម្លាំងកាយនិងស្មារតីលោកវគ្គនីវិលបានបញ្ចុះបញ្ចូលឲ្យក្រុមប្រឹក្សារដ្ឋមន្ត្រីសម្រេចការងាររាជការដោយបញ្ចាំបាច់ពិភាក្សាជាមួយព្រះមហាក្សត្រឡើយរួចនៅឆ្នាំដដែលនោះលោកវគ្គនីវិលបានផ្ញើទូរលេខមួយច្បាប់ទៅក្រុងប៉ារីសូមឲ្យរដ្ឋាភិបាលបារាំងដកអំណាចប្រតិបត្តិទាំងស្រុងពីព្រះបាទនរោត្តម ដោយយកលេសថាព្រះបាទនរោត្តមបាត់បង់សមត្ថភាពក្នុងការកាន់កាប់ការងារហើយសូមឲ្យផ្ទេរអំណាចនោះដល់លោកវិញរដ្ឋាភិបាលបារាំងបានយល់ព្រមតាមការស្នើសុំរបស់លោកវគ្គនីវិលនេះនៅគ្រានោះទេសាភិបាលជាន់ខ្ពស់បារាំងមានអំណាចប្រតិបត្តិពេញលេញនៅក្នុងដៃតែម្ដងបារាំងមានសិទ្ធិក្នុងការចេញព្រះរាជក្រឹត្យមានសិទ្ធិតែងតាំងមន្ត្រីរាជការខ្មែរនិងសិទ្ធិក្នុងការប្រមូលពន្ធដារជាដើម មន្ត្រីជាន់ខ្ពស់ខ្មែរដែលធ្លាប់តែពឹងផ្អែកទៅលើព្រះនរោត្តមបានបោះបង់ព្រះអង្គចោលហើយបែរក្រឡាស់មកគ្រប់គ្រងបារាំងវិញម្ដងលោកមានធុនអូស្បូនបានលើកឡើងថាសកម្មភាពនេះគឺជាអំពើរដ្ឋប្រហារមួយរបស់លោកទេសាភិបាលជាន់ខ្ពស់វគ្គនីវិលទម្លាក់ព្រះបាទនរោត្តមស្ថានភាពរបស់បារាំងកាន់តែរឹងមាំបន្ថែមទៀតក្រោយការដែលបារាំងបានបង្ខំឲ្យព្រះបាទនរោត្តមឡាយព្រះហស្ថលេខាលើព្រះរាជបញ្ញត្តិមួយទៀត នៅថ្ងៃទី11ខែកក្កដាឆ្នាំ1807ព្រះរាជបញ្ញត្តិខែកក្កដានេះបានធ្វើឲ្យផែនការពង្រឹងអំណាចរបស់បារាំងស្របច្បាប់ទាំងអស់មានត្រាទី2នៃព្រះរាជបញ្ញត្តិបានចែងថាគ្មានការសម្រេចចិត្តណាមួយរបស់ព្រះរាជាខ្មែរអាចយកជាផ្លូវការបានទេប្រសិនបើការសម្រេចចិត្តនោះមិនមានការចុះហត្ថលេខារួមពិភាក្សាពីបារាំងនិងមិនមានការប្រគល់ភារៈប្រតិបត្តិឲ្យទេសាភិបាលជាន់ខ្ពស់បារាំងទេនោះ សរុបសេចក្តីទៅអំណាចរបស់ព្រះបាទនរោត្តមនៅពេលនោះបានថយចុះនៅត្រឹមតែការត្រួតត្រាព្រះរាជវាំងផ្ទាល់របស់ព្រះអង្គតែប៉ុណ្ណោះនៅក្នុងដំណើរការសម្រេចការងាររាជការរបស់ក្រុមប្រឹក្សារដ្ឋមន្ត្រីដំបូងឡើយមន្ត្រីខ្មែរនៅមានការស្ទាក់ស្ទើរខ្លះៗក្នុងការអនុម័តគោលនយោបាយអ្វីមួយតាមការណែនាំរបស់បារាំងដោយមិនសុំយោបល់ពីព្រះមហាក្សត្របន្តែស្ថានភាពនេះបានប្រែប្រួលយ៉ាងឆាប់រហ័ស មកទល់ខែកញ្ញាឆ្នាំ1807នៅពេលដែលលោកទេសាភិបាលជាន់ខ្ពស់បារាំងស្នើឲ្យក្រុមប្រឹក្សារដ្ឋមន្ត្រីបន្ថយការចំណាយលើផ្នែករដ្ឋបាលនាយករដ្ឋមន្ត្រីខ្មែរជំនាន់នោះគឺលោកអ៊ុំទទួលយល់ព្រមភ្លាមហើយថ្លែងទៅកាន់អង្គជំនុំក្រុមប្រឹក្សារដ្ឋមន្ត្រីនោះថាដោយមានការខ្វល់ខ្វាយពីបញ្ហាតុល្យភាពថវិការដ្ឋខ្ញុំគិតថាយើងត្រូវតែអនុវត្តតាមសំណើរបស់លោកទេសាភិបាលជាន់ខ្ពស់បារាំង ព្រោះលោកជាចៅហ្វាយរបស់យើងដែលយើងត្រូវតែប្រឌិតដាច់និងគោរពកោតខ្លាចសម្ដីរបស់លោកនាយករដ្ឋមន្ត្រីអ៊ុំនេះត្រូវបានលោកសាស្ត្រាចារ្យមានធុនអូស្បូនដកស្រង់ចុះផ្សាយក្នុងសិភៅរបស់លោកដែលមានចំណងជើងថាវត្តមានរបស់បារាំងនៅឥណ្ឌូចិននិងនៅកម្ពុជា ចុងរជ្ជកាលក្រុងរាជរបស់ព្រះបាទនរោត្តមជាដំណាក់កាលមួយដែលពោពេញទៅដោយទំនាស់និងរឿងរ៉ាវចម្រូងចម្រាសរវាងបុត្រារបស់ព្រះអង្គផ្ទាល់ជាមួយនឹងរដ្ឋាភិបាលបារាំងនៅខែកក្កដាឆ្នាំ1806ព្រះអង្គម្ចាស់យុគន្ធរដែលជាបុត្រាមួយអង្គទៀតរបស់ព្រះបាទនរោត្តមបានយាងទៅប្រទេសបារាំងដើម្បីធ្វើការតវ៉ាជាមួយរដ្ឋាភិបាលបារាំងមានភស្តុតាងជាច្រើនបញ្ជាក់ថាការយាងទៅប្រទេសបារាំងរបស់ព្រះអង្គម្ចាស់យុគន្ធរ
មានការព្រមព្រៀងពីព្រះបាទនរោត្តមជាព្រះបិតាក៏ប៉ុន្តែក្រោយមកព្រះអង្គទ្រង់បានថ្កោលទោសព្រះអង្គម្ចាស់យុគន្ធោតាមការបង្ខិតបង្ខំរបស់បារាំងទៅវិញនៅក្រុងប៉ារីព្រះអង្គម្ចាស់យុគន្ធោបានផ្ញើអនុសារណៈយ៉ាងវែងមួយទៅនាយករដ្ឋមន្ត្រីបារាំងនិងសមាជិកគណៈរដ្ឋមន្ត្រីបារាំង ព្រះអង្គម្ចាស់យុគន្ធោទ្រង់តាំងព្រះអង្គថាជាក្សត្រាត្រៀមឡើងស្នងរាជជំនួសព្រះបិតាព្រះអង្គនេះគឺជាជំហរមួយផ្ទុយនឹងទស្សនៈរបស់បារាំងដែលមានផែនការប្រគល់រាជសម្បត្តិទៅឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិប្រវត្តិវិទូមួយចំនួនបានអះអាងថាគ្មានភស្តុតាងណាមួយបញ្ជាក់ថាព្រះបាទនរោត្តមទ្រង់បានជ្រើសរើសអ្នកស្នងរាជនៅឡើយទេប៉ុន្តែគេយល់ថាការប្រកាសខ្លួនជាក្សត្រាត្រៀមឡើងគ្រងរាជរបស់ព្រះអង្គម្ចាស់
នៅក្នុងប្រទេសបារាំងតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយមានព្រះរាជបុត្ររបស់ព្រះនរោត្តមមួយអង្គទៀតព្រះនាមមយូរ៉ាទ្រង់ប្រឆាំងនឹងព្រះរាជដំណើររបស់ព្រះអង្គម្ចាស់យុគន្ធរនៅប្រទេសបារាំងនេះព្រះអង្គម្ចាស់មយូរ៉ាទ្រង់បានសរសេរអត្ថបទមួយចុះផ្សាយលើទំព័រកាសែតមួយដែលមានឈ្មោះថាលើគូរីយេសៃហ្គុននេះចុះថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1906ថ្កោលទោសព្រះអង្គម្ចាស់យុគន្ធរ ព្រះអង្គម្ចាស់មយូរ៉ាទ្រង់បានហៅព្រះអង្គម្ចាស់យុគន្ធរថាជាខ្មាំងរបស់បារាំងហើយទៀមទាឲ្យគេនិរទេសព្រះអង្គម្ចាស់យុគន្ធរជាភ័ព្វអាក្រក់ការនិរទេសដែលព្រះអង្គម្ចាស់មយូរ៉ាបានទៀមទាឲ្យបារាំងធ្វើទៅលើព្រះអង្គម្ចាស់យុគន្ធរនេះបានធ្លាក់ទៅលើព្រះអង្គម្ចាស់មយូរ៉ាផ្ទាល់តែម្ដងនៅឆ្នាំ1916ដោយសង្ស័យថាព្រះអង្គម្ចាស់មយូរ៉ាមានផែនការប្រឆាំងនឹងបារាំង បារាំងបានមានទេសព្រះអង្គម្ចាស់មយូរ៉ាទៅខេត្តសៀមខ្វាំងដែលជាតំបន់ឆ្ងាយដាច់ស្រយាលមួយនៃប្រទេសឡាវនៅក្នុងអនុសារណៈដ៏វែងរបស់ព្រះអង្គម្ចាស់យុគន្ធរទៅកាន់រដ្ឋាភិបាលបារាំងព្រះអង្គបានលើកឡើងថាការត្រួតត្រារបស់បារាំងនៅកម្ពុជាមានភាពផ្ដាច់ការនិងតឹងតែង ជាការគ្រប់គ្រងក្នុងប្រទេសដែលត្រូវគេវាយដណ្ដើមយកទៅទៀតនៅក្នុងព្រះរាជសារនោះព្រះអង្គម្ចាស់យុគន្ធរក៏ទ្រង់បានរិះគន់មន្ត្រីជាន់ខ្ពស់ខ្មែរដែលធ្វើការជាមួយបារាំងមានលោកធួននិងនាយករដ្ឋមន្ត្រីអ៊ុំជាដើមព្រះអង្គម្ចាស់យុគន្ធរទ្រង់បានចោទប្រកាន់ថាលោកធួននិងនាយករដ្ឋមន្ត្រីអ៊ុំបានខុបខិតជាមួយមន្ត្រីពុករលួយបារាំងក្នុងការបំផ្លិចបំផ្លាញប្រទេសកម្ពុជា ហើយនឹងបានកំចាត់មន្ត្រីដែលស្មោះត្រង់ចោលការតវ៉ារបស់ព្រះអង្គម្ចាស់យុគន្ធរនៅប្រទេសបារាំងនេះមានការជួយឧបត្ថម្ភពីអ្នកកសែតបារាំងម្នាក់ឈ្មោះ Jean Hess ដែលជាអ្នកមានសមានចិត្តល្អចំពោះព្រះបាទនរោត្តមដែលមានការជួយជ្រោមជ្រែងពីHess នេះហើយបានជាពាក្យតវ៉ារបស់ព្រះអង្គម្ចាស់យុគន្ធរត្រូវបានគេយកទៅចុះផ្សាយក្នុងកសែតបារាំងមួយឈ្មោះ Le Figaro បន្ទាប់ពីកសែតលឺហ្វីការ៉ូបានចុះពាក្យតវ៉ារបស់ព្រះអង្គម្ចាស់យុគន្ធរមករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាណានិគមបារាំងក៏មានប្រតិកម្មតបតវិញភ្លាមលោកបានចេញបញ្ជាឲ្យទេសាភិបាលជាន់ខ្ពស់បារាំងប្រចាំនៅប្រទេសកម្ពុជាចាត់ចែងជាមួយព្រះបាទនរោត្តមដើម្បីឲ្យបញ្ឈប់សកម្មភាពរបស់ព្រះអង្គម្ចាស់យុគន្ធរនៅប្រទេសបារាំងហើយឲ្យយាងត្រឡប់មកកម្ពុជាវិញមិនតែប៉ុណ្ណោះ បារាំងក៏បានទាមទារឲ្យព្រះអង្គម្ចាស់យុគន្ធរធ្វើការសុំទោសបារាំងជាសាធារណៈផងព្រះអង្គម្ចាស់យុគន្ធរមិនយាងត្រឡប់មកប្រទេសកម្ពុជានិងធ្វើការសុំទោសបារាំងឡើយព្រះអង្គទ្រង់ស្នាក់នៅក្រុងបាងកកប្រទេសថៃជានិរទេសជនរហូតដល់ព្រះអង្គចូលទិវង្គតនៅទីនោះនៅឆ្នាំ1934ការងើបឡើងតវ៉ានឹងរដ្ឋាភិបាលបារាំងជាបន្តបន្ទាប់ពីសំណាក់បុត្រាព្រះបាទនរោត្តម បានជំរុញឲ្យបារាំងពិចារណាសារជាថ្មីចំពោះអនាគតរបបរាជានិយមនៅកម្ពុជាមន្ត្រីបារាំងខ្លះបានស្នើឲ្យលុបបំបាត់រាជានិយមចោលតែម្ដងពីប្រទេសកម្ពុជាហើយឲ្យបញ្ចូលកម្ពុជាទៅជាផ្នែកមួយនៃប្រទេសអាណានិគមបារាំងលោករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាណានិគមមិនយល់ព្រមតាមសំណើនេះទេលោកនៅតែយល់ថាព្រះអង្គម្ចាស់ស៊ីសវត្តអាចបម្រើការងារតាមបំណងរបស់បារាំងបាន នៅខែកុម្ភៈឆ្នាំ1906ពេលដែលសញ្ញានៃមរណភាពរបស់ព្រះបាទនរោត្តមកាន់តែលេចឡើងច្បាស់ហើយលោករដ្ឋមន្ត្រីក្រសួងអាណានិគមបានបញ្ជាទៅអគ្គទេសាភិបាលជាន់ខ្ពស់បារាំងនៅក្រុងព្រៃនគរឲ្យបញ្ជូនកប៉ាល់ចម្បាំងនិងទាហានបារាំងបន្ថែមទៀតទៅក្រុងភ្នំពេញដើម្បីត្រៀមបង្ក្រាបការបះបោរណាមួយ
ដែលអាចនឹងកើតមានឡើងក្រោយពេលដែលព្រះបាទនរោត្តមសោយទីវង្គតនិងក្រោយពេលដែលបារាំងប្រគល់រាជស្វាយព្រះអង្គម្ចាស់ស៊ីសុវត្ថិ នៅខែមករាឆ្នាំ1906បួនធ្វើត្បិតតែព្រះសុខភាពរបស់ព្រះបាទនរោត្តមចុះទ្រុឌទ្រោមណាស់ទៅហើយក្តីព្រះអង្គក៏ទ្រង់បានទទូចឲ្យមានការរៀបចំពិធីបុណ្យកំណើតរបស់ព្រះអង្គទៅតាមប្រពៃណីដែរក្រោយការរៀបចំពិធីបុណ្យកំណើតនោះហើយព្រះអង្គក៏បែរទៅរៀបចំធ្វើលិខិតបណ្ដាំមរតកសាសន៍សម្រាប់ចែកចាយដល់បុត្រាបុត្រីរបស់ព្រះអង្គក្រោយពេលដែលព្រះអង្គចូលទីវង្គតទៅ នៅក្នុងបណ្ដាមរតកសាសរបស់ព្រះបាទនរោត្តមនោះព្រះអង្គបានចែករំលែកទ្រព្យសម្បត្តិខ្លះរបស់ព្រះអង្គទុកសាងសង់សាលារៀនសម្រាប់ក្សត្រាក្សត្រីនិងប្រជាទវង្សានុវង្សព្រះអង្គទ្រង់បានបញ្ជាឲ្យគេសង់សាលាឈរទីននៅតាមផ្លូវពីរាជធានីភ្នំពេញទៅក្រុងឧដុង្គមានជ័យនិងក្រុងកំពតដែលជាក្រុងកំពង់ផែសមុទ្រផងដែរនៅក្នុងមាត្រា 1 នៃបណ្ដាមរតកសាសនោះព្រះអង្គក៏ទ្រង់បានធ្វើការប្រឆាំងនឹងការរៀបអភិពិពាហ៍របស់ម្ចាស់ក្សត្រីទាំងឡាយជាមួយនឹងជនសាមញ្ញដែលមិនជាប់នឹងខ្សែស្រឡាយស្ដេចផងដែរដោយបន្តប្រពៃណីពីព្រះរាជាសម័យអង្គរព្រះបាទនរោត្តមទ្រង់បញ្ជាឲ្យគេសាងរូបព្រះអង្គពីមាសសុទ្ធដោយមានទំហំប៉ុនខ្លួនព្រះអង្គតែម្ដងព្រះបាទនរោត្តមទ្រង់ចូលទីវង្គតនៅវិលាម៉ោង 5 រសៀលនៅថ្ងៃទី 25 ខែមេសាឆ្នាំ 1904 ក្រុមប្រឹក្សារដ្ឋមន្ត្រីនិងសម្ដេចព្រះសង្ឃរាជទាំងពីរគណៈបានត្រូវគេអញ្ជើញមកជំនុំជាបន្ទាន់ដើម្បីជ្រើសរើសស្ដេចឲ្យឡើងសោយរាជជាបន្តទេសាភិបាលជាន់ខ្ពស់បារាំងប្រចាំនៅប្រទេសកម្ពុជាបានធ្វើជាគណៈអធិបតីក្នុងកិច្ចជំនុំជ្រើសរើសក្សត្រាឲ្យឡើងគ្រងរាជបន្តនេះហើយនាពេលនោះព្រះអង្គម្ចាស់ស៊ីសុវត្ថិក៏បានត្រូវគេជ្រើសរើសឲ្យឡើងគ្រងរាជតាមការគ្រោងទុករបស់បារាំងមែន លោករដ្ឋមន្ត្រីក្រសួងទទួលបន្ទុកកិច្ចការអាណានិគមបារាំងបានផ្ញើសាររំលែកទុកមួយថ្វាយព្រះបាទស៊ីសុវត្ថិនៅក្នុងសារនោះលោករដ្ឋមន្ត្រីបារាំងបានថ្លែងពីទឹកចិត្តក្តុកក្តួលរបស់លោកពេលដែលលោកបានទទួលដំណឹងមរណភាពរបស់ព្រះបាទនរោត្តមលោករដ្ឋមន្ត្រីបានគូសបញ្ជាក់ថាក្នុងមួយជីវិតរបស់ព្រះបាទនរោត្តមព្រះអង្គមិនដែលខកខានក្នុងការបង្ហាញនូវភក្តីភាពរបស់ព្រះអង្គចំពោះបារាំងម្ដងណាឡើយ ព្រះរាជសារឆ្លើយតបរបស់ព្រះបាទស៊ីសុវត្ថិទៅកាន់លោករដ្ឋមន្ត្រីបារាំងទទួលបន្ទុកកិច្ចការអាណានិគមនិយាយត្រង់ៗហើយចំចំណុចជាងព្រះបាទស៊ីសុវត្ថិទ្រង់ថ្លែងអំណរគុណដល់លោកប្រធានាធិបតីបារាំងដែលបានសម្រេចលើកព្រះអង្គឲ្យឡើងសោយរាជនៅប្រទេសកម្ពុជាមរណភាពរបស់ព្រះបាទនរោត្តមបានផ្ដល់នូវភាពសេះដាច់បង្ហៀរក្នុងការក្តោបក្តាប់រាជសម្បត្តិ នៅក្នុងព្រះរាជវាំងខ្មែរតាមចិត្តចង់របស់បារាំងព្រះរាជាបីព្រះអង្គទៀតនៅក្នុងរជ្ជកាលក្រោយៗមកបានត្រូវបារាំងជ្រើសរើសឲ្យឡើងសោយរាជដោយដៃបារាំងផ្ទាល់ទាំងអស់នៅពេលដែលព្រះបាទនរោត្តមនៅមានព្រះជន្មនៅឡើយបារាំងតែងតែជួបឧបសគ្គដែលបង្កឡើងដោយព្រះបាទនរោត្តមក្នុងការអនុវត្តផែនការរបស់ខ្លួនក្រោយពេលដែលព្រះអង្គចូលទីវង្គតទៅនៅឆ្នាំ 1906 ប្រទេសកម្ពុជាបានក្លាយទៅជារោងចក្រផលិតថវិកាសម្រាប់បញ្ជូនទៅប្រទេសបារាំងតែប៉ុណ្ណោះថ្វីត្បិតតែនៅក្នុងរាជរបស់ព្រះបាទនរោត្តមព្រះអង្គមិនមែនចេះតែរារាំងបារាំងបានគ្រប់ពេលក៏ដោយក៏ព្រះអង្គទ្រង់បានខិតខំព្យាយាមប្រយុទ្ធតស៊ូនឹងបារាំងជានិច្ចចលនាតស៊ូរបស់ប្រជារាស្ត្រខ្មែរដែលនាំឲ្យមានការចុះសន្ធិសញ្ញានៅឆ្នាំ 1894 ទ្រង់បានប្រើអំណាចតស៊ូរបស់ប្រជារាស្ត្រដើម្បីតបទល់នឹងអំណាចរបស់ទាហានបារាំងសកម្មភាពរបស់ព្រះបាទនរោត្តមនេះបានធ្វើឲ្យគ្រឹះអំណាចរបស់បារាំងមានការរង្គោះរង្គើហើយបានផ្ដល់ជោគជ័យដ៏ធំមួយដល់ព្រះបាទនរោត្តមក៏ប៉ុន្តែជោគជ័យរបស់ព្រះបាទនរោត្តមនេះបានបញ្ចប់ទៅយ៉ាងឆាប់រហ័សទៅវិញ
đòi bà răng bàn trào lập bạch ô tiên môn trời chọn khu phục máy, ao y tư chô đại kháng khuôn, đại bàn phư ơi rớt ôm nà cho bọc bè mà hạc sát nô rụ đóm thòm thòi chọ. Bà răng xí xa vát cư chì bà ăn nội rùm bà bày đà rô bọc bà răng nô rụ đóm. Thuê tư bạch tài bà răng xí xa vát, tài anh tài chân châm bà tế chọn bà nà riêng bà lăng gọt đáy, cô kì mân ai chặt tục thà bà ống, chắp ở rộm tài rương riêng xâm bạch tài mùi mục bần nô tì. ព្រះបាទស៊ីសវត្តគឺជាអ្នកគោរពប្រណិបត្តិព្រះពុទ្ធសាសនាគណៈធម្មយុត្តដ៏មោះមុតការខិតខំប្រឹងប្រែងរបស់ព្រះអង្គក្នុងការផ្លាស់ប្ដូរព្រះពុទ្ធសាសនាពីគណៈមហានិកាយឲ្យទៅជាគណៈធម្មយុត្តវិញបានបង្កឲ្យមានភាពច្របូកច្របល់ជាច្រើននៅតាមស្រុកស្រែចំការតាំងពីពេលដែលព្រះអង្គមិនទាន់ឡើងគ្រងរាជ្យម្ល៉េះ ព្រះបាទស៊ីសុវត្ថិបានរៀបចំឲ្យមានការកែទម្រង់ជាច្រើនក្នុងរយៈពេលដែលព្រះអង្គគ្រងរាជនៅក្នុងថ្ងៃដែលព្រះអង្គត្រូវអភិសេកឲ្យឡើងគ្រងរាជនោះព្រះអង្គទ្រង់បានប្រកាសជាឧឡារិកថាអំណោះតទៅព្រះអង្គនឹងប្រគល់កម្មសិទ្ធិដីធ្លីដល់ប្រជាកសិករណាដែលត្រូវការដីសម្រាប់បង្កបង្កើនភោគផលបន្ទាប់ពីចេញប្រកាសនេះព្រះអង្គក៏បានចេញព្រះរាជក្រឹត្យមួយទៀតនៅខែមករាឆ្នាំ 1908 អនុញ្ញាតឲ្យប្រជារាស្ត្រអាចមានសិទ្ធិកាន់កាប់ដីធ្លីបានសូមបញ្ជាក់ថានៅមុនព្រឹត្តិការណ៍នេះគ្មាននរណាម្នាក់មានសិទ្ធិកាន់កាប់ដីធ្លីជាផ្លូវការនៅប្រទេសកម្ពុជាទេដីទាំងអស់ជាកម្មសិទ្ធិរបស់ព្រះមហាក្សត្រតាមពិតទៀតថាព្រះមហាក្សត្រនេះប្រែថាព្រះលើដីស្រែដ៏ធំធេងឬម្ចាស់ដីស្រែទាំងមូលនោះឯងទោះបីជាដីស្រែទាំងអស់ជាកម្មសិទ្ធិរបស់ព្រះមហាក្សត្រក៏ដោយក៏ប្រជារាស្ត្រទាំងអស់មានសិទ្ធិ
ព្រះរាជក្រាន់តែមិនមានលិខិតកាន់កាប់ជាផ្លូវការតែប៉ុណ្ណោះធ្វើត្បិតតែព្រះបាទស៊ីសុវត្ថិបានចេញព្រះរាជក្រឹត្យផ្ដល់កម្មសិទ្ធិដីធ្លីដល់ព្រះរាជតាំងពីដើមឆ្នាំ1906កដោយក៏ប៉ុន្តែការអនុវត្តផ្ដល់សិទ្ធិដីធ្លីជូនព្រះរាជត្រូវបានចាប់ផ្ដើមធ្វើនៅឆ្នាំ1906នឹងធ្វើបញ្ជីដីដោយអនុលោមតាមព្រះរាជក្រឹត្យឆ្នាំ 1906 ព្រជារាជមិនចាំបាច់បងប្រាក់ក្នុងការធ្វើកម្មសិទ្ធិដីធ្លីនេះទេក្រមមន្ត្រីរាជការទទួលបន្ទុកធ្វើការងារនេះចុះទៅវោហវែងធ្វើបញ្ជីរួចផ្ដល់កម្មសិទ្ធិជាលីលាក់អសដល់អ្នកដែលរស់នៅនិងធ្វើអាជីវកម្មលើដីនោះតែម្ដងតែទោះជាយ៉ាងណាក៏ដោយព្រជារាជមិនសូវសប្បាយចិត្តទទួលស្វាគមន៍ចំពោះការធ្វើកម្មសិទ្ធិដីធ្លីនេះទេ ប្រជារាជយល់ថានេះគ្រាន់តែជាការបង្កើនការត្រួតពិនិត្យនិងបង្កភាពងាយស្រួលដល់អាជ្ញាធរក្នុងការយកពន្ធដារលើដីស្រែតែប៉ុណ្ណោះប្រជារាជយល់ឃើញថាគ្មានប្រយោជន៍អ្វីនឹងផ្លាស់ប្ដូរប្រពៃណីទំនៀមទម្លាប់ដែលគេធ្លាប់តែអនុវត្តរាប់ពាន់ឆ្នាំនោះមកហើយទេម្យ៉ាងទៀតប្រទេសកម្ពុជាមិនដែលខ្វះខាតដីសម្រាប់រស់នៅនិងធ្វើអាជីវកម្មដូចជាប្រទេសជិតខាងម្ដងណាឡើយដីស្រែដ៏សម្បូរទាំងនោះ មានជីជាតិនិងមានអំណោយផលនិងធ្លាប់ផ្ដល់ភោគផលដល់ប្រជារាស្រ្តខ្មែរឲ្យរស់នៅបានសម្បូរសប្បាយដោយមិនចាំបាច់ប្រើកម្លាំងពលកម្មខ្លាំងណាស់ណាទេលើកលែងតែពេលមានសង្គ្រាមឬគ្រោះធម្មជាតិដែលមិនអនុញ្ញាតឲ្យប្រជាកសិករប្រកបការងារបានតែប៉ុណ្ណោះភាពងាយស្រួលនិងសម្បូរសប្បាយរបស់ប្រជារាស្រ្តខ្មែរត្រូវបានអ្នកប្រាជ្ញបរទេសមួយចំនួនយល់ថាបានធ្វើឲ្យប្រជារាស្រ្តខ្មែរ មាននិន្នាការឬមានទំនោរទៅរកភាពអសកម្មមិនសុស្ទីនិងភាពខ្វះការសាក់លបងនិងប្រថុយប្រថានក្នុងជីវភាពប្រចាំថ្ងៃថែមទៀតផងក្រៅពីការកែទម្រង់កម្មសិទ្ធិដីធ្លីព្រះបាទស៊ីសុវត្ថិក៏ទ្រង់បានចេញព្រះរាជក្រឹត្យកែទម្រង់ផ្នែកដីទៀតជាច្រើនដែរនៅឆ្នាំ1906ក្រោយពេលដែលព្រះអង្គទ្រង់បានឡើងសោយរាជ្យភ្លាមព្រះអង្គទ្រង់បានចេញព្រះរាជក្រឹត្យមួយ លុបបំបត្តិចោលទោសប្រហារជីវិតនិងលុបបំបត្តិការដាក់ច្រវាក់អ្នកទោស
នៅថ្ងៃទី5ខែឧសភាឆ្នាំ1965ព្រះអង្គបានចេញព្រះរាជក្រឹត្យមួយទៀតឲ្យកែប្រែច្បាប់ព្រហ្មទណ្ឌឡើងវិញរហូតដល់ខែវិច្ឆិកាឆ្នាំ1966ទើបច្បាប់ព្រហ្មទណ្ឌថ្មីត្រូវបានដាក់ចេញឲ្យប្រើប្រាស់ដោយបានកែប្រែរបៀបធ្វើទារុណកម្មអ្នកទោសដោយសាធិធដែលមានចែងក្នុងច្បាប់ពីសម័យមុនឲ្យមកជារបៀបធ្វើទារុណកម្មមានភាពមនុស្សធម៌ជាងមុនវិញ ចំពោះរបៀបរបបជ្រើសរើសមន្ត្រីរាជការឲ្យចូលបម្រើការងារក៏ព្រះបាទស៊ីសុវត្ថិទ្រង់ចាត់ឲ្យមានការប្រឡងចូលធ្វើការងារហើយទ្រង់ចាត់ឲ្យមានការផ្ដល់សញ្ញាបត្រដល់មន្ត្រីណាដែលប្រឡងជាប់នៅខែធ្នូឆ្នាំ1969ព្រះបាទស៊ីសុវត្ថិទ្រង់ចេញព្រះរាជក្រឹត្យមួយដែលចែងថាអំណះតទៅមេស្រុកទាំងអស់ដែលមានភារកិច្ចដោះស្រាយរោគយុទ្ធធម៌ឲ្យប្រជារាស្ត្រនៅក្នុងស្រុកភូមិដូចជាតុលាការមើលរូបដែរ ត្រូវតែរៀនឲ្យចេះច្បាប់និងត្រូវប្រឡងមុខវិជ្ជាច្បាប់នេះមុននឹងចូលកាន់កាប់ការងារជាចៅហ្វាយស្រុកនៅខែធ្នូឆ្នាំ1969ដដែលព្រះបាទស៊ីសុវត្ថិក៏បានចេញព្រះរាជក្រឹត្យមួយលុបបំបាត់ការសុំលិខិតធ្វើដំណើរដែលពីមុននោះគេតម្រូវឲ្យប្រជារាស្ត្រត្រូវតែមានជាប់នឹងខ្លួនពេលធ្វើដំណើរឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយការបើកសិទ្ធិក្នុងការដើរហើរដោយសេរីជូនប្រជារាស្ត្រនេះ ធ្វើឲ្យមានការទទួលស្វាគមន៍យ៉ាងរីករាយពីសំណាក់ប្រជារាស្ត្រខ្មែរផងនិងពីសំណាក់លោកទេសាភិបាលជាន់ខ្ពស់បារាំងផងដែរលើវិស័យអប់រំវិញព្រះបាទស៊ីសុវត្ថិក៏បានផ្ដល់ទីតាំងដែលព្រះអង្គធ្លាប់គ្រប់គ្រងទៅឲ្យអាណាព្យាបាលបារាំងសង់សាលារៀនថ្មីៗមួយចំនួននៅក្នុងឆ្នាំ1956អាណាព្យាបាលបារាំងនៅប្រទេសកម្ពុជាបានប្រកាសថាមានសិស្សចំនួន750នាក់ បានចូលរៀននៅសាលានានានៃរាជធានីភ្នំពេញក្នុងនោះមានបុត្រារបស់ព្រះញាតិវង្សចំនួន 29 អង្គនិងបុត្រី 25 អង្គបារាំងក៏បានប្រកាសថានៅតាមខេត្តនានាវិញមានសិស្សសរុបទាំងអស់ 400 នាក់បានចូលរៀននៅក្នុងសាលាដែលបារាំងចាត់ចែងសូមបញ្ជាក់ថាចំនួនខាងលើនេះមិនរាប់បញ្ចូលសិស្សដទៃទៀតដែលរៀននៅតាមសាលាវត្តអារាមនានាតាមបែបប្រពៃណីខ្មែរទេ ព្រឹត្តិការណ៍ដ៏គួរឲ្យកត់សម្គាល់ខ្លាំងជាងគេក្នុងរាជរបស់ព្រះបាទស៊ីសុវត្ថិគឺជោគជ័យនៃការទាមទារយកខេត្រខ្មែរដែលសៀមបានដណ្ដើមយកតាំងពីសតវត្សរ៍ទី18និងទី19មកម្លេះនោះមកបញ្ចូលជាទឹកដីខ្មែរវិញនៅឆ្នាំ1964សៀមសុកចិត្តប្រគល់ខេត្រស្ទឹងត្រែងនិងខេត្រមួយចំនួនទៀតដែលថៃដណ្ដើមយកទៅនៅចន្លោះឆ្នាំ1815ដល់និង1816មកឲ្យខ្មែរកាន់កាប់វិញ បន្ទាប់មកទៀតនៅឆ្នាំ1976ខេត្តបាត់ដំបងសៀមរៀបនិងអង្គរក៏ត្រូវបានសៀមប្រគល់មកឲ្យខ្មែរវិញដែរនេះគឺជាស្នាដៃដ៏សំខាន់បំផុតមួយដែលបារាំងបានកសាងចំពោះប្រទេសកម្ពុជាក្នុងរយៈពេលដែលបារាំងធ្វើជាអាណាព្យាបាលលើប្រទេសនេះខេត្តបាត់ដំបងនិងសៀមរៀបនេះត្រូវស្ដេចក្រាញ់ពញាបានដែលគ្រប់គ្រងតំបន់នេះក្បត់នឹងព្រះរាជាខ្មែរ ហើយប្រគល់ទៅឲ្យសៀមតាំងពីឆ្នាំ1براميروي كالسبرام ក្នុងរាជរបស់ព្រះបាទអង្គអេងម្លេះទង្វើរបស់ស្ដេចត្រាញ់ពញាបែបនេះមិនគ្រាន់តែធ្វើឲ្យប្រទេសកម្ពុជាបាត់បង់ទឹកដីដែលសម្បូរទៅដោយធនធានធម្មជាតិរបស់ប្រទេសទេតែបានធ្វើឲ្យជាតិខ្មែរបាត់បង់ប្រាសាទអង្គរដែលជាគេមរតកប្រវត្តិសាស្ត្រជាតិនិងជានិមិត្តរូបនៃវប្បធម៌និងអរិយធម៌ដ៏រុងរឿងរបស់ខ្មែរថែមទៀតផង បើតាមឯកសារមហាបរោះខ្មែរបញ្ជាក់ថានៅឆ្នាំ1795នោះព្រះបាទអង្គឯងបានយាងទៅប្រទេសសៀមហើយគង់នៅទីនោះអរយៈពេលពីខែដើម្បីសុំទាមទារយកទឹកដីខ្មែរខាងលើមកវិញប៉ុន្តែសៀមមិនព្រមប្រគល់ឲ្យព្រះអង្គក៏យាងត្រឡប់មកវិញហើយបានតែមួយឆ្នាំក្រោយប៉ុណ្ណោះព្រះអង្គទ្រង់ប្រឈួនហើយសុគតទៅព្រះរាជាខ្មែរដែលបានឡើងគ្រងរាជនាដំណាក់កាលក្រោយៗព្រះបាទអង្គឯងមានព្រះបាទអង្គចន្ទទី2និងព្រះបាទអង្គឌួងជាដើម
បានខិតខំរិះរោគ្រប់មជ្ឈបាយរួមទាំងការសុំអន្តរាគមន៍ពីប្រទេសជិតខាងម្ខាងទៀតនិងអន្តរាគមន៍ពីប្រទេសមហាអំណាចអឺរ៉ុបផងឲ្យជួយដើម្បីទាមទារយកទឹកដីខេត្តបាត់ដំបងនិងសៀមរាបមកវិញការខិតខំប្រឹងប្រែងនៃព្រះរាជាទាំងនេះមិនត្រឹមតែបានសម្រេចទេថែមទាំងធ្វើឲ្យទឹកដីខ្មែរកាន់តែបាត់បង់និងរួមតូចទៅតូចទៅដោយមានការទទួលស្គាល់ជាផ្លូវការពីប្រទេសមហាអំណាចនោះផង នៅពេលដែលបារាំងទើបមកដាក់អាណានិគមលើប្រទេសកម្ពុជាពីដើមដំបូងបារាំងបានសុខចិត្តទទួលស្គាល់ជាផ្លូវការថាសៀមមានសិទ្ធិគ្រប់គ្រងលើខេត្តបាត់ដំបងនិងខេត្តសៀមរាបជាថ្នូរនៃការទទួលស្គាល់ពីសៀមមកវិញនៅសិទ្ធិត្រួតត្រារបស់បារាំងលើប្រទេសកម្ពុជាតាំងពីពេលនោះមកបារាំងហាក់ដូចជាបានបំភ្លេចខេត្តបាត់ដំបងនិងខេត្តសៀមរាបចោលហើយត្រួតត្រាទឹកដីខ្មែរដែលសល់ពីសៀមនិងវៀតណាមដណ្ដើមយកតែប៉ុណ្ណោះ រហូតដល់ចុងសតវត្សរ៍ទី15នឹងដើមសតវត្សរ៍ទី20ទៅហើយទើបបារាំងទទួលស្គាល់ថាខេត្តខ្មែរដែលសៀមដណ្ដើមយកទៅហើយដែលបារាំងព្រមព្រៀងដែរនោះជាទឹកដីសម្បូរទៅដោយធនធានធម្មជាតិនិងមានសក្តានុពលភាពផ្នែកសេដ្ឋកិច្ចដ៏សំខាន់នៅតំបន់ប៉ៃលិនសម្បូរទៅដោយរ៉ែត្បូងមានតម្លៃស្ទើរគ្រប់ប្រភេទដូចជាត្បូងទទឹមកណ្ដៀងមរកតនិងត្បូងពេជ្រជាដើម ខេត្តបាត់ដំបងក៏ជាខេត្តជំរុកស្រូវដ៏ធំជាងគេមួយដែលធ្លាប់នាំស្រូវចេញទៅលក់នៅបរទេសយ៉ាងច្រើនសន្ធឹកសន្ធាប់ចំណែកឯបឹងទន្លេសាបដែលជាប់នឹងខេត្តបាត់ដំបងនិងសៀមរាបវិញសម្បូរទៅដោយត្រីដែលជាប្រភពនាំចេញទី2បន្ទាប់ពីផលិតផលស្រូវក្រៅពីនេះបារាំងចាប់ផ្ដើមមានមហិច្ឆតាចង់គ្រប់គ្រងមហាប្រាសាទអង្គរដែលកំពុងតែចាប់ផ្ដើមមានកិត្តិនាមល្បីល្បាញបន្ទាប់ពីលោកហងរីមូហុត និងអ្នកផ្សងព្រេងបរទេសមួយចំនួនទៀតបានទៅធ្វើទស្សនកិច្ចនៅទីនោះហើយបានផ្សព្វផ្សាយឲ្យពិភពលោកដឹងខ្ជាប់ខ្ជាយនោះមកនៅដើមឆ្នាំ1904បារាំងសម្រេចបានជោគជ័យជាលើកទី1ក្នុងការដណ្ដើមពីសៀមមកវិញនៅខេត្តខ្មែរ3គឺខេត្តមូលប្រៃទន្លេរពើនិងខេត្តស្ទឹងត្រែងក្រោមសន្ធិសញ្ញាបារាំងសៀមចុះថ្ងៃទី15ខែកុម្ភៈនៃឆ្នាំ1904នោះ បន្ទាប់ពីនោះបារាំងបានទទួលសិទ្ធិបើកសាខាធនាគារឥណ្ឌូចិនមួយនៅខេត្តបាត់ដំបងបារាំងបានចាប់ផ្ដើមពង្រីកឥទ្ធិពលរបស់ខ្លួនបន្ថែមទៀតនៅលើទឹកដីខ្មែរដែលសៀមកាន់កាប់នេះក្រោយពីបារាំងបានបើកស្ថានកុងស៊ុលរបស់ខ្លួននៅខេត្តនោះទន្ទឹមគ្នានោះដែរបារាំងបានបើកកិច្ចចរចាយ៉ាងមមាញឹកជាមួយរដ្ឋាភិបាលប្រទេសសៀមដើម្បីឲ្យសៀមប្រគល់ខេត្តបាត់ដំបងស៊ីសុផុននិងសៀមរាបមកឲ្យខ្មែរវិញ នៅថ្ងៃទី23ខែមីនាឆ្នាំ1907សន្ធិសញ្ញាបារាំងសៀមមួយបានត្រូវចុះហត្ថលេខាឡើងដោយតំណាងនៃប្រទេសសៀមនិងប្រទេសបារាំងនៅក្រុងបាងកកដែលក្នុងនោះសៀមយល់ព្រមប្រគល់ខេត្តបាត់ដំបងស៊ីសុផុននិងខេត្តសៀមរាបមកឲ្យខ្មែរវិញដំណឹងពីសន្ធិសញ្ញាបារាំងសៀមចុះថ្ងៃទី23ខែមីនាឆ្នាំ1907នេះបានធ្វើឲ្យប្រជារាស្ត្រខ្មែររំភើបរីករាយព្រះបាទស៊ីសុវត្ថិទ្រង់បានថ្លែងអំណរគុណដល់បារាំង នឹងទ្រង់បានស្បត់ជាមួយបារាំងថាព្រះអង្គនឹងផ្ដួលផ្ដាច់ជាមួយបារាំងជានិច្ចចាប់ពីពេលនេះតទៅក្រៅពីនោះព្រះអង្គក៏បានចាត់ចែងរៀបចំពិធីបុណ្យ៣យប់៣ថ្ងៃដើម្បីអបអរសាទរចំពោះការដណ្ដើមបានពីសៀមមកវិញនៅទឹកដីខ្មែរនិងមហាប្រាសាទខ្មែរនេះនៅថ្ងៃទី30ខែមិថុនាឆ្នាំ1907បារាំងបានចូលទៅត្រួតត្រានៅខេត្តទាំង៣នេះ ការចូលទៅត្រួតត្រារបស់បារាំងនៅខេត្តទាំង៣នេះជួបប្រទះនឹងបញ្ហាជាច្រើនដែលបារាំងមិនអាចនឹងស្មានដល់ហើយដែលខ្ញុំបាទនឹងរៀបរាប់ជូននៅថ្ងៃសុខសប្តាហ៍ក្រោយ នៅថ្ងៃទី10ខែមីនាឆ្នាំ1906ព្រះបាទស៊ីសុវត្ថិទ្រង់យាងទៅធ្វើព្រះរាជទស្សនកិច្ចនៅប្រទេសបារាំងជាមួយនឹងប្រតិភូរបាំព្រះរាជទ្រព្យដែលមានសមាជិកទាំងអស់ចំនួន80នាក់ព្រះអង្គទ្រង់នាំទៅជាមួយព្រះអង្គផងដែរនៅអ្នកដាំស្លចំនួន3នាក់អ្នកបម្រើ7នាក់វិជ្ជបណ្ឌិត2នាក់និងព្រះសង្ឃ2អង្គផង ព្រះអង្គទ្រង់យាងតាមនាវាសមុទ្រមួយឈ្មោះអាមេរ៉ាល់កេសាំងពីទីក្រុងព្រៃនគរឈ្មោះទៅក្រុងម៉ាក់សេនៃប្រទេសបារាំង
រួមដំណើរជាមួយព្រះអង្គក្នុងឱកាសនោះដែរមានព្រះបុត្រា២ព្រះអង្គគឺព្រះអង្គម្ចាស់អេសារ៉ាវងនិងព្រះអង្គម្ចាស់មនីវងព្រមទាំងព្រះអង្គម្ចាស់ខ្សត្រីសុផាឌីនិងព្រះអង្គម្ចាស់ចាន់លេការដែលត្រូវជាក្មួយរបស់ព្រះបាទនរោត្តមលោករដ្ឋមន្ត្រីក្រសួងជើងទឹកកុលដមងទេរ៉ូនិងសមាជិកនៃគ្រួសារខ្មែរកាត់ពកទីកាលម្នាក់ដែលជាប់ខ្សែស្រឡាយតាំងពីសតវត្សទី17មក ចំណែកឯសមាជិកក្រុមរបាំព្រះរាជទ្រព្យទាំង82នាក់រួមមានអ្នករបាំ41នាក់អ្នករៀបចំឆាក8នាក់អ្នកជួយស្លៀកពាក់8នាក់អ្នកភ្លេង12នាក់អ្នកច្រៀង8នាក់និងអ្នកកាន់គ្រឿងអលង្ការ2នាក់ផងគោលបំណងសំខាន់នៃដំណើរទស្សនកិច្ចរបស់ព្រះបាទស៊ីសុវត្ថិនិងគណៈប្រតិភូរបាំព្រះរាជទ្រព្យនេះគឺដើម្បីទៅចូលរួមពិព័រណ៍អាណានិគមនិយមបារាំង ដែលត្រូវគេរៀបចំឡើងនៅក្រុងម៉ាក់សេនៃប្រទេសបារាំងដំបូងឡើយបារាំងមិនបានយាងព្រះបាទស៊ីសុវត្ថិទេបារាំងអញ្ជើញតែក្រុមរបាំតែប៉ុណ្ណោះក៏ប៉ុន្តែព្រះបាទស៊ីសុវត្ថិទាមទារថាព្រះអង្គត្រូវតែយាងដំណើររួមជាមួយនឹងក្រុមរបាំព្រះរាជទ្រព្យរបស់ព្រះអង្គការធ្វើដំណើរតាមនាវាសមុទ្រនេះចំណាយរយៈពេល បណ្ដាលមកពីព្រះបាទស៊ីសុវត្ថិទ្រង់ប្រឈួនតាមផ្លូវផងនិងមកពីការឈប់សំចតតាមផ្លូវជាច្រើនដំណាក់ផងដោយព្រះបាទស៊ីសុវត្ថិទ្រង់មិនធ្លាប់ធ្វើដំណើរតាមសមុទ្រព្រះអង្គទ្រង់ប្រឈួនជាញឹកញយដែលជាហេតុធ្វើឲ្យនាយកាពីតែនត្រូវបង្ខំចិត្តបើកយឺតៗក្បែរមាត់ច្រាំងម្យ៉ាងទៀតព្រះអង្គទ្រង់បញ្ជាឲ្យនាវាចូលឈប់នៅក្រុងកូឡូមបូនៃប្រទេសសេរីលង្កា អស់រយៈពេលជាច្រើនថ្ងៃដើម្បីព្រះអង្គបាននាំប្រតិភូរបស់ព្រះអង្គទៅចូលគោរពបូជាទីតម្កល់ព្រះទួននៃព្រះពុទ្ធជាម្ចាស់ផងភិក្ខុបារាំងដែលជាអ្នករៀបចំដំណើរនេះត្រូវចូលចុះចតក្រៅគម្រោងព្រមទាំងបានចាត់ចែងឲ្យសមាជិកប្រតិភូទាំងអស់របស់ព្រះអង្គបានជិះរត់ភ្លើងពីកំពង់ផែទៅក្រុងកូឡូមបូដែលគេទុកត្រៀមសម្រាប់តែលោកអភិបាលអង់គ្លេសប្រចាំប្រទេសសេរីលង្កាតែប៉ុណ្ណោះ បន្ទាប់ពីបានធ្វើដំណើរអស់រយៈពេល3ខែមកនាវាអាមីរ៉ាល់កេសាំងបានធ្វើដំណើរទៅដល់ក្រុងម៉ាក់សេនៃប្រទេសបារាំងនៅថ្ងៃទី11ខែមិថុនាឆ្នាំ1606នេះគឺជាលើកទី1ហើយដែលព្រះបាទនរោត្តមបានយាងទៅដល់ប្រទេសបារាំងជាប្រទេសដែលព្រះអង្គបានផ្ញើវាសនាទៅលើអស់រយៈពេលជាង30ឆ្នាំមកហើយនៅឯកំពង់ផែក្រុងម៉ាក់សេ ប្រជារាជបារាំងបាននាំគ្នាមកទទួលស្វាគមន៍ព្រះរាជានៃដែនដីអាណានិគមនៅចុងបូព៌ារបស់ខ្លួនយ៉ាងច្រើនកុះករការធ្វើគីវរកិច្ចទទួលស្វាគមន៍ព្រះបាទស៊ីសុវត្ថិនេះមានភាពអធិកអធមគួរឲ្យកត់សម្គាល់ណាស់កាសែតបារាំងមួយឈ្មោះលឺហ្វីការ៉ូបានសរសេរថានៅឯកំពង់ផែហ្គាម៉ារីទីមនៃក្រុងម៉ាក់សេមានដោតទង់ជាតិ៣ពណ៌របស់បារាំងទន្ទឹមគ្នានឹងទង់ជាតិរបស់ប្រទេសកម្ពុជា មានពួកទាហានកិត្តិយសឈរអមសងខាងផ្លូវនិងមានក្រុមត្រែតបប្រគំភ្លេងគោរពទង់ជាតិនៃប្រទេសទាំងពីរផងសន្តរកថារបស់ភិក្ខុបារាំងថ្លែងទៅកាន់ព្រះបាទស៊ីសុវត្ថិត្រូវគេបកប្រែជាភាសាខ្មែរដោយជនជាតិបារាំងម្នាក់ឈ្មោះហាញ់ដែលជាអតីតចៅហ្វាយក្រុងភ្នំពេញព្រះរាជទស្សនកិច្ចរបស់ព្រះបាទស៊ីសុវត្ថិទៅប្រទេសបារាំងបានធ្វើឡើងចំពេលដែលរាជាណាចក្របារាំងកំពុងដណ្ដើមបានឥទ្ធិពល នឹងកិត្យានុភាពដល់កម្ពុជានៅចុងសតវត្សទី15និងដើមសតវត្សទី20បារាំងបានពង្រីកឥទ្ធិពលរបស់ខ្លួននៅលើតំបន់នានាលើពិភពលោកដោយសន្ទុះយ៉ាងលឿនគួរឲ្យភ្ញាក់ផ្អើលគ្រាន់តែនៅចន្លោះឆ្នាំ 1878រហូតដល់ដំណាច់សតវត្សទី20បារាំងពង្រីកបានទឹកដីអាណានិគមច្រើនជាងរយៈពេល 75 ឆ្នាំនៃដើមសតវត្សទី19 នោះទៅទៀត មកទល់នឹងឆ្នាំ 1914 នៃសតវត្សទី 20 ចក្រភពបារាំងទាំងមូលមានទំហំធំជាងប្រទេសបារាំងខ្លួនឯងរហូតដល់ទៅ 20 ដងថ្វីត្បិតតែទឹកដីអាណានិគមដ៏សំខាន់សំខាន់របស់បារាំងស្ថិតនៅឯទ្វីបអាហ្វ្រិកក៏ដោយក៏ឥណ្ឌូចិនជាទឹកដីដែលបារាំងយកចិត្តទុកដាក់សម្បើមណាស់ដែរដើម្បីបង្ហាញនៅឧត្តមភាពរបស់ខ្លួនរៀងរាល់ 11 ឆ្នាំម្ដងបារាំងតែងតែចាត់ឲ្យមានការរៀបចំតាំងពីពណ៌សមិទ្ធផលអាណានិគមរបស់ខ្លួនការតាំងពីពណ៌ទាំងនេះត្រូវបានគេរៀបចំឡើងនៅឯក្រុងប៉ារីរហូតដល់ឆ្នាំ 1906 ទើបគេផ្លាស់ទៅរៀបចំនៅក្រុងម៉ាក់សេវិញ
ព្រះរាជវត្តមាននៅក្រុងម៉ាកសេរបស់ព្រះបាទស៊ីសវត្តជាព្រឹត្តិការណ៍ដ៏ប្លែកមួយរបស់ព្រះជារាជបារាំងដែលរស់នៅទីនោះព្រះអង្គទ្រង់តុបតែងព្រះកាយតាមរបៀបប្រពៃណីខ្មែរដោយទ្រង់គ្រងសម្ពុតសូត្រពណ៌ខ្មៅប្រកបដោយក្បាច់ប៉ាក់ឌិនចាំងភ្លឺភ្លេកនិងមានមួកដាំត្បូងពេជ្រផង ព្រះរាជវត្តមាននៅក្រុងម៉ាកសេរបស់ព្រះបាទស៊ីសុវត្តជាព្រឹត្តិការណ៍ដ៏ប្លែកមួយសម្រាប់ប្រជារាស្ត្របារាំងនៅថ្ងៃដែលព្រះអង្គយាងទៅដល់ក្រុងម៉ាកសេដំបូងព្រះអង្គទ្រង់តុបតែងព្រះកាយតាមរបៀបប្រពៃណីខ្មែរដោយទ្រង់គ្រងសម្ពុតសូត្រពណ៌ខ្មៅមានប៉ាក់ឌិនចាំងភ្លឺភ្លេកនិងទ្រង់រឹកខ្សែក្រវាត់យ៉ាងតឹងពីលើសម្ពុតសូត្រនោះនៅលើកេសាព្រះអង្គទ្រង់មានពាក់មួកដែលដាំត្បូងពេជ្រផ
ជាមួយចក្រភពអង់គ្លេសដែលកាលនោះជាបង្អែកដ៏រឹងមាំរបស់ប្រទេសសៀមថ្វីត្បិតតែព្រះបាទស៊ីសុវត្ថិត្រូវសៀមយកទៅបីបាច់ថែរក្សានៅក្រុងបាងកកតាំងពីនៅវ័យកុមារម្ល៉េះក៏ដោយក៏ព្រះអង្គទ្រង់មិនពេញហឫទ័យនឹងការដែលសៀមដណ្ដើមយកទឹកដីខ្មែរភាគខាងលិចមួយចំនួនទៅកាន់កាប់ដែរឈិតឱកាសដែលព្រះអង្គទ្រង់បានជួបប្រស្រ័យផ្ទាល់ជាមួយអ្នកការទូតអង់គ្លេសនៅប្រទេសបារាំងព្រះអង្គក៏ទ្រង់ថ្លែងអំ
ព្រះអង្គទ្រង់បានថ្លែងទៅកាន់តំណាងកុងស៊ុលអង់គ្លេសដែលមានវត្តមាននៅទីនោះថាគឺប្រទេសអង់គ្លេសនេះហើយដែលបាននៅពីក្រោយប្រទេសភូមានិងប្រទេសសៀមក្នុងការដែលប្រទេសទាំងពីរនេះចូលឈ្លានពានឡាវជាប្រទេសដែលព្រះអង្គត្រូវមានសិទ្ធិត្រួតត្រាលើបន្ទាប់មកក្នុងឱកាសពិធីលៀងអាហារពេលល្ងាចមួយផ្សេងទៀតនៅក្នុងវិមានអេលីហ្វេនៃក្រុងប៉ារីសព្រះអង្គទ្រង់មានបន្ទូលទៅកាន់ប្រធានាធិបតីបារាំងលោកហ្វាល់ឌីយែថាបារា
លោកប្រធានាធិបតីនិងមន្ត្រីជាន់ខ្ពស់របស់លោកបានភ្ញាក់ស្រឡាំងកាំងពេលបានឮព្រះរាជបន្ទូលរបស់ព្រះបាទស៊ីសុវត្ថិថ្លែងបែបនេះនៅចំពោះមុខអ្នកការទូតជាន់ខ្ពស់អង់គ្លេសនិងមន្ត្រីអ្នកការទូតនៃបណ្ដាប្រទេសសំខាន់ៗជាច្រើនដែលបានចូលរួមក្នុងពិធីជប់លៀងនេះ ព្រមព្រៀងបានប្រញាប់ប្រញាល់ប្រគំភ្លេងយ៉ាងខ្លាំងៗភ្លាមមួយរំពេចដើម្បីសម្រួលបរិយាកាសក្រោយពិធីជប់លៀងនោះអ្នកកាន់ពិធីការរបស់បារាំងបានទូលព្រះអង្គដោយស្ងាត់សម្បាំងថាកុំឲ្យព្រះអង្គធ្វើសេចក្តីថ្លែងការណ៍បែបនេះតទៅទៀតទោះជាយ៉ាងណាក៏ដោយព្រះបាទស៊ីសុវត្ថិនិងរាជគណៈប្រតិភូរបស់ព្រះរាជទ្រព្យខ្មែររបស់ព្រះអង្គទទួលបាននូវប្រជាប្រិយភាពដ៏ច្រើនជាទីបំផុតពីសំណាក់មជ្ឈដ្ឋានប្រជារាស្
ក្នុងរបបប្រជានិយមក៏បានរាយការណ៍អំពីសកម្មភាពរបស់ព្រះបាទស៊ីសុវត្ថិនិងរាជប្រតិភូជាទៀងទាត់ប្រចាំថ្ងៃដែរក្រៅពីការសម្ដែងនៅមណ្ឌលតាំងពីពណ៌អាណានិគមនៅក្រុងម៉ាក់សេរាជប្រតិភូរបាំព្រះរាជទ្រព្យខ្មែរបានទទួលកិត្តិយសដ៏ធំធេងដោយត្រូវបានលោកប្រធានាធិបតីបារាំងអញ្ជើញឲ្យទៅសម្ដែងនៅក្រុងប៉ារីសទៀតផង ក្បាច់របាំបុរាណខ្មែរដ៏ល្អគ្មានគូប្រៀបនេះបានកន្ត្រាក់អារម្មណ៍មជ្ឈដ្ឋានវិចិត្រករសិល្បករនិងជាងចម្លាក់បារាំងយ៉ាងខ្លាំងបន្ទាប់ពីបានទស្សនារបាំព្រះរាជទ្រព្យខ្មែរមកជាងចម្លាក់រូបដ៏ល្បីម្នាក់របស់បារាំងឈ្មោះលោករូឌិនបានឆ្លាក់រូបរបាំខ្មែរនៅក្នុងសួនមួយនាទីក្រុងម៉ាក់សេសាស្ត្រាចារ្យចនធូលីដែលសិក្សាប្រវត្តិសាស្ត្រខ្មែរសម័យព្រះបាទស៊ីសុវត្ថិបានអះអាងថានាឱកាសនោះ ក្រុមរបាំព្រះរាជទ្រព្យខ្មែរបានត្រូវប្រជារាស្ត្របារាំងគ្រប់គ្រងនឹងកោតស្ញប់ស្ញែងដូចជាកោតស្ញប់ស្ញែងតារាភាពយន្តនិងអ្នកចម្រៀងអន្តរជាតិល្បីៗនាពេលបច្ចុប្បន្ននេះដែររៀងរាល់ពេលសម្ដែងម្ដងម្ដងមានទស្សនិកជនប្រមាណ 30,000 នាក់ប្រជិតគ្នាទិញសម្បត្តិចូលទស្សនាតម្លៃសម្បត្តិទៀតសោតក៏ត្រូវគេដំឡើងថ្លៃស្រើតៗដែរដំបូងឡើយការសម្ដែងត្រូវគេគ្រងរៀបចំសម្ដែងនៅក្នុងសាលនៃមហាវិមាន ក៏ប៉ុន្តែដោយចំនួនទស្សនិកជនប្រជិតគ្នាចូលមើលច្រើនហួសចំណុះទើបអ្នករៀបចំបង្ខំចិត្តឬមកសម្ដែងនៅឯទីធ្លាក្រៅមហាវិមានវិញព្រះបាទស៊ីសុវត្ថិដែលទ្រង់ដឹកនាំរាជប្រតិភូនេះក៏
ក៏បានខ្លាយជាចំណុចចាប់អារម្មណ៍ដ៏ធំមួយរបស់ប្រជារាស្ត្របារាំងដែរកសែតរបស់អង់គ្លេសមួយឈ្មោះអ្នកសង្កេតការណ៍បាននិយាយថាពេលព្រះបាទស៊ីសុវត្ថិយាងចេញដំណើរម្ដងម្ដងក្រុមប៉ូលីសបារាំងមានការលំបាកជាខ្លាំងក្នុងកិច្ចការពារព្រះអង្គពីសំណាក់ការចោមរោមរបស់ប្រជារាស្ត្របារាំងកសែតអ្នកសង្កេតការណ៍នោះបានបន្តទៀតថាមូលហេតុមួយដែលធ្វើឲ្យប្រជារាស្ត្របារាំងតែងនាំគ្នាចោមរោមព្រះបាទស៊ីសុវត្ថិដូច្នេះគឺម
dong. Min kriem mui nu, pe dai pre ong yeng kat krong mak sei, pre ong ban boh kak mih neng kak prak, ceng pi pre tiniang dai pre ong kung, hai dai ban tiak tiang ai menuh menia dan dam khnia chom rum ruh prak kak mih neng prak ping dong pleu. ថ្ងៃទី 14 ខែកក្កដាឆ្នាំ 1906 ដែលជាទិវាបុណ្យបាស្ទីសបារាំងបានស្នើឲ្យព្រះបាទស៊ីសុវត្ថិតួងតើនពីព្រឹកព្រលឹមដើម្បីយាងចូលរួមក្នុងពិធីបុណ្យនេះព្រះអង្គទ្រង់យាងទៅដល់វេទិកាកិត្តិយសនៅម៉ោង 7:40 ព្រមទាំងមន្ត្រីអ្នកការទូតបរទេសជាន់ខ្ពស់ទាំងឡាយបានរួមចាំព្រះអង្គនៅទីនោះរួចជាស្រេចទៅហើយក្បួនព្យុហយាត្រាក៏បានចាប់ផ្ដើមឡើង ក្រុមទីហ៊ានបារាំងក្នុងឯកសន្តានដ៏ល្អប្រណិតបានតម្រៀបគ្នាជាជួរបោះជំហានយ៉ាងស្វាហាប់និងស៊ីសង្វាក់គ្នាក្រៃលែងមហាក្បួនព្យុហយាត្រានេះបង្កើតបានជាចរន្តមនុស្សដ៏ធំសម្បើមមួយហូកាត់វេទិកាកិត្តិយសអរិយពេជិតមួយម៉ោងលោកចន់ធូលីបានសរសេរថាក្នុងឱកាសដែលព្រះបាទស៊ីសុវត្ថិទ្រង់ទតមើលមហាក្បួនព្យុហយាត្រាបង្ហាញនូវឧត្តមភាពយោធាបារាំងនេះព្រះអង្គប្រហែលជាទ្រង់នឹកស្ញើចដល់កម្លាំងទ័ព ដ៏ខ្លាំងមហិមារបស់បារាំងបើធៀបទៅនឹងកម្លាំងដតូចរបស់ប្រទេសកម្ពុជានាដំណាក់កាលដែលទ្រង់ព្រះស៊ីសុវត្ថិទ្រង់គ្រងរាជនៅក្រោមនឹមអាណានិគមបារាំងនេះមិនសូវខុសគ្នាពីស្ថានភាពនៃការគ្រងរាជរបស់ព្រះរាជាមុនៗព្រះអង្គប៉ុន្មានទេព្រះបាទនរោត្តមដែលជាព្រះរាមរបស់ព្រះបាទស៊ីសុវត្ថិបានត្រូវសៀមយកទៅធ្វើជាចំណាប់ខ្មាំងផងនិងជាភ្នៅផងនៅក្រុងបាងកកពេលនេះអ្នកសំដែងតួជាអាណាព្យាបាលត្រូវផ្លាស់ប្ដ
បានថ្ងៃបន្ទាប់ពីព្រះបាទស៊ីសុវត្ថិយាងចូលរួមតរមហាក្បួនព្យុហយាត្រាមកព្រះអង្គទ្រង់យាងត្រឡប់ទៅក្រុងម៉ាក់សេីដើម្បីយាងចុះនាវាយាងត្រឡប់មកប្រទេសកម្ពុជាវិញកាសែតរបស់អង់គ្លេសមួយបានសរសេររៀបរាប់អំពីការថ្លែងសន្ទរកថារបស់ព្រះបាទស៊ីសុវត្ថិលាភៀកីបារាំងនៅស្ថានីយ៍រថភ្លើងហ្គែឌីឡនថាជាសន្ទរកថាគួរឲ្យរំជួលចិត្តក្នុងពេលនោះព្រះបាទស៊ីសុវត្ថិទ្រង់មានព្រះទ័យក្តុកក្តួលហើយទ្រង
ពីថ្ងៃបន្ទាប់មកគឺនៅថ្ងៃទី2ខែកក្កដាឆ្នាំ1964ព្រះបាទរីកចំនាវីមួយគ្រឿងឈ្មោះអាត់ម៉ារ៉លមឺលួផនទីសម្រាប់ដឹកនាំព្រះបាទស៊ីសវត្តនិងរាជគណៈប្រតិភូវិលត្រឡប់មកប្រទេសកម្ពុជាវិញទោះជាយ៉ាងណាក៏ដោយព្រះបាទស៊ីសវត្តទ្រង់មានព្រះទ័យចង់បន្តការគង់នៅក្នុងប្រទេសបារាំងដដែលនាពេលដែលនាវីហៀបតែចាក់ចេញដំណើរទៅហើយព្រះបាទស៊ីសវត្តទ្រង់មានបន្ទូលប្រាប់នាយកាពីតែនថា ឲ្យផ្អាកការចេញដំណើរបានបួនប្រាំថ្ងៃសិននាយកាពីតែនបានឆ្លើយតបទៅនឹងព្រះបាទស៊ីសវត្តវិញថាផ្អាកមិនបានទេត្បិតភ្លើងបានដុតឆេះហើយហើយនាវាក៏ទទួលបានធម្មពលគ្រប់គ្រាន់សម្រាប់ចេញដំណើរបានហើយព្រះបាទស៊ីសវត្តទ្រង់ចាប់ផ្ដើមបង្ហាញការអន់ព្រះទ័យរបស់ព្រះអង្គហើយទ្រង់មានព្រះបន្ទូលទៅកាន់នាយកាពីតែនវិញថាប្រសិនបើអ្នកឯងជានាយកាពីតែនអាចបញ្ជាឲ្យគេដុតភ្លើងបានអ្នកក៏អាចបញ្ជាឲ្យគេពន្លត់ភ
ក្រុមហ៊ុននាវាដែរខ្លួនມັນមានសិទ្ធធ្វើអ្វីតាមចិត្តចង់នោះទេមកដល់ត្រឹមនេះព្រះបាទស៊ីសុវត្ថិទ្រង់បានបញ្ជាឲ្យនាយកាពីតែននាំតំណាងក្រុមហ៊ុននាវាមកជួបចរចាជាមួយព្រះអង្គផ្ទាល់តំណាងក្រុមហ៊ុននាវាក៏បានជួបនឹងព្រះបាទស៊ីសុវត្ថិហើយក៏បានយល់ព្រមពន្យាពេលថ្វាយព្រះអង្គតែការពន្យាពេលនោះធ្វើបានតែចំនួន 4 ម៉ោងតែប៉ុណ្ណោះគឺមិនបានបួនឬ 5 ថ្ងៃតាមសំណើរបស់ព្រះបាទស៊ីសុវត្ថិ
ការសុំពន្យាពេលគង់នៅប្រទេសបារាំងទេ
ក៏ប៉ុន្តែក្រោយពីដែលក្រុមហ៊ុននាវាសុកចិត្តពន្យាពេលថ្វាយព្រះបាទស៊ីសុវត្ថិហើយព្រះអង្គក៏ទ្រង់យាងចេញទៅទស្សនកិច្ចក្រុងម៉ាក់សេម្ដងទៀតព្រះអង្គទ្រង់យាងត្រឡប់មកនាវាវិញពេលប្រលប់បន្តិចទៅហើយដើម្បីបង្ហាញការមិនសប្បាយព្រះទ័យរបស់ព្រះអង្គចំពោះបារាំងក្នុងការដែលបារាំងមិនព្រមអនុញ្ញាតឲ្យព្រះអង្គគង់នៅប្រទេសបារាំងជាបន្តទៅទៀតព្រះអង្គបដិសេធមិនព្រមធ្វើគាវកិច្ចតបទៅដំណាងបារាំងដែ
ព្រះរាជទ្រព្យមិនជួបប្រទះនឹងគ្រោះថ្នាក់ឬឧបសគ្គអ្វីធំដុំតាមផ្លូវឡើយលើកឡើងតែមានការបាក់ខ្លួនសមាជិកប្រតិភូពីរនាក់ឈ្មោះម៉ែលនិងអ៊ុំនៅពេលដែលនាវាចុះចតនៅប្រទេសសង្ហបុរីតែប៉ុណ្ណោះព្រះរាជទស្សនកិច្ចរបស់ព្រះបាទស៊ីសុវត្ថិនិងរាជគណៈប្រតិភូរបស់ព្រះរាជទ្រព្យនេះមិនត្រូវបានផ្សព្វផ្សាយឲ្យប្រជារាស្ត្រខ្មែរដឹងជាសាធារណៈទេអ្នកស្រុកដឹងដំណឹងមិនច្បាស់ការអំពីរឿងនេះ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ព្រះបាទស៊ីសុវត្ថិនេះគឺដើម្បីទៅសុំច្បាប់បារាំងដើម្បីបើកបនលបែងជាផ្លូវការនៅប្រទេសកម្ពុជាថែមទៀតផង ការធ្វើអាណានិគមរបស់បារាំងមកលើប្រទេសកម្ពុជាមិនគ្រាន់តែជាការពង្រីកអំណាចនិងវិបទឹកដីរបស់បារាំងតែប៉ុណ្ណោះទេតែជាមុខរបររកស៊ីដ៏កាក់កបមួយរបស់បារាំងផងដែរទាំងប្រាក់បៀវត្សរបស់មន្ត្រីបារាំងធ្វើការនៅប្រទេសកម្ពុជាទាំងការចំណាយលើរាល់គម្រោងការងារសាធារណៈផ្សេងៗសុទ្ធតែបានមកពីការប្រមូលពន្ធដារពីប្រជារាស្ត្រខ្មែរទាំងអស់ទឹកដីឥណ្ឌូចិនទាំងមូលប្រៀបដូចជាមជ្ឈមណ្ឌលដ៏ធំមួយសម្រាប់ឲ្យបារាំងកេងយ
បានអះអាងថាកសិករខ្មែរបានជួបខ្លួនក្នុងសំណាញ់ពន្ធដារក្រឡាញឹករបស់បារាំងឬមិនរួចលោកថាមានភស្តុតាងជាច្រើនបង្ហាញថាប្រជារាស្រ្តខ្មែរបងពុនឲ្យបារាំងច្រើនជាងពួកវៀតណាមនិងឡាវទៀតផងបារាំងបានបង្ខំឲ្យប្រជារាស្រ្តឲ្យបងពុនលើទំនិញស្ទើរគ្រប់មុខទាំងអស់រាប់តាំងពីអំបិលស្រាសអាភៀនអង្ករនិងបន្លែផ្លែឈើជាដើមក្រៅពីនេះបារាំងក៏កំណត់ថ្លៃខ្ពស់ណាស់ដែរ ចំពោះសេវាកម្មរដ្ឋនានាចំពោះប្រជារាស្រ្តក្រីក្រដែលមិនអាចបង់ពន្ធប្រាក់ឲ្យបារាំងបានទេអ្នកនោះត្រូវបំពេញកាតព្វកិច្ចជាគូលីកំណែនធ្វើការឲ្យបារាំងអស់រយៈពេល90ថ្ងៃក្នុងមួយឆ្នាំអ្នកខ្លះទៀតទោះជាមានប្រាក់បង់ពន្ធហើយក៏នៅតែជាប់ជាគូលីកំណែននេះដែរលើសពីនេះទៅទៀតនៅពេលដែលសង្គ្រាមលោកលើកទី1បានខ្ទុះឡើងបារាំងបានកេណ្ឌបរោះខ្មែរជាច្រើនឲ្យទៅច្បាំងនៅអឺរ៉ុបថែមទៀតផង ដោយទ្រាំទ្រនឹងការរឹតបន្តឹងសង្កត់សង្កិនកាន់តែខ្លាំងឡើងរបស់បារាំងតទៅទៀតលែងបាននៅចុងខែវិច្ឆិកាឆ្នាំ1944ដល់4ប្រជាកសិករខ្មែរប្រមាណ300នាក់មកពីស្រុកមុខកំពូលនិងស្រុកសាច់កណ្ដាលបាននាំគ្នាធ្វើដំណើរមករាជធានីភ្នំពេញធ្វើញត្តិតវ៉ាដល់ព្រះមហាក្សត្រស៊ីសុវត្ថិសូមឲ្យព្រះអង្គជួយធ្វើអន្តរាគមន៍ជាមួយបារាំងដើម្បីបន្ថយតម្លៃពន្ធអាករព្រះបាទស៊ីសុវត្ថិទ្រង់យាងចេញមកជួបនឹងប្រជាកសិករទ
ដំណឹងស្ដីពីការងើបឡើងតវ៉ារបស់ប្រជាកសិករស្រុកមុខកំពូលលន់លឺសុះសាយយ៉ាងឆាប់រហ័សដល់តំបន់ដទៃទៀតនៃប្រទេសកម្ពុជាប្រជារាស្ត្រខ្មែរនៃតំបន់ដទៃទៀតដែលទទួលរងនឹងការគៀបសង្កត់កេងប្រវ័ញ្ចពីសំណាក់បារាំងដែរបានប្រម៉ែប្រមូលគ្នាធ្វើដំណើរមករាជធានីភ្នំពេញដើម្បីតវ៉ាជាមួយព្រះមហាក្សត្រកាន់តែច្រើនឡើងតាមរបាយការណ៍របស់ប៉ូលីសបារាំងប្រចាំការនៅរាជធានីភ្នំពេញនាសម័យនោះបានឲ្យដឹងថានៅដើមឆ្នាំ1964ចំនួនប្រជារាស្ត្រឡើងមកតវ៉ានៅរាជធានីភ្នំពេញមានចំនួនរហូតដល់ទៅ40,000នាក់អ្នកខ្លះទៀតបានអះអាងថាចំនួនអ្នកស្រុកចូលមកតវ៉ារឿងពន្ធដារនៅភ្នំពេញអាចមានចំនួនដល់ទៅរាប់សែននាក់ឯណោះរដ្ឋលើកព្រះបាទស៊ីសុវត្ថិទ្រង់តែងតែយាងចេញមកជួយដោះស្រាយជាមួយប្រជារាស្ត្រផ្ទាល់ទន្ទឹមនឹងនោះ ព្រះអង្គទ្រង់បានចេញបញ្ជាឲ្យអ្នកស្រុកវិលត្រឡប់ទៅលំនៅឋានវិញព្រះអង្គក៏ទ្រង់បានយាងទៅតាមស្រុកនានាដើម្បីជួបប្រាស្រ័យជាមួយអ្នកស្រុកហើយដើម្បីបន្ធូរបន្ថយដល់ជីវភាពប្រជារាស្ត្រព្រះអង្គទ្រង់បានលុបចោល
ពីមួយឆ្នាំគឺឆ្នាំ1916រយ16បណ្ឌិតសាស្ត្រាចារ្យដេវីតឆេនឡឺបានកត់សម្គាល់ថាព្រឹត្តិការណ៍បះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ1916រយ16នោះមិនបានជាអត្តពលអ្វីជាដុំកំភួនដល់ការត្រួតត្រារបស់បារាំងនៅកម្ពុជាទេត្បិតប្រជាកសិករខ្មែរមិនបានងើបបះបោប្រឆាំងនឹងបារាំងផ្ទាល់ឡើយពួកគេងើបឡើងតវ៉ាតែជាមួយព្រះមហាក្សត្រខ្មែរ រីឯនៅតាមមូលដ្ឋានទៀតសោតប្រជារាស្ត្រខ្មែរមានការប៉ះទង្គិចតែជាមួយនឹងមន្ត្រីខ្មែរគ្នាឯងតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយអ្វីដែលមិនធម្មតាជុំវិញព្រឹត្តិការណ៍បះបោឆ្នាំ1916ដែលធ្វើឲ្យបារាំងមានការភ្ញាក់ផ្អើលនោះគឺសន្ទុះនឹងការចាត់តាំងដឹកនាំឲ្យមានចលនាបះបោនេះដែលផុសចេញពីប្រជាកសិករខ្មែរផ្ទាល់តែម្ដងជាងនេះទៅទៀតចលនាបះបោរបស់ប្រជារាស្ត្រខ្មែរនាដំណាក់កាលនោះស្របគ្នានឹងចលនាបះបោ
ដែលបានចូលរួមក្នុងការចលនាបះបោននេះអាចមានទំនាក់ទំនងនិងគ្នាថែមទៀតផង ភារកិច្ចចម្បងរបស់គណៈកម្មាធិការចម្រោះបារាំងខ្មែរដែលបារាំងបានបង្កើតបន្ទាប់ពីមានការបះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ19នេះគឺពិនិត្យមើលប្រព័ន្ធពន្ធដារដែលរួមមានពន្ធលើជលផលពន្ធថ្នាំជក់និងពន្ធប្រៃឈើជាដើមបារាំងក៏បានសន្យាជាមួយប្រជាកសិករខ្មែរដែរថានឹងដកមន្ត្រីពុករលួយចេញពីដំណែងការប្រកាសរបស់បារាំងនេះព្រមជាមួយនឹងការយាងទៅធ្វើព្រះរាជទស្សនកិច្ចរបស់ព្រះបាទស៊ីសុវត្ថិ ដែលរួមដំណើរជាមួយនឹងទេសាភិបាលបារាំងនៅទីជនបទស្រុកស្រែចំការផងបានធ្វើឲ្យការបះបោថមថយចុះនៅតំបន់ភាគច្រើននៃប្រទេសកម្ពុជាទេសាភិបាលបារាំងនៃខេត្តក្រចេះបានរាយការណ៍ថាការបះបោប្រឆាំងនឹងបារាំងបានបញ្ឈប់ភ្លាមនៅក្នុងខេត្តរបស់លោកបន្ទាប់ពីមានវិធានការថ្មីរបស់បារាំងទោះជាយ៉ាងណាក៏ដោយស្ថានភាពបះបោនៅតាមខេត្តខាងកើតមួយចំនួនមិនទាន់ស្ងប់រលត់ភ្លាមទេអ្នកបះបោនៅខេត្តព្រៃវែង នឹងខេត្តកំពង់ចាមជាដើមនៅតែបន្តការទាមទារថ្មីៗរបស់ខ្លួនដល់អាជ្ញាធរបារាំងរបាយការណ៍មួយចំនួនបានឲ្យដឹងថាអ្នកបះបោទាំងនោះថែមទាំងបានសម្រុកចូលវាយលុកការិយាល័យរដ្ឋបាលនៃស្រុកពារាំងនិងស្រុកជើងព្រៃផងរបាយការណ៍ខ្លះទៀតបានឲ្យដឹងថាអ្នកស្រុកព្រៃវែងមួយចំនួនមានការកាត់ទុកមិនសុខចិត្តហើយបានងើបឡើងប្រឆាំងនឹងបារាំងដែលបានអនុញ្ញាតឲ្យនិគមជនវៀតណាម ចូលមករស់នៅក្នុងស្រុកភូមិរបស់ខ្លួនកាន់តែច្រើនឡើងយោងតាមការស្រាវជ្រាវនិងស៊ើបអង្កេតរបស់គណៈកម្មាធិការចម្រោះបារាំងខ្មែរបានធ្វើឲ្យមានការបោះសម្អាតដល់ធំចម្បងមួយក្នុងជួរមន្ត្រីរាជការដែលធ្វើការនៅក្នុងរចនាសម្ព័ន្ធខ្មែរប្រធានភូមិជាង300នាក់ត្រូវគេដកហូតពីមុខតំណែងមេឃុំនៃខេត្តព្រៃវែងប្រមាណ10នាក់ក៏ត្រូវគេដកហូតទួនាទីនិង1ចំនួនទៀតត្រូវគេដាក់ឲ្យចូលនិវត្តន៍ អភិបាលស្រុកជ្រៃក្រែងត្រូវគេបង្ខំឲ្យលាលែងអភិបាលខេត្តព្រៃវែងត្រូវគេបញ្ចុះឋានៈសក្តិអភិបាលខេត្តកំពង់ស្វាយត្រូវគេបណ្ដឹងចេញពីមុខតំណែងមន្ត្រីរាជការនៃក្រសួងមន្ទីរមួយចំនួនធំទៀតប្រជាប់ពន្ធនាគារការបោះសម្អាតមន្ត្រីពុករលួយនៅក្នុងរចនាសម្ព័ន្ធរដ្ឋបាលខ្មែរនេះជាវិធានការមួយរបស់បារាំងក្នុងការពង្រឹងប្រសិទ្ធភាពគ្រប់គ្រងរដ្ឋបាលនិងជាមេរៀនមួយសម្រាប់ផ្ដល់ឲ្យមន្ត្រីរាជការដទៃទ
តែទោះជាយ៉ាងណាក៏ដោយបារាំងក៏យល់ឃើញដែរថាការធ្វើទណ្ឌកម្មមន្ត្រីខុសខូចតែម្យ៉ាងមិនអាចទប់ស្កាត់អំពើពុករលួយនិងការរំលោភអំណាចរបស់មន្ត្រីទៅលើប្រជារាស្ត្រដែលហាក់ដូចជាបានចាក់ចូលជ្រៅទៅក្នុងប្រព័ន្ធរដ្ឋបាលខ្មែរទៅហើយនោះបានឡើយអំពើពុករលួយនិងការរំលោភអំណាចរបស់អ្នកដឹកនាំខ្មែរបានឆ្លងរាលដាលមកពីបារាំងផងនិងជាប្រពៃណីចាក់ឫសយ៉ាងជ្រៅក្នុងសង្គមខ្មែរដែលនិយមទទួលយកទំនាក់ទំនងអ
ដោយសម្ពុតពណ៌ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសម្ពើនៅសម្បត្តិនោះស្រាប់ផងបារាំងបានរៀបរាប់វិធានការដទៃមួយចំនួនទៀតដើម្បីទប់ស្កាត់បាតុភូតអវិជ្ជមាននៃការិយាធិបតេយ្យបែបខ្មែរនិយមនេះនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ19រួចដល់7បារាំងបានរៀបចំច្បាប់ស្ដីអំពីមន្ត្រីរាជការដាក់ថ្វាយព្រះបាទស៊ីសុវត្ថិឡាយប្រហោះលេខារួចហើយនៅថ្ងៃទី23ខែវិច្ឆិកានៃឆ្នាំដដែល លោកអគ្គទេសាភិបាលបារាំងអាល់បេលហ្សារ៉ូបានអនុម័តដាក់ចេញឲ្យអនុវត្តជាចុងក្រោយក្រឹតច្បាប់ថ្មីៗមួយចំនួនទៀតក៏បានដាក់ចេញឲ្យប្រើប្រាស់ដើម្បីកែប្រព័ន្ធគ្រប់គ្រងរដ្ឋបានឲ្យមានប្រសិទ្ធភាពជាងមុនក្រឹតមួយដែលបានដាក់ចេញឲ្យអនុវត្តនៅឆ្នាំ19រួចដល់7នោះដែរបានបែងចែកអំណាចរដ្ឋបាលឲ្យដាក់ចេញពីអំណាចតុលាការក្នុងគោលបំណងបង្កើតឡើងនៅប្រព័ន្ធតុលាការឯករាជ្យមួយនៅប្រទេសកម្ពុជាលោកបូ
ដែលកើតមានយ៉ាងច្រើនលើសលប់ក្នុងដំណើរការកាត់ក្តីរបស់តុលាការខ្មែរនៅគ្រប់ដំណាក់ថ្នាក់វិធានការមួយទៀតដែលបារាំងបានយកចិត្តទុកដាក់យ៉ាងខ្លាំងដែរនោះគឺការកែលម្អអ្នកមានភារកិច្ចប្រមូលពន្ធដែលខ្លះបានចូលធ្វើការដោយមិនឆ្លងកាត់ការប្រឡងប្រជែងនិងការបណ្ដុះបណ្ដាលច្បាប់ទម្លាប់ត្រឹមត្រូវហើយរស់នៅធ្វើការនិងចិញ្ចឹមជីវិតបានដោយសារតែការគ្រប់គ្រងពន្ធដែលខ្លួនប្រមូលពីប្រជារាស្ត្រតែប៉ុណ្ណោះ អំណាចតទៅមន្ត្រីពន្ធដារទាំងអស់ត្រូវឆ្លងកាត់ការប្រឡងចូលធ្វើការងារនិងត្រូវឆ្លងកាត់ការបណ្ដុះបណ្ដាលសិនមុននឹងអនុញ្ញាតឲ្យទៅបំពេញមុខការចំពោះការជ្រើសរើសមន្ត្រីរាជការនៅតាមតំបន់ថ្នាក់ផ្សេងៗទៀតក៏ត្រូវរឹតត្បិតជាងមុនដែរក្នុងគោលបំណងលើកកម្ពស់កម្រិតបញ្ញវន្តខ្មែរក្រៅពីទទួលស្គាល់សញ្ញាបត្រចេញពីសាលាក្រមការឬសាលារដ្ឋបាលដែលបារាំងបង្កើតឡើងដោយខ្លួនឯងនៅឆ្នាំ 1949 បារាំងក៏បានទទួលស្គាល់សញ្ញាបត្រចេញពីសាលាលីសេនិងសាលាជាន់ខ្ពស់ដទៃទៀតដែរមន្ត្រីរាជការដែលទើបប្រឡងជាប់ចូលធ្វើការថ្មីត្រូវចាត់ទុកថាជាបុគ្គលិកបណ្ដោះអាសន្នមួយរយៈសិនមុននឹងដាក់បញ្ចូលឲ្យទៅជាបុគ្គលិកក្របខ័ណ្ឌអចិន្ត្រៃយ៍ប្រាក់បំណាច់របស់មន្ត្រីរាជការក៏បានត្រូវគេដំឡើងឲ្យបានសមស្របតាមកម្រិតរស់នៅជាក់ស្ដែងដើម្បីកាត់បន្ថយអំពើពុករលួយដែលបង្កឡើងដោយសារប្រាក់បៀវត្សរ៍មិនគ
បះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ1916ប្រឆាំងនឹងការគៀបសង្កត់របស់រដ្ឋការបារាំងនៅប្រទេសកម្ពុជាកើតឡើងទន្ទឹមគ្នានឹងចលនាបះបោររបស់ប្រជាជាតិជិតខាងខ្មែរពីរទៀតគឺវៀតណាមនិងឡាវដែលស្ថិតនៅក្រោមអាណានិគមនិយមបារាំងដោយកម្ពុជាដែរអ្នកវិភាគនយោបាយមួយចំនួនបានធ្វើការវាយតម្លៃថាគឺព្រឹត្តិការណ៍បះបោរប្រឆាំងនឹងបារាំងឆ្នាំ1916នេះ នៅឆ្នាំ1936ដំបូងឡើយបក្សកុម្មុយនីស្តឥណ្ឌូចិននេះបង្កើតឡើងក្នុងគោលបំណងដឹកនាំការតស៊ូរបស់ប្រជាជាតិទាំងបីគឺកម្ពុជាវៀតណាមនិងឡាវដើម្បីប្រឆាំងនឹងអាណានិគមនិយមបារាំងទាមទារឯករាជ្យភាពនៃប្រទេសនីមួយៗក៏ប៉ុន្តែបន្តិចម្ដងបន្តិចម្ដងបក្សកុម្មុយនីស្តឥណ្ឌូចិននេះបានខ្លាយទៅជាអង្គការចាត់តាំងផ្ដាច់ការដោយឡែកៗនៃប្រទេសនីមួយៗនៅឥណ្ឌូចិន ហើយបានបង្កគ្រោះមហន្តរាយដ៏ធំធេងសម្រាប់ប្រជាជាតិនៃតំបន់នេះទៅវិញជាពិសេសសម្រាប់ប្រទេសកម្ពុជាតែម្ដងរដ្ឋការអាណានិគមបារាំងនៅឥណ្ឌូចិនទន្ទឹមគ្នានឹងចាត់វិធានការបង្ក្រាបចលនាបះបោរទៅតាមសភាពការជាក់ស្ដែងនៃប្រទេសនីមួយៗក៏បានទទួលអារម្មណ៍ដឹងថាចលនាជាតិនិយមនៅឥណ្ឌូចិនបានចាប់ផ្ដើមកម្រើកឡើងហើយដែលបានធ្វើឲ្យបារាំងមានការសង្ស័យទៅលើជនមួយចំនួនដែលបារាំងយល់ថាជាអ្នកដឹកនាំចលនាទាំងនោះ ជនដែលបារាំងសង្ស័យច្រើនជាងគេក្នុងចំណោមជាតិខ្មែរគឺព្រះអង្គម្ចាស់យុគន្ធរដែលជាព្រះរាជបុត្រារបស់ព្រះបាទនរោត្តមនិងត្រូវជាក្មួយរបស់ព្រះបាទស៊ីសុវត្ថិព្រះបាទយុគន្ធរទ្រង់បានភៀសព្រះកាយទៅរស់នៅក្រុងបាងកកតាំងពីឆ្នាំ1906ពីម្លេះក្រោយពេលដែលព្រះអង្គយាងទៅតវ៉ាដល់រដ្ឋាភិបាលបារាំងកាលពីឆ្នាំ1906នោះមហេសីរបស់ព្រះអង្គព្រះនាមម្ចាស់ក្សត្រីមាលិកាមិនបានយាងទៅរស់នៅប្រទេសថៃជាមួយព្រះអង្គទ
ហើយក៏ត្រូវបារាំងចោទថាបានរួមគំនិតជាមួយព្រះអង្គម្ចាស់មូយូរ៉ាដែលជាបុត្រាមួយអង្គទៀតរបស់ព្រះបាទនរោត្តមក្នុងការធ្វើសកម្មភាពប្រឆាំងនឹងបារាំងបារាំងក៏មានការសង្ស័យនឹងប្រួយបារម្ភថាជនភៀសខ្លួនផ្នែកនយោបាយពីឥណ្ឌូចិនដែលនាំគ្នាទៅរស់នៅប្រទេសថៃបានធ្វើសហប្រតិបត្តិការរួមគ្នាប្រឆាំងនឹងបារាំងដោយមានចំនួនពីប្រទេសអាល្លឺម៉ង់ផងការសង្ស័យរបស់បារាំងទាំងនេះធ្វើឡើងដោយផ្អែកទៅលើហេតុការណ៍មួ
ឆ្នាំ1911រយដល់5ព្រះអង្គម្ចាស់គឿងដេដែលជាក្សត្រាវៀតណាមនិងជាអ្នកដឹកនាំចលនាប្រឆាំងនឹងបារាំងម្នាក់ដែរនោះបានយាងទៅទស្សនកិច្ចនៅប្រទេសអាល្លឺម៉ង់ដើម្បីទៅសុំជំនួយអាល្លឺម៉ង់ឲ្យជួយចលនាជាតិនិយមវៀតណាមបារាំងបានសង្ស័យថាព្រះអង្គម្ចាស់គឿងដេនិងព្រះអង្គម្ចាស់យុគន្ធធ្លាប់បានជួបប្រជុំគ្នាជាញឹកញាប់ក្នុងក្រុងបាងកកប្រទេសថៃផងដែរ ទោះបីជាចលនាបះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ1916មានខ្សែរយៈចាត់តាំងពីចលនាអ្នកតស៊ូក្នុងនឹងក្រៅប្រទេសឬមិនមានក៏ដោយចុះមានភស្តុតាងជាច្រើនបង្ហាញថាចលនាប្រឆាំងនឹងបារាំងនៅប្រទេសកម្ពុជាបានឆ្លៀតកេងយកចំណេញផ្នែកនយោបាយពីសភាពការណ៍នោះព្រះអង្គម្ចាស់មយូរ៉ានិងព្រះអង្គម្ចាស់សត្រីមាលីកាបានត្រូវគេសង្ស័យថាជាប់ទាក់ទិនទៅនឹងការងើបបះបោររបស់ប្រជាកសិករខ្មែរប្រឆាំងនឹងបារាំងនោះ នៅចុងឆ្នាំ1914មានខិត្តប័ណ្ណជាច្រើនប្រឆាំងនឹងរបបបារាំងស៊ីសុវត្ថត្រូវគេលួចបាចនិងបិទតាមជញ្ជាំងអាគារនានាខិត្តប័ណ្ណពីរក្នុងចំណោមខិត្តប័ណ្ណទាំងឡាយដែលគេបានផ្សព្វផ្សាយនាដំណាក់កាលនោះត្រូវបានបារាំងបកប្រែហើយរក្សាទុកដល់សព្វថ្ងៃបានបង្ហាញឲ្យឃើញនៅនានាការប្រឆាំងនឹងបារាំងប្រឆាំងនឹងព្រះបាទស៊ីសុវត្ថហើយគ្រប់គ្រងព្រះបាទនរោត្តមប៉ូលីសបារាំងបានសង្ស័យថាខិត្តប័ណ្ណប្រឆាំងនឹងរដ
ទោះបីជានៅក្រោមខិត្តប័ណ្ណទាំងនោះមានចុះថាធ្វើឡើងដោយគណៈកម្មាធិការខ្មែរមួយក្រុមក៏ដោយនៅក្នុងខិត្តប័ណ្ណមួយចុះហត្ថលេខាដោយតំណាងគណៈកម្មាធិការម្នាក់ឈ្មោះឈុំដែលបានផ្ញើជូនសភាបារាំងនៅឆ្នាំ1912ដោយដបទីបានរៀបរាប់អំពីទុកវេទនារបស់ប្រជារាស្ត្រខ្មែរក្រោមការគ្រប់គ្រងរបស់ព្រះបាទស៊ីសុវត្ថិហើយបានស្នើឲ្យទម្លាក់ព្រះបាទស៊ីសុវត្ថិពីរាជបល្ល័ង្កនិងឲ្យជ្រើសរើសក្សត្រាអង្គណាម្
ដែលបារាំងមិនបានប្រគល់រាជសម្បត្តិថ្វាយក្រោយពេលដែលព្រះបាទនរោត្តមចូលទីវង្គត់នោះហើយជាអ្នកនៅពីក្រោយការរៀបចំខិតប័ណ្ណនិងការបោះបាវប្រឆាំងនឹងបារាំងនោះនៅទីបំផុតទាំងព្រះអង្គម្ចាស់មយូរានិងព្រះអង្គម្ចាស់សត្រីមាលិកាត្រូវគេចាត់ប្រកាន់ជាផ្លូវការថាបានរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាល នៅថ្ងៃទី 29 ខែមេសាឆ្នាំ 1916 លោកចង់កូម៉ៃអ្នកអភិរក្សប្រាសាទអង្គរបានត្រូវគេលួចសម្លាប់ក្នុងគ្រាដែលលោកធ្វើដំណើរតាមរថយន្តទៅបើកប្រាក់ខែឲ្យកម្មករនៅក្នុងបរិវេណប្រាសាទអង្គរធំការស្ទាក់ប្លន់សម្លាប់លោកកូម៉ៃនេះធ្វើឡើងនៅចម្ងាយប្រមាណ 2 គីឡូម៉ែត្រពីការដ្ឋានជួសជុលប្រាសាទដែលលោកកូម៉ៃកំពុងបើករថយន្តឆ្ពោះតម្រង់ទៅនោះ ពេលនោះក្រុមចៅប្លន់ដែលមានគ្នាទាំងអស់ 6 នាក់បានចេញមកស្ទាក់បាញ់រថយន្តលោកកូម៉ៃលោកចង់កូម៉ៃត្រូវគេរាយការណ៍ថាជាមនុស្សឆាប់ឆេវឆាវគាត់បញ្ឈប់រថយន្តភ្លាមមួយរំពេចហើយប្រយុទ្ធតតាំងជាមួយនឹងពួកចៅប្លន់កូម៉ៃត្រូវពួកចៅប្លន់បាញ់ចំក្បាលនិងចំពោះហើយក៏បានស្លាប់បាត់បង់ជីវិតមួយថ្ងៃបន្ទាប់ពីព្រឹត្តិការណ៍ស្ទាក់បាញ់ប្លន់នោះទៅអ្នកបម្រើជនជាតិវៀតណាមម្នាក់របស់លោកកូម៉ៃត្រូវបានគេរកឃើញថាមានទោសដោយបានឃុបឃិតជាមួយនឹង
ក្នុងការរៀបចំផែនការប្លន់លោកកូម៉ៃនេះគោលបំណងតែមួយគត់នៃគិតកម្មទៅលើលោកកូម៉ៃនេះគឺការស្ទាក់ប្លន់យកប្រាក់ចំនួន 600 រយទីយ៉ាសដែលលោកកូម៉ៃស្ពាយជាប់នឹងខ្លួនបំរងយកទៅបើកប្រាក់ខែឲ្យកម្មករអភិរក្សរបស់លោកសូម្បីតែលោកស៊ីលវេសទេសាភិបាលបារាំងប្រចាំខេត្តបាត់ដំបងក៏បានទទួលស្គាល់ដែរថាអក្រិតកម្មនេះមិនតាក់ទងទៅនឹងសកម្មភាពបះបោរប្រឆាំងនឹងបារាំងទេ តែជាករណីប្លន់យកប្រាក់សុទ្ធសាធទោះបីជាមានភ័ស្តុតាងបញ្ជាក់ច្បាស់ពីគោលដៅនៃគិតកម្មទៅលើលោកកូម៉ៃយ៉ាងណាក៏ដោយក៏បារាំងនៅតែសង្កត់កប្រជារាស្រ្មែដែលរស់នៅម្ដុំតំបន់កើតហេតុនោះដែរប្រជារាស្រ្មែដែលរស់នៅភូមិបាក់ខែងនិងភូមិមុខនេះជាដើមត្រូវបារាំងចោទថាបានឃុបឃិតជាមួយពួកចោរប្លន់ហើយត្រូវបានគេជន់លៀសឲ្យទៅរស់នៅតំបន់ថ្មីក្រោមការតាមដានយ៉ាងល្អិតល្អន់ពីក្រមកងយោធាផង ក្រៅពីនេះបារាំងក៏បានគម្រាមកំហែងដល់មន្ត្រីធ្វើការនៅសាលាខេត្តសៀមរាបដែរលោកអង្គញាសួនដែលជាអភិបាលខេត្តជាដើមបានត្រូវបារាំងដាក់វិធានការរដ្ឋបាលយ៉ាងដំណំទៅលើដោយចោទថាលោកខកខានមិនបានចាប់ខ្លួនឃាតករចំណែកលោកទេសាភិបាលបារាំងប្រចាំខេត្តបាត់ដំបងធ្វើត្បិតតែលោកទទួលស្គាល់ថាករណីឃាតកម្មទៅលើលោកកូម៉ៃមិនជាប់ទាក់ទងទៅនឹងការងើបបះបោរប្រឆាំងនឹងបារាំងក៏ដោយ ក៏លោកបានលើកទឹកចិត្តឲ្យអាជ្ញាធរបារាំងចាត់វិធានការយ៉ាងតឹងរ៉ឹងប្រឆាំងនឹងអ្នកភូមិអ្នកស្រុកខ្មែរដែរលោកថាវិធានការសង្កត់កលរាស្រ្មែស្រដៀងគ្នានេះដែលលោកធ្លាប់បានយកទៅអនុវត្តនៅខេត្តរបស់លោកប្រឆាំងនឹងការបះបោរនៅឆ្នាំ1907មួយប៉ុន្តែបានលទ្ធផលល្អណាស់លោកបានអះអាងទៀតថាការជន់លៀសអ្នកស្រុកអ្នកភូមិឲ្យទៅនៅតំបន់ថ្មី ក៏ជាមេរៀនដ៏ល្អមួយសម្រាប់អ្នកភូមិដទៃទៀតឲ្យប្រយ័ត្នខ្លួនដែរការចាត់វិធានការដ៏ជ្រុលហួសហេតុរបស់បារាំងទៅលើប្រជារាស្រ្មែនេះគឺផ្ទុយទៅនឹងស្ថានភាពពិតរបស់ប្រជារាស្រ្មែដែលមានការងើបតស៊ូបះបោរប្រឆាំងនឹងបារាំងយ៉ាងតិចតួចជាទីបំផុត បើប្រៀបធៀបទៅនឹងប្រជាជាតិជិតខាងពីរទៀតដែលត្រូវបារាំងជិះជាន់ដូចគ្នាថ្វីត្បិតតែភាពហិង្សាដែលបង្កឡើងដោយប្រជារាស្រ្មែប្រឆាំងនឹងបារាំងកើតឡើងយ៉ាងតិចតួចនៅប្រទេសកម្ពុជាក្តីរាល់ពេលដែលព្រឹត្តិការណ៍នេះកើតឡើងបារាំងបានមានប្រតិកម្មតបតប្រឆាំងនឹងប្រជារាស្រ្មែវិញដោយគ្មានអាណិតអាសូរបន្តិចបន្តួចឡើយទោះបីជាមានមនុស្សប្រមាណតែ 600 ឬ 700 នាក់ប៉ុណ្ណោះដែលបានចាក់ទិនទៅនឹងឃាតកម្មទៅលើលោកកូម៉ៃ តែប្រជារាស្រ្មែរហូតដល់ទៅ60នាក់ត្រូវទទួលទណ្ឌកម្មពីបារាំងក្នុងនោះ5នាក់ត្រូវទទួលទោសប្រហារជីវិតដល់7នាក់ត្រូវគេកាត់ទោសឲ្យធ្វើការងារពលកម្មកម្រិតធ្ងន់អស់មួយជីវិតដល់1នាក់ត្រូវជាប់ពន្ធនាគារ20ឆ្នាំដល់នាក់ទៀតជាប់10ឆ្នាំពីរនាក់ត្រូវជាប់5ឆ្នាំនិង15នាក់ទៀតជាប់2ឆ្នាំអ្នក15នាក់ចុងក្រោយនេះត្រូវជាប់ពន្ធនាគារ2ឆ្នាំដោយគ្រាន់តែបាននិយាយជាមួយក្រុមចោរប្លន់ ពេលដែលក្រុមនោះដើរកាត់ភូមិរបស់ពួកគាត់តែប៉ុណ្ណោះការគ្រប់គ្រងបែបផ្តាច់ការនិយមនិងការផ្តន្ទាទោសហួសកម្រិតរបស់បារាំងនេះបានបង្ហាញឲ្យឃើញច្បាស់អំពីការភ័យខ្លាចនិងភាពមិនទុកចិត្តខ្លួនឯងរបស់អាជ្ញាធរបារាំងនៅពេលដែលបារាំងដាក់អាណានិគមមកលើប្រទេសកម្ពុជានាដំណាក់កាលនោះ នយោបាយរបស់បារាំងក្នុងការទប់ទល់នឹងការបះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ 1916 ដោយសុខចិត្តធ្វើសម្បទានខ្លះនិងដោយវិធីបង្ក្រាបនិងធ្វើទណ្ឌកម្មដល់អ្នកទាំងឡាយណាដែលបារាំងចោទថាជាអ្នកដឹកនាំចលនាបះបោរនោះបានទទួលជោគជ័យយ៉ាងធំធេងល្បិចកលបែបនេះត្រូវបារាំងប្រើប្រាស់ជាញឹកញយនៅប្រទេសកម្ពុជារាល់ពេលដែលបារាំងដឹងថាការប្រើកម្លាំងបាយតែមួយមុខ មិនអាចអនុញ្ញាតឲ្យបារាំងសម្រេចជោគជ័យបានថ្វីត្បិតតែប្រជាកសិករខ្មែរនៅតែមិនមានការពេញចិត្តចំពោះការបងពុនអកលច្រើនហួសកម្រិតនិងការកេនឲ្យធ្វើជាគូលីក៏ដោយ
ក៏តាំងពីមានការបង្ក្រាបរបស់បារាំងនៅឆ្នាំ1906ការងើបបះបោប្រឆាំងនឹងបារាំងដែលមានទ្រង់ទ្រាយធំដូចជាការបះបោនៅឆ្នាំ1906នោះមិនដែលកើតឡើងមានទៀតទេនៅក្នុងប្រទេសកម្ពុជារដ្ឋការអាណានិគមបារាំងក៏បានធូរទ្រង់សម្បំណាស់ចំពោះភាពបាក់ស្បាតរបស់ប្រជារាស្ត្រខ្មែរនេះលោកបូដួនដែលជាទេសាភិបាលជាន់ខ្ពស់ឬជារេស៊ីដង់ស៊ុបេរីយ៉ឺរបស់បារាំង ប្រចាំនៅប្រទេសកម្ពុជានាដំណាក់កាលនោះបានធ្វើរបាយការណ៍អំពីសភាពការណ៍នៅប្រទេសកម្ពុជាក្រោយព្រឹត្តិការណ៍ឆ្នាំ1906ទៅជាវ៉ៃនីរបស់ខ្លួនដោយបានរៀបរាប់ថាប្រជារាស្ត្រខ្មែរហាក់ដូចជាស្លាប់ស្ដុះស្ដឹងបាត់ទៅហើយចំពោះពាក្យញុះញង់ពីមជ្ឈដ្ឋានខាងក្រៅហើយក៏ប្រហែលជាមិនអាចនឹងងើបឡើងបះបោដោយការអំពាវនាវញុះញង់របស់អ្នកដឹកនាំចលនាបះបោនៅក្នុងស្រុកបានទេ លោកទេសាភិបាលជាន់ខ្ពស់រូបនេះក៏បានធ្វើការកត់សម្គាល់ផងដែរថាលោកមិនដែលឃើញមានសញ្ញាអ្វីមួយបញ្ជាក់ថាប្រជារាស្ត្រខ្មែរមិនពេញចិត្តនឹងការកែនអោយទៅធ្វើជាគូលីកំណែនទេលោកថាការកសាងផ្លូវថ្នល់គមនាគមន៍នានានៅក្នុងប្រទេសកម្ពុជាកំពុងតែត្រូវបានអនុវត្តដោយពេញទំហឹងទោះជាយ៉ាងណាក៏ដោយអាជ្ញាធរបារាំងនៅតែបន្តការត្រួតពិនិត្យតាមដានសកម្មភាពប្រជារាស្ត្រខ្មែរយ៉ាងល្អិតល្អន់ នៅឆ្នាំ1906លោកអាល់បែសារ៉ូដែលជាអគ្គទេសាភិបាលបារាំងប្រចាំដែនដីឥណ្ឌូចិនបានមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាហើយបន្ទាប់ពីទស្សនកិច្ចនោះអ្នកទូតខ្មែរដ៏មានចំនួនច្រើនហួសចំណុះដែលគេឃុំឃាំងនៅក្នុងពន្ធនាគារក្រុងភ្នំពេញត្រូវគេផ្ទេរឲ្យទៅនៅគុកមួយទៀតតាំងនៅកោះត្រឡាចវិញ បណ្ឌិតសាស្ត្រាចារ្យដេវីតឆានលើបានកត់សម្គាល់ថាព្រឹត្តិការណ៍បះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ1906នោះមិនបានជះឥទ្ធិពលអ្វីជាដុំកំភួនដល់ការត្រួតត្រារបស់បារាំងនៅកម្ពុជាទេត្បិតប្រជាកសិករខ្មែរមិនបានងើបបះបោប្រឆាំងនឹងបារាំងផ្ទាល់ឡើយពួកគេងើបឡើងតវ៉ាតែជាមួយព្រះមហាក្សត្រខ្មែររីឯនៅតាមមូលដ្ឋានទៀតសោត ប្រជារាស្ត្រខ្មែរមានការប៉ះទង្គិចតែជាមួយនឹងមន្ត្រីខ្មែរគ្នាឯងតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយអ្វីដែលមិនធម្មតាជុំវិញព្រឹត្តិការណ៍បះបោឆ្នាំ1906ដែលធ្វើឲ្យបារាំងមានការភ្ញាក់ផ្អើលនោះគឺសន្ទុះនឹងការចាត់តាំងដឹកនាំឲ្យមានចលនាបះបោនេះដែលផុសចេញពីប្រជាកសិករខ្មែរផ្ទាល់តែម្ដងជាងនេះទៅទៀតចលនាបះបោរបស់ប្រជារាស្ត្រខ្មែរនាដំណាក់កាលនោះ ស្របគ្នាទៅនឹងចលនាបះបោប្រឆាំងនឹងបារាំងនៅប្រទេសពីរទៀតនៅក្នុងតំបន់ឥណ្ឌូចិននេះបារាំងបានប៉ាន់ស្មានថាចលនាបះបោទាំងនេះអាចមានទំនាក់ទំនងនឹងគ្នាថែមទៀតផងថ្វីត្បិតតែស្ថានភាពក្រោយព្រឹត្តិការណ៍បះបោឆ្នាំ1906បានស្ងប់ទៅមែននៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែចរន្តបះបោរបស់ប្រជាកសិករនិងពលករនៅឯប្រទេសដទៃទៀត កំពុងតែមានសភាពកក្រឹកកក្រែងនិងដណ្ដើមបានជ័យជំនះដ៏ធំធេងនៅឯប្រទេសរុស្ស៊ីនៅខែតុលាឆ្នាំ1906កសិករនិងពលករប្រទេសនេះបានងើបឡើងធ្វើបដិវត្តវាយរំលំរបបសក្តិភូមិបានដោយជោគជ័យក្រោមការដឹកនាំរបស់លោកវ្លាឌីមៀអ៊ីលីឈលេនីនបន្ទាប់មកគេក៏បានបង្កើតរដ្ឋមួយដែលគេចាត់ទុកថាជារដ្ឋរបស់វណ្ណៈអធុន គឺវណ្ណៈកសិករនិងកម្មករបដិវត្តខែតុលាឆ្នាំ1906នៅប្រទេសរុស្ស៊ីនេះបានក្លាយទៅជាប្រទីបបំភ្លឺផ្លូវមួយរបស់មេចលនាដឹកនាំការបះបោទាំងឡាយនៅឥណ្ឌូចិនមានការបង្កើតបកគុម្មុយនីសឥណ្ឌូចិននៅក្នុងឆ្នាំ1906ជាដើមក្នុងសេចក្តីថ្លែងការណ៍អំពីកម្មវិធីរបស់បកគុម្មុយនីសឥណ្ឌូចិននេះគេបានបញ្ជាក់នៅគោលដៅនានាដែលចំណុចខ្លះ ស្រដៀងគ្នាទៅនឹងការធ្វើបដិវត្តខែតុលានៅក្នុងប្រទេសរុស្ស៊ីដែរដូចជាការវាយរំលំរបបផ្ដាច់ការចក្រពត្តិការបំបត្តិរបបសក្តិភូមិការរំដោះកសិករនិងកម្មករនិងការដណ្ដើមយកអំណាចដោយវណ្ណៈអធុនជាដើមរហូតមកដល់ពេលដែលពួកកុម្មុយនីសទទួលបានអំណាចគ្រប់គ្រងប្រទេសពេញដៃនៅកម្ពុជានាទសវត្សរ៍ឆ្នាំ1880នេះទៅហើយក៏ពួកគេនៅតែនឹកគុណដល់បដិវត្តខែតុលានោះ ថាបានធ្វើឲ្យជំនឿជាតិខេមរាចាំមិនភ្លេចហើយបានបើកសក្តារាជថ្មីដ៏ថ្លាថ្លៃល្អប្រណិតសម្រាប់ពួកគេថែមទៀតផង
Luk badeh chul bamrai chi muntrei roboh ananikum barang nui chnam wipuan pramburoi prampi, hai nui chnam wipuan pramburoi prambai, kuat terban rothapi ba barang bencun mokan kangi nui dan daiko sangsin. Nui chnam wipuan pramburoi mepaibai, luk badeh ban tutu domnai chi tesapi ba sedaiti pracham khait preveng. Tuh min domnai chi tesapi ba got daui, luk badeh min thanantara sak trem tai chi muntrei thanak leik bai, គឺទៀបជាងសាក់របស់ទេសាភិបាលដតីទៀតដល់ទៅទីថ្នាក់លោកបាទនេះបានឆក់យកឱកាសពីការកាន់កាប់ដំណែងជាទេសាភិបាលស្ដីទីប្រចាំខេត្តព្រៃវែងនេះក្នុងការជំរុញដណ្ដើមយកបុណ្យស័ក្តិខ្ពស់ឲ្យដូចជាទេសាភិបាលបារាំងដតីទៀតដែរវិធីមួយដែលលោកបាទដែរអនុវត្តក្នុងការចង់ឡើងបុណ្យស័ក្តិនេះគឺការខិតខំប្រមូលពុនដារឲ្យបានច្រើនដើម្បីផ្គត់ផ្គង់រដ្ឋការអាណានិគមបារាំងអញ្ញាធិបតេយ្យបារាំងនាសម័យនោះ ដំណើរនឹងរឹតបន្តឹងការយកពុនអកលើគ្រប់ផលិតផលនិងគ្រប់សកម្មភាពទាំងអស់លោក David Chandler សរសេរថាពុនអភៀនស្រាសនិងអំបិលត្រូវគេប្រមូលយកទៅបញ្ចូលក្នុងថវិការបស់ ឥណ្ឌូចិនទាំងមូល បារាំងក៏បង្ខំឲ្យប្រជារាស្ត្របង់ថ្លៃក្នុងមុខរបររកស៊ីនេសាទក្នុងការលក់ទំនិញផ្សេងៗនិងបង់ថ្លៃការជាដើម នៅសល់ពុនមួយ ប្រភេទទៀតដែលបារាំងយកច្រើនមែនទែននៅគ្រប់ទីកន្លែងនៃប្រទេសកម្ពុជា គឺពុនស្រូវចំណែកលោកដឹកគៀមដែលជាអ្នកនិពន្ធសិភៅប្រឡោមលោករឿងភូមិដេរឆានបានសរសេរថាបារាំងមិនគ្រាន់តែដំឡើងពុនទេគឺថែមទាំងបង្កើតពុនថ្មីដតីទៀតដូចជាគេយកពុនលើរទេះគោជាដើមនៅមុនឆ្នាំ 1520ព្រះរាជាចាត់តាំងតំណាងរបស់ព្រះអង្គដែលគេហៅថាអុកញ៉ាលួងពីរាជធានីភ្នំពេញឲ្យចុះទៅប្រមូលពុនស្រូវនេះនៅតាមមូលដ្ឋាន ប្រជាកសិករត្រូវបង់ពុនស្រូវនេះជាប្រាក់ស្មើនឹង10%នៃទិន្នផលស្រូវដែលគេធ្វើបានក្នុងមួយឆ្នាំមួយឆ្នាំតែរយៈកាលក្រោយឆ្នាំ1620រដ្ឋការបារាំងបានផ្លាស់ប្តូរប្រព័ន្ធប្រមូលពុនស្រូវនេះវិញដោយប្រគល់ភារកិច្ចទៅឲ្យអាជ្ញាធរមូលដ្ឋានជាអ្នកទទួលខុសត្រូវវិញមិនចាំបាច់បញ្ជូនពួកអង្គការលួងពីភ្នំពេញទៅខេត្តនានាដោយមុនទៀតទេប្រព័ន្ធយកពុនថ្មីដោយអាជ្ញាធរមូលដ្ឋាននេះ ធ្វើតបិតតែបានកាត់បន្ថយបាត់បាត់ការិយាល័យធិបតីបានខ្លះក៏ដោយតែក៏បានធ្វើឲ្យប្រាក់ចំណូលពីការបងពុននេះបានថយចុះការបងពុននៃខេត្តព្រៃវែងក្រោមការគ្រប់គ្រងបណ្ដោះអាសន្នរបស់លោកលាវីបាដេសក៏បានថយចុះដែរពុនស្រូវនៅខេត្តព្រៃវែងទាំងមូលនៅឆ្នាំ 1823ប្រមូលបានតែចំនួន100,000រៀលតែប៉ុណ្ណោះឆ្លៀតឱកាសនេះ លោកបាដេសដែលបានព្យាយាមផ្គត់ផ្គង់យកមុខយកមាត់ជាមួយជាវាយនីរបស់ខ្លួនខិតខំប្រមូលពុនបានចំនួន 10,000 រៀលបន្ថែមទៀតនៅឆ្នាំ 1ស្នាដៃដលេចធ្លូរបស់លោកលាវីបាដេសពីខេត្តព្រៃវែងបានធ្វើឲ្យទេសាភិបាលបារាំងនៃខេត្តដតីទៀតមានការអាម៉ាស់មុខចំពោះជាវាយនីហើយក៏បានធ្វើឲ្យប្រជារាស្ត្រខ្មែររងទុក្ខវេទនាកាន់តែខ្លាំងឡើងថែមទៀតផង នៅខែវិច្ឆិកាឆ្នាំ1924បារាំងបានដាក់ចេញនូវច្បាប់យកពុនថ្មីមួយទៀតគឺពុនលើដីដែលមិនប្រកបរបរអាជីវកម្មនៅពេលដំណើរគ្នានោះដែរលោកលូវីបាដេសក៏បានត្រូវផ្លាស់ឲ្យទៅកាន់ការជាទេសាភិបាលប្រចាំខេត្តកំពង់ឆ្នាំងជាខេត្តមួយដែលបារាំងចាត់ទុកថាពិបាកប្រមូលពុនជាងគេនៅឆ្នាំ 1925នោះខេត្តកំពង់ឆ្នាំងមានតែ5ស្រុកទេហើយមានប្រជារាស្ត្ររស់នៅប្រមាណតែ 120,000នាក់តែប៉ុណ្ណោះ ឃុំក្រាំងលាវទីដែលលោកលាវីបាដេសត្រូវគេវាយសម្លាប់នោះស្ថិតនៅក្នុងស្រុករលាពីនៃខេត្តកំពង់ឆ្នាំងនេះឯងនៅដើមឆ្នាំ 1925 មានមន្ត្រីខ្មែរម្នាក់ដែលបារាំងបញ្ជូនឲ្យទៅប្រមូលពុននៅឃុំក្បែរៗឃុំក្រាំងលាវនោះត្រូវប្រជារាស្ត្រប្រមាណទី 50 ទៅ 60 នាក់ព្រួតគ្នាវាយឡើងទ្រាំខ្លួនម្ដងរួចទៅហើយនេះពេលនោះលោកលាវីបាដេសដែលជាទេសាភិបាលខេត្តកំពង់ឆ្នាំងថ្មី មិនបានយកទោះពីអ្វីដល់ប្រជារាស្ត្រទាំងនោះទេតែលោកបានបន្ទោសមន្ត្រីខ្មែរដែលត្រូវប្រជារាស្ត្រវាយទាត់ធាក់នោះថាមិនមានវិធីសាស្ត្រល្អក្នុងការទារពុនហើយប្រកាសរឹកមិនសមសួនជាមួយប្រជារាស្ត្រទៅវិញរបាយការណ៍មួយចំនួនបានឲ្យដឹងថាលោកនោះបានប្រាប់ទៅស្រីៗក្នុងភូមិថាបើគ្មានលុយសម្រាប់បង់ពុនទេគួរតែទៅធ្វើស្រីខូចទៅដើម្បីយកលុយបង្គ្រប់ពួកស្រីៗនៅក្នុងភូមិនោះខឹងជាខ្លាំង ហើយតបទៅវិញថាពួកខ្ញុំទៅធ្វើជាស្រីខូចគ្មាននរណាគេយកទេព្រោះពួកខ្ញុំអាក្រក់ទាល់តែប្រពន្ធលោកឯងដែលស្អាតមានមាសពេជ្រពាក់
hai miên tực ọp liệp phong, tớp bụa prof prof cho chật dược. Đào miên rương bạp ní, tớp luộc bạp đẹp mình dược tu phê nẹ sốc, hai bình tuốc mình trầy khmai nú, tha mình chê rộp biếp ca tu tử vinh, tớp nẹ sốc vì. Có phần tài viết sna rộ bọ luộc bạp đẹp luôn ánh, ạc rõ chiêng mình trầy khmai nú tử tiết, đào luộc mình trầm tài nẹ sốc vì ở trông luôn tế, tài viết tòa phải sạp tài mặt đón, nếu phê đẹp quạt tớ promo phun khuôn ánh nơi khôm krang liếu, នៅខែមេសាឆ្នាំ 1935 នោះ